Chúng ta dùng group nên chụp được số ở lưu sấy chỉ từ group bạn. Chúng mua ở cả EDC, chúng ta dùng tham nó cuốn chụp bu ở lưu nè đã thành tại chấp rõm nông control. Cam vị thi bắt đầu ra tiền lái để bọn cả EDC, bị xét cứ việc đặc biệt khai chia bộ mà đại cho năm này. Đối với sự xét khai là bao nhiêu cứ lục tay tập bộ thả đâm chơi oi bầm rong rứ, tay bầm đâm mình nút oi bầm rong chỉ đặc lẹ cái này. Niêm chia bộ mà đại cứ dương tay tập thả trong khơi, câu là bọc luôn, thông lá cứ kỳ khai để chịu buộc côn để chụp chơi để cho năm. Đối với cả này kia miền lưới, miền lán, miền villa, miền múc tầm này là ó, sụp hẹp một côn, nâng phep là bay là bàn chơi đàm. Ní cứ chụp hoa fly để kia miền, ca sa sa sai chơi nơi bị follow cái bàn bằng hai thả. ភាពជោគជ័យរបស់មនុស្សយើងមិនមែនកើតចេញពីប្រាជ្ញានៃភាពឆ្លាតវៃរបស់មនុស្សយើងទេប៉ុន្តែទីពិតគឺវាកើតចេញពីការគិតដ៏ត្រឹមត្រូវរបស់មនុស្សយើងមកវិញដូច្នេះក្នុងនាមយើងជាពុកម្ដាយការដែលយើងឃើញកូនរបស់យើងគេរៀនពូកែមានភាពឆ្លាតវៃនោះមិនមែនជារឿងដែលគ្រប់គ្រាន់ទេប៉ុន្តែលើពីនេះគឺយើងត្រូវបរៀនពូគេឲ្យគេចេះគិតឲ្យបានត្រឹមត្រូវវាទើបជារឿងដែលល្អប្រសើរតាមរយៈវគ្គបណ្ដុះបណ្ដាលរបៀបខ្លាយជាពុកម្ដាយដ៏ឆ្នើម ដែលដឹកនាំដោយលោកគ្រូ Christopher គឺខ្ញុំបាទសូមសន្យាថាបើសិនជាអស់លោកអ្នកជាយាមតាមដាននឹងយល់នឹងអនុវត្តឲ្យបានច្រើននោះគឺអស់លោកអ្នកប្រកាសជាខ្លាយទៅជាឪពុកម្ដាយដ៏ឆ្នើមជាមិនខានឪពុកម្ដាយដ៏ឆ្នើមគឺអាចធ្វើឲ្យកូនរបស់ខ្លួនខ្លាយទៅជា champion បាទសូមក្រុមជើញអស់លោកស្រីតាមដាននឹងទស្សនាវគ្គប្រដាល់ទាំងស្រុងដូចតទៅ Myself and Mr. Sreng and Mr. Bori over there and many of our team here belongs to HEDC. បាទចឹងគឺទាំងជម្រាបជូនបងប្អូនទាំងលោកគ្រូនិងខ្ញុំសៀវស្រេងហើយបូរីហើយនិងក្រុមការងាររបស់យើងដទៃទៀតគឺយើងជាសមាជិករបស់ HEDC Human Earth Development Center បាទអង្គការអភិវឌ្ឍមនុស្សផែនដី So our mission is to be leadership for the future. បាទចឹងគឺពេលសកម្មរបស់យើងគឺយើងនិយាយពីការកសាងភាពជានិរនាំសម្រាប់ថ្ងៃអនាគត Among small young children, among youth and among old people also. បាទចឹងគឺយើងនៅក្នុងស្ទាប់ជាយុវជនវ័យក្មេងសម្រាប់មនុស្សពេញវ័យហើយនិងសម្រាប់មនុស្សចាស់ផងដែរ So this particular training is conducted by HEDC and also by School for Future Leaders this បាទចឹងគឺកម្មវិធីលក្ខណៈដែលមានលក្ខណៈជាក់លាក់បែបនេះគឺត្រូវបានបង្កើតក៏ដូចជាត្រូវបានប្រដាល់ដោយអង្គការ HEDC ហើយក៏ត្រូវបានជាសាលារៀន Future Leader របស់យើងខ្ញុំផងដែរ I'm advisor to this one. I'm a principal to that one. បាទចឹងគឺសម្រាប់លោកគ្រូគឺលោកគ្រូជាទីប្រឹក្សារបស់អង្គការ ADC ហើយជានាយកសាលា Future Leader នេះ So the title is How to Become Super Mom and Super Dad. បាទចឹងគឺចំណងជើងវគ្គសិក្សានៅរយៈពេល2ថ្ងៃនេះគឺមានចំណងជើងថារបៀបដើម្បីធ្វើខ្លួនជាឪពុកម្ដាយដ៏ឆ្នើមដ៏ល្អ There are two lasting gifts we can give to our children. One is to nurture their root. The next one is to give them wing. បាទគេថាមានអំណោយ2ចុងក្រោយដែលក្នុងនាមជាឪពុកម្ដាយដែលយើងអាចផ្ដល់ឲ្យកូនរបស់យើងបានទី1គឺយើងផ្ដល់នៅឫសការអភិវឌ្ឍឫសគល់របស់កុមាររបស់កូនទី2គឺធ្វើឲ្យគេមានស្លាប Nurturing their root means developing their character. បាទអញ្ចឹងគឺការកសាងឫសដែលយើងចង់មានន័យគឺការកសាងចរិតលក្ខណៈរបស់កូន The character that not taught in many schools. បាទជាការកសាងចរិតលក្ខណៈដែលសាលារៀនជាច្រើនមិនបានធ្វើនោះ In school, if you intelligent, you can be number 1, number 2, number 3. បាទនៅក្នុងសាលារៀនបើសិនជាយើងឆ្លាតជាងគេគឺយើងអាចបានលេខ1លេខ2លេខ3ហើយ But research show us that those who become number 1, number 2, number 3 in school often fail in life. ប៉ុន្តែការសិក្សាស្រាវជ្រាវនៅលើពិភពលោកគេបានបង្ហាញថាភាគច្រើនកូនសិស្សដែលរៀននៅក្នុងថ្នាក់បានលេខ1លេខ2លេខ3ហ្នឹងគឺច្រើនតែដឹកនាំជីវិតពិតទៅគឺបរាជ័យទៅវិញ Because in life it's not enough to be intelligent. បាទពីព្រោះនៅក្នុងជីវិតពិតរបស់យើងមិនចាំបាច់តែយើងត្រូវតែឆ្លាតនោះទេ Supposing you are intelligent and we become a boss. បាទឧបមាថាយើងគឺជាបុគ្គលដែលឆ្លាតហើយថ្ងៃណាមួយយើងអាចក្លាយទៅជាប្រធានរបស់គេ And our staff are not cooperating with us.
bà hãy biết được bộ lực bao nhiêu con mình trong hạ phát bát cả lò cho môi dương thế then our intelligence is useless. bà biết được chưa khơi nhé bà nhà để dương miên là lò nó vì từ dương ấp bây giờ What we need is the ability to deal with people effectively. bản thấy ở với để dương từ cả với nước cứ chỉ là tập hiệp để dương ai đo sai vừa cả cho mình bà lò In life, in school, intelligent people get the exam correctly the first time. bản chân cứ nơi cái nông sản là riêng rồi có con sợ để chán nó cứ còn ai bà lò bà sát nơi đầm đại ca là bồn. However, in life, you never become successful the first time. Và bản thấy nơi cái nông chỉ vật bất dương mà này bàn chục trí nơi trong đầm bồn đi chỉ vật thì You don't get successful the second time either. Maybe the fifth, the sixth, and the seventh. và hai cơ dương mình bàn chục trí nơi cái nông sạc cam một hiệp đại dương bàn thưa chỉ lương thì pi rước có lương thì bảy rước có lương thì một môi cơ dương ai bàn này. That's why intelligent children often not very successful in life. Bản chân hay đại dươngสังเกตเคยทาขมิ้นได้ฉลาดพิจารณาคือกอดมันใส่จุกใจในของชีวิตเลย Because they think because they can successful in school, they can be successful in life. vàผู้เปกแล้วกอดเกิดทาเปแต่กอดจุกใจในของสลาเรียนให้กอดอายจุกใจในของชีวิตแต่บอกกอดได้ให้ The truth is, we need persistence in life. ปัจจัยเจษฎาในของชีวิตปัจจุบันนั้นทางดับใบจุกใจคือยังตระการอัดมดการชี้ยิ้มตัววิญ Ability to deal with people and persistence, that's the key to success. And we're not teaching this in school. ในของชีวิตปัจจุบันยังคือลัทธิพิบแต่ทั่วยังจุกใจแต่บ้านที่มุ้ยคือการลัทธิพิบแต่ยังไอ้ทั่วการจะมุมดูบ้านหล่อที่ปีคือการชี้ยิ้มตัวខ្លួនរបស់យើងដែលអានឹងដែលធ្វើយើងជោគជ័យប៉ុន្តែវាជាមេរៀនដែលយើងមិនមករៀនពីសាលារៀនមកទេ In many schools, if you are number 1, number 2, they give the reward. នៅក្នុងសាលារៀនជាច្រើនពេលបើសិនជាក្មេងបើសិនយើងជាក្មេងដែលរៀនបានលេខ1លេខ2លេខ3គឺគេឲ្យរង្វាន់យើង 50% discount. បាទអាចថាបង់ថ្លៃសាលាពាក់ 50% No, in this school, children who try hard, even though they are not number 1, number 2, but they try hard and they improve, I'll give them 50% discount. បាទប៉ុន្តែនៅសាលារៀនខាងយើងខ្ញុំនេះវិញគឺខុសពីគេត្រង់ថាក្មេងណាដែលគាត់មិនបានលេខ1លេខ2លេខ3ក៏ដោយឲ្យតែយើងឃើញក្មេងហ្នឹងគឺគាត់ខំយ៉ាងខ្លាំងនៅក្នុងការសិក្សាក៏យើងឲ្យគាត់ 50% ដែរ So we will reward hard work. We will reward persistence. អញ្ចឹងគឺយើងនឹងឲ្យតម្លៃទៅលើការខិតខំព្យាយាមរបស់មនុស្ស How about number 1, number 2, number 3? បាទតើជួបបុក្មេងដែលបានលេខ1លេខ2លេខ3វិញយ៉ាងម៉េចដែរ Yes, we will reward them. បាទជាការពិតក៏យើងត្រូវឲ្យរង្វាន់គាត់ដែរ We'll give them discount. បាទអញ្ចឹងយើង discount ឲ្យក្មេងដែលរៀនឆ្លាតនឹងដែរ But the parents, not the children. បាទប៉ុន្តែគឺជាយើងឲ្យរង្វាន់ទៅឪពុកម្ដាយមិនមែនឲ្យទៅកូនទេ Why? Because they're intelligent because of the parent, not because they hard work. បាទហេតុអីបានយើងទៅឲ្យឪពុកម្ដាយពីព្រោះក្មេងដែលឆ្លាតក្មេងដែលរៀនបានលេខ1លេខ2លេខ3អញ្ចឹងមិនពីច្រើនមិនមែនដោយសារគាត់ទេគឺដោយសារឪពុកម្ដាយអំណោយទានរបស់ឪពុកម្ដាយ For them, study is easy. ព្រោះសម្រាប់គាត់កាលណាគាត់ឆ្លាតហើយពីកំណើតគាត់មកហើយការសិក្សាហ្នឹងវាជារឿងដែលងាយស្រួលសម្រាប់គាត់ So the second thing is we have to give them wings. បាទអញ្ចឹងគឺចំណុចបន្ទាប់ហ្នឹងគឺយើងជួយឲ្យគាត់មាននៅស្លាប Many parents would like to keep their children, control their children. បើមានឪពុកម្ដាយជាច្រើនគឺយើងមានកូនយើងព្យាយាមត្រួតត្រាកូនយើងព្យាយាមឲ្យកូនមិនឲ្យកូនទៅណាទេ So the children never grow. អញ្ចឹងកាលណាយើងអនុញ្ញាតយើងមិនឲ្យកូនទៅណានោះគឺជាលទ្ធភាពមួយដែលធ្វើឲ្យកូនរបស់យើងមិនមានការលូតលាស់ល្អទេ Parents have to start letting. អញ្ចឹងឪពុកម្ដាយយើងត្រូវតែអនុញ្ញាតឲ្យកូនរបស់យើងនេះគឺចាប់ផ្ដើមចាក់ចេញពីយើង Parents who prevent children from hard work are not a good parent. បាទអញ្ចឹងគឺឪពុកម្ដាយដែលគាត់ព្យាយាមគេថាកាត់លទ្ធភាពពីកូនដែលកូនធ្វើការងារធ្ងន់ទៅមកឲ្យធ្វើទេនេះមិនមែនជាឪពុកម្ដាយដែលល្អទេ If a tree grow in the area where there is no strong wind. បាទបើសិនជាដើមឈើរុក្ខជាតិដែលវាដុះនៅក្នុងនៅតំបន់មួយដែលមិនមានខ្យល់បក់ខ្លាំង Next time the climate change comes, the wind is strong, they collapse. បាទអញ្ចឹងដល់ពេលទៅថ្ងៃណាមួយពេលដើមឈើនោះវាលូតលាស់មែនប៉ុន្តែដល់ពេលថ្ងៃណាមួយមានខ្យល់ព្យុះបក់ខ្លាំងមកហ្នឹងគឺដើមឈើនោះវាដួលរលំតែម្ដង Hard life never hurt anybody. បាទអញ្ចឹងបើសិនយើងមើលទៅលើជីវិតដែលមានការតស៊ូពិបាកហ្នឹងមិនដែលធ្វើឲ្យនរណាម្នាក់មានការឈឺចាប់នោះទេ So parents should not
make life too easy for the children. បើអញ្ចឹងក្នុងនាមជាឪពុកម្ដាយគឺយើងធ្វើម៉េចយើងកុំឲ្យកូននឹងមានជីវិតដែលងាយស្រួលខ្លាំងពេក A tree, they grow in the place where there is strong wind all the time. It will develop a strong root. បាទអញ្ចឹងគឺវាយើងឃើញថាដើមឈើដែលវាដុះនៅក្នុងតំបន់មួយដែលមានខ្យល់បក់យ៉ាងខ្លាំងជាបន្តបន្ទាប់ពេលនេះគឺដើមឈើនឹងគឺជាដើមឈើដែលមានឫសបុកទៅខាងក្រោមដីយ៉ាងរឹងមាំ So today we will talk about how to develop the nurturing the root. បាទអញ្ចឹងនៅថ្ងៃនេះអស់លោកស្រីគឺយើងនឹងពិភាក្សាអំពីរបៀបនៃការកសាងឫសគល់ឫសរបស់កូន Tomorrow we're talking about how we can give them weight. បាទហើយនៅថ្ងៃស្អែកគឺយើងនឹងនិយាយអំពីរបៀបដែលយើងអាចបណ្ដុះស្លាបទៅឲ្យពួកគាត់ So welcome to how to become supermom, superdad. បាទអញ្ចឹងគឺសូមជម្រាបសួរក៏ដូចជាសូមស្វាគមន៍ទៅដល់វគ្គសិក្សាដែលយើងហៅថារបៀបដើម្បីខ្លាយខ្លួនជាឪពុកម្ដាយដ៏ឆ្នើម I think most of you know me already. My name is Christopher Lee. បាទខ្ញុំគិតថាអស់លោកស្រីភាគច្រើនគឺស្គាល់ខ្ញុំហើយឈ្មោះរបស់ខ្ញុំគឺ Christopher Lee And this is Mr. Shushrey. បាទហើយខ្ញុំនឹងគឺសៀវស្រេងបាទ We are taping this thing, videoing this thing, maybe in the future. បាទអញ្ចឹងក្នុងរយៈពេល2ថ្ងៃនេះគឺសូមអនុញ្ញាតអស់លោកស្រីគឺយើងទៅគិតថានេះជាការយើងលេងជំនួយការដែលយើងគិតថាវាជាការជាសិក្ខាសាលាមកសិក្សានោះ This is not a training as such. បាទហើយនេះក៏យើងមិនហៅថាជាវគ្គបណ្ដុះបណ្ដាលអ្វីនោះដែរ Because every parent knows how to look after the children. បាទព្រោះយើងបានដឹងថាឪពុកម្ដាយគ្រប់រូបគឺយើងចេះដឹងអំពីរបៀបនៃការថែទាំកូនហើយ It is our instinct. បាទព្រោះតែពិតថាយើងដឹងថាវាជាសភាវៈកតិរបស់មនុស្សយើងដែលយើងចេះតែម្ដង Bird, dog, cat know how to look after their children. បាទអញ្ចឹងគឺដូចជាបក្សីឆ្កែឆ្មាក៏មានកូនកើតមកក៏ចេះថែទាំកូនដែរហ្នឹងគឺស្វ័យប្រវត្តិចឹងមក Should be able to do. បាទអញ្ចឹងគឺចុះមនុស្សយើងវិញអញ្ចឹងមនុស្សយើងក៏យើងមានលទ្ធភាពគ្រប់គ្រាន់ដែលយើងចេះថែទាំកូនរបស់យើងដែរ So this is not training, just a few guidelines we can discuss it. បាទអញ្ចឹងនេះមិនមែនជាវគ្គប្រដាល់ទេប៉ុន្តែវាជាកត្តាចង្អុលបង្ហាញមួយចំនួនដែលយើងអាចពិភាក្សាទាំងអស់គ្នា By the way, in our school, we don't have homework. បាទហើយ Our children homework. បាទម្យ៉ាងទៀតនៅក្នុងសាលារៀនរបស់ខាងយើងខ្ញុំនេះគឺយើងមិនដាក់កិច្ចការងារធ្វើនៅផ្ទះឲ្យក្មេងទេ Because children don't like homework. បាទព្រោះយើងនឹងថាក្មេងគ្រប់រូបមិនចូលចិត្តកិច្ចការនៅផ្ទះនោះទេ So the parents said, wait a minute, that could not be a good school that you don't get homework. បាទអញ្ចឹងឪពុកម្ដាយឮតែអញ្ចឹងគាត់ថាសាលាដែលមិនដាក់កិច្ចការងារផ្ទះឲ្យក្មេងហ្នឹងមិនល្អទេមើលទៅ We don't give them homework, but we give them home play. បាទទីជាការពិតសាលារបស់ខាងយើងខ្ញុំគឺយើងមិនផ្ដល់ជាកិច្ចការផ្ទះឲ្យក្មេងទេប៉ុន្តែយើងដាក់កិច្ចការដែលត្រូវលេងនៅផ្ទះ Home play is exercises that children do, and teacher can evaluate their progress. បាទអញ្ចឹងគឺកិច្ចការដែលក្មេងយើងគ្រូដាក់ឲ្យក្មេងទៅលេងនៅផ្ទះគឺជារបៀបដែលធ្វើក្មេងហ្នឹងគឺរីករាយនៅក្នុងការលេងហើយគ្រូគាត់អាចជួយកែលម្អទៅលើលទ្ធផលរបស់ក្មេងផងដែរ It's not a punishment so that children cannot watch television at home. បាទវាមិនមែនជាអ្វីមួយដែលគ្រូត្រូវតែដាក់វិន័យទៅកូនសិស្សគ្រប់រូបត្រូវតែធ្វើមិនឲ្យមើលទូរទស្សន៍នោះទេ Just for them and the teacher to evaluate their progress. បាទអញ្ចឹងគឺជារបៀបមួយដែលថាគ្រូបរិញ្ញាគាត់អាចពិនិត្យតាមដានទៅលើការរីកចម្រើនរបស់កុមារតែប៉ុណ្ណោះ So we want children to have fun at Chứ- home and also in school. អញ្ចឹងអ្វីដែលយើងចង់បានគឺយើងចង់ឲ្យកុមារគ្រប់រូបគឺគាត់មានការរីករាយលេងនៅក្នុងសាលារៀននៅគាត់អាចមានការលេងរីករាយនៅក្នុងគ្រួសាររបស់គាត់ដែរ So if we have play, we need rules. បាទអញ្ចឹងបើសិនជាយើងលេងគឺយើងក៏ត្រូវមានច្បាប់ផងដែរ So number one is please everybody must participate. បាទអញ្ចឹងគឺច្បាប់នៃការលេងទី1គឺសូមអនុញ្ញាតអស់លោកស្រីគ្រប់រូបបាទសូមមេត្តាចូលរួមឡើង If you don't understand, just say, I don't understand. បាទការចូលរួមនេះបើសិនជាអស់លោកស្រីដែលមិនយល់ត្រង់ចំណុចណាមួយគឺអនុញ្ញាតលើកដៃហើយសូមជម្រាបជូនថាខ្ញុំសួរថាខ្ញុំមិនយល់ទេត្រង់ចំណុចនេះ If you do not agree, just say that I don't agree with you. បាទបើសិនជាអស់លោកស្រីយើងមិនត្រង់ចំណុចណាមួយដែលអស់លោកគិតថាមិនឯកភាពបាទសូមលើកដៃថាខ្ញុំមិនឯកភាពទេកុំនៅស្ងៀម And if you want to share, something that you have done
that produce results at home is that I want to share my experience. បាទបើសិនជាអស់លោកស្រីជាឪពុកម្ដាយដែលយើងមានបទពិសោធន៍ល្អៗនៅក្នុងគ្រួសារការចិញ្ចឹមកូនរបស់យើងឃើញថាផលល្អអញ្ចឹងអាចអនុញ្ញាតលើកដៃដើម្បីជាការចែកម្លែកប្រាប់ថាអូខ្ញុំចង់ចែកម្លែកនៅបទពិសោធន៍មួយក្នុងគ្រួសារខ្ញុំ If I ask question and you answer, don't worry if it's wrong. បាទបើសិនជាខ្ញុំសួរសំណួរទៅឲ្យលោកស្រីវិញនោះគឺសូមមេត្តាកុំមានការព្រួយបារម្ភថាអេឆ្លើយមកខ្លាចតែខុសអីទៅមកចុះ It's a bad parent who think they are right all the time. បាទអញ្ចឹងគឺវាជារឿងមួយដែលថាឪពុកម្ដាយមិនល្អនោះទេបើសិនជាគាត់ជាឪពុកម្ដាយដែលគាត់គិតថាគាត់ត្រូវតែងតែត្រឹមត្រូវរហូត Parent who can say to the children, I'm sorry, I made a mistake. It's a good parent. បាទអញ្ចឹងគឺឪពុកម្ដាយមេដាបេដាដែលគាត់និយាយទៅកាន់កូនថាអូពុកធ្វើខុសឬក៏ម៉ាក់ធ្វើខុសនេះគឺជាឪពុកម្ដាយដែលល្អទៅវិញ Because the truth is, parents make mistakes too. បាទព្រោះធៀបពិតយើងដឹងថាឪពុកម្ដាយក៏យើងមានកំហុសដែរពេលណាមួយនោះ Number 3 is we have to delay judgment. បាទច្បាប់ផ្លេសបទី3គឺយើងទៅមានការពន្យាការវិនិច្ឆ័យរហូតដល់ពេលបញ្ចប់ A 10-year-old boy did not go to school. He told the parents, មានកុមារម្នាក់គាត់អាយុ10ឆ្នាំគាត់មិនបានទៅសាលារៀនទេប៉ុន្តែគាត់ប្រាប់ឪពុកម្ដាយថាគាត់បានទៅសាលា the parent find out about it. បាទពេលនោះឪពុកម្ដាយបានដឹងអំពីព័ត៌មានឬក៏ដំណឹងហ្នឹង And they were very worried. បាទពេលនោះឪពុកម្ដាយក៏គាត់ព្រួយយ៉ាងខ្លាំងភ័យយ៉ាងខ្លាំង They said, oh, my son will become a criminal when they grow older. អូកូនខ្ញុំប្រកាសជាខ្លាចជាអក្រិតជនហើយធំទៅមើលទៅ For the rest of her life, she's worried about the son. អញ្ចឹងគឺក្នុងរយៈពេលនៅក្នុងជីវិតរបស់គាត់គឺគាត់តែងតែព្រួយគ្រប់ពេលវេលារឿងកូនហ្នឹង They are such a child. អញ្ចឹងគឺយើងចាំថាធ្វើពិតមានក្មេងប្រភេទមួយយ៉ាងដែរ But then, when the child become old, he become one of the most famous inventor. ប៉ុន្តែពេលខ្លះក្មេងអញ្ចឹងក៏អាចថានៅថ្ងៃអនាគតគេខ្លាយទៅជាអ្នកច្នៃប្រឌិតមួយដ៏ពូកែផងដែរ Thomas Edison, the one that invented the light bulb, invented the movie camera. បាទអញ្ចឹងយើងស្គាល់ដូចជា Thomas Edison ដែលគាត់ជាអ្នកបង្កើតអំពូលមូលពណ៌ហងអំពូលពណ៌មាន់ហ្នឹងហើយគាត់ជាអ្នកបង្កើតប្រអប់កាមេរ៉ាហ្នឹងផងដែរនោះ Another young child did not do very well in school. បាទអញ្ចឹងមានដូចជាកុមារម្នាក់ទៀតដែលក៏រៀននៅសាលារៀនមិនចេះទេហៅថាមិនសូវប្រកែទេ The teacher said, you are not very good at mathematics, you know. I don't think you become anybody famous in the future. ពេលនោះគ្រូបង្រៀនរបស់គាត់និយាយថាបងឯងរៀនល្ងងអញ្ចឹងក៏នៅវិជាបងឯងរៀនមិនចេះអញ្ចឹងបងឯងខ្ញុំអ្នកគ្រូគិតថាបងប្រហែលជាមិនអាចធ្វើអ្វីកើតនៅថ្ងៃអនាគតនោះទេ His name is Albert Einstein. បាទឈ្មោះរបស់គាត់គឺកុមារ Albert Einstein. Considered one of the cleverest person in the world. បាទសប្តាហ៍ថ្ងៃយើងដឹងថា Albert Einstein គាត់គឺជាបុគ្គលដែលឆ្លាតជាងគេបំផុតនៅលើពិភពលោក So as parents, we have to delay the judgment until the end. បាទអញ្ចឹងក្នុងនាមយើងជាឪពុកម្ដាយនោះគឺលោកស្រីគឺយើងត្រូវពន្យាការវិនិច្ឆ័យចំពោះកូនរបស់យើងផងដែរ Don't be too stressful about your children. They will be okay. យើងកុំមានអារម្មណ៍ថាឃើញកូនខុសតិចតួចយើង stress គ្រប់ពេលវេលាអញ្ចឹងមិនអីទេបាទមិនអីនោះទេ If you do the right job, they will grow. បើសិនជាយើងធ្វើកិច្ចការងារកាតព្វកិច្ចរបស់យើងជាឪពុកម្ដាយបានត្រឹមត្រូវបានល្អគេនឹងមានការលូតលាស់ If you plant seed on the ground, you give them enough sunlight and enough water, they will grow. They will not. There is no possibility they will not grow. បើសិនជាយើងមានគ្រាប់ពូជមួយយើងដាំនៅក្នុងដីយើងដាក់វាឲ្យត្រូវពន្លឺព្រះអាទិត្យហើយយើងស្រោចទឹកថែទាំវាបានល្អពេលនេះយើងដឹងថារុក្ខជាតិនេះគឺវានឹងលូតលាស់ឡើងវាគ្មានករណីណាដែលវាមិនអាចលូតលាស់បានទេ I know many of us has a lot of experience. ខ្ញុំដឹងថាអស់លោកស្រីគឺយើងមានបទពិសោធន៍ច្រើននៅក្នុងជីវិត We watch our parents, you know. Maybe we have our own children. បាទអញ្ចឹងគឺយើងមើលរបៀបនៃការចិញ្ចឹមកូនពីឪពុកម្ដាយរបស់យើងហើយយើងមានកូនផ្ទាល់ខ្លួនរបស់យើងដែរជាបទពិសោធន៍ For these 2 days, I would like you to ask to open your mind. បាទប៉ុន្តែគឺក្នុងរយៈពេល2ថ្ងៃនេះគឺខ្ញុំបាទអនុញ្ញាតអស់លោកស្រីគ្រប់រូបគឺសូមមេត្តាបើកចំហចិត្តគំនិតខ្លួនឯងបន្តទៀត Don't say, oh, that's not what I learned, you know, this is not what I do. បាទអញ្ចឹងគឺកុំមានប្រសាសន៍ថាអូនេះមិនមែនជារបៀបដែលខ្ញុំបានរៀនឬក៏មិនមែនជារបៀបដែលល្អដែលខ្ញុំបានធ្វើពីមុនទេ Just open our mind first. បាទអញ្ចឹងគឺសូមអនុញ្ញាតបើកចំហចិត្តគំនិតរបស់យើងជាមុនបន្តិចសិន And then we try it. បាទហើយយើងនឹងព្យាយាម If it doesn't work, we'll do something else different. ពេលដែលយើងព្យាយាមអនុវត្តគំនិតទាំងអស់នេះហើយបើសិនជាលោកស្រីឃើញថាវាជាក់ស្ដែងវាអត់បានផលអញ្ចឹងយើងចាំរកមធ្យោបាយផ្សេងទៀត It is interesting and also very
very pleasing to know that among us here, there are many people that not yet have children. បាទអញ្ចឹងគឺអ្វីដែលរឿងគួរឲ្យចាប់អារម្មណ៍បំផុតនៅក្នុងបន្ទប់នេះភាគច្រើនអ្នកដែលចូលរួមដូចជាមិនសូវមានអ្នកមានគូស្គាល់មិនសូវច្រើនប្រហែលទេ They're planning to have some. បាទមានអ្នកខ្លះដូចមានផែនការបាទ That's what I call preparation. បាទនេះហើយខ្ញុំហៅថាគឺការត្រៀមខ្លួនជាមុន Every farmer know before you plant the rice, you have to prepare the soil. បាទអញ្ចឹងគឺគ្រប់កសិករក៏អញ្ចឹងដែរគាត់ដឹងគ្រប់គ្នាថាមុនពេលដែលគាត់សាបព្រោះគ្រាប់ពូជរបស់គាត់ទៅគឺគាត់ត្រូវរៀបចំដីជាមុនសិន This how to become super mom, super dad, based on the book that I just about to finish, called Operacy Book. បាទអញ្ចឹងគឺវាហៅរបៀបដែលយើងដើម្បីខ្លាយខ្លួនជាឪពុកម្ដាយដ៏ឆ្នើមគឺជាផ្នែកមួយមូលដ្ឋានគ្រឹះនៃសភៅមួយក្បាលដែលខ្ញុំកំពុងតែនិពន្ធចិត្តចប់នេះគឺឲ្យឈ្មោះថា Operacy. Why do I wrote this book? បាទហើយបានខ្ញុំត្រូវនិពន្ធសភៅនេះឡើង Because there are many people in the world who are not successful. បាទមូលហេតុពីព្រោះមានមនុស្សជាច្រើននៅលើពិភពលោកគឺគាត់អត់ជោគជ័យក្នុងជីវិតទេ Not only they're not successful, but they believe they can never be successful. បាទមិនត្រឹមតែគាត់មិនជោគជ័យទេប៉ុន្តែថែមទាំងគាត់ជឿគាត់គិតថាគាត់គ្មានថ្ងៃជោគជ័យនោះទេ The experience in their childhood period make them accept their failure. បាទពីព្រោះពេលខ្លះវាជាបទពិសោធន៍តាំងពីគាត់ពីកុមារភាពមកគឺធ្វើឲ្យគាត់មានកំណត់ថាគាត់បរាជ័យអញ្ចឹងគាត់ទទួលយកអាភាពបែបហ្នឹងតែម្ដង So without parents, they need something. បាទអញ្ចឹងគឺលើសពីអ្វីដែលគាត់បានពីឪពុកម្ដាយមកគឺគាត់ត្រូវការអ្វីមួយផ្សេងទៀត So the book and the training that I provide seem to help them. បាទអញ្ចឹងគឺដូចជាសភៅឯកសារដែលខ្ញុំបានផ្ដល់ឲ្យគាត់គឺអាចជួយគាត់បានខ្លះ To come out, to get out of this hopelessness. បាទគឺយើងជួយគាត់តាមវិធីហ្នឹងគឺតាមរយៈការដែលយើងជួយទាញខ្លួនគាត់ឲ្យងើបចេញពីអាភាពរវងនៃអស់សង្ឃឹមក្នុងជីវិត However, about your children, that's what we don't want them to need training after they become old, right? បាទអញ្ចឹងគឺអ្វីដែលជាសម្រាប់កូនរបស់យើងវិញគឺយើងមិនមែនចង់ឲ្យគាត់នឹងគឺមានវគ្គប្រដាល់នៅពេលដែលគាត់ចាស់ទៅនោះទេ My training have been very, very successful. បាទអញ្ចឹងគឺឃើញវគ្គប្រដាល់ដែលខ្ញុំបានផ្ដល់ទៅគឺជោគជ័យយ៉ាងខ្លាំង Between our team, probably 250,000 people have been trained here in Cambodia. បាទអញ្ចឹងគឺដូចជាខាងខ្ញុំនេះគឺឃើញថាអ្នកដែលទាំងខាងខ្ញុំទាំងអស់គ្នាគឺយើងបានផ្ដល់វគ្គប្រដាល់ទៅដល់មនុស្សគឺជាង20,000នាក់ហើយ I train in Thailand, in Laos, in Indonesia, in the Philippines. គឺខ្ញុំបានធ្វើវគ្គប្រដាល់នៅក្នុងប្រទេសថៃប្រទេសឡាវប្រទេសឥណ្ឌូនេស៊ីនិងប្រទេសហ្វីលីពីន And I think very soon we'll do it in Vietnam. បាទហើយខ្ញុំរំពឹងទុកថានៅក្នុងរយៈពេលដ៏ឆាប់ខាងមុខនេះគឺយើងនឹងធ្វើនៅក្នុងប្រទេសវៀតណាមទៀត We train everybody from small children, youth, into a very people with very high position. បាទអញ្ចឹងគឺយើងធ្វើវគ្គប្រដាល់ទៅលើមនុស្សគ្រប់រូបគឺគ្រប់កម្រិតគ្រប់ឋានៈតែម្ដងមិនថាតាំងពីក្មេងរហូតដល់មនុស្សដែលមានឋានៈខ្ពស់បំផុតនៅក្នុងសង្គម Including directors, បាទអញ្ចឹងគឺរួមបញ្ចូលទាំងនាយក principal. បាទឬក៏ប្រធាននាយកអីហ្នឹង The question is why? បាទសំណួរជាសួរថាហេតុអីបាទ Why do I need to teach these powerful people with high responsibility how to become successful? បាទសំណួរសួរថាហេតុអីបានជាខ្ញុំត្រូវបង្រៀនទៅដល់មនុស្សដែលមានឋានៈខ្ពស់មានអំណាចបំផុតខ្ពស់បំផុតនៅក្នុងសង្គមអំពីរបៀបដែលធ្វើឲ្យមនុស្សយើងជោគជ័យទៅវិញ Because the parents did not teach them that. បាទមូលហេតុតែរបៀបជោគជ័យក្នុងជីវិតនេះឪពុកម្ដាយរបស់គាត់នឹងមិនបានមើលរៀនគាត់តាំងពីគាត់កើតមកនោះ Because their school were too busy trying to make them pass exam. They did not teach them how to pass their life អ successfully. ញ្ចឹងដោយសារតែនៅក្នុងកម្មវិធីសិក្សានៅក្នុងសាលារៀនគ្រូរវល់តែបង្រៀនក្មេងបង្រៀនកុមារអំពីរបៀបធ្វើម៉េចឲ្យក្មេងនឹងប្រឡងជាប់ប៉ុន្តែធ្វើឲ្យគាត់ភ្លេចគាត់មិនបានបង្រៀនឲ្យក្មេងប្រឡងជាប់នៅក្នុងជីវិតទេ I thought by developing the school and by training parents in the future we might not need to do it. បាទអញ្ចឹងគឺខ្ញុំមានជំនឿក៏ដូចខ្ញុំគិតថាពេលដែលយើងធ្វើជាសាលារៀនបែបនេះហើយយើងប្រដាល់ទៅឪពុកម្ដាយគ្រប់រូបហើយនៅថ្ងៃអនាគតគឺយើងមិនចាំបាច់ទៅបង្រៀននេះតទៀតទេ So the question is when we are sitting here together like this on nice Saturday and Sunday instead of sleeping a bit late, the question is what's in it for me? បាទសំណួរគឺអលោកស្រីគឺទៅសួរថាជំនួសឲ្យការដែលអលោកស្រីថ្ងៃនេះគឺថ្ងៃសៅរ៍អាទិត្យយើងគួរតែសម្រាប់ឲ្យបានច្រើនម៉ោងជាងថ្ងៃធម្មតាបន្តិច
បើថាយើងបែរជាមកអង្គុយទីនេះទៅវិញសំណួរសួរតើមានប្រយោជន៍អ្វីសម្រាប់ខ្ញុំ Well, the expectation will be number one is we will understand how to develop our children's potential to the fullest. បាទជាការពិតណាស់គឺអស់លោកស្រីនឹងទទួលបាននូវក្តីរំពឹងទុកចំនួន4ចំណុចធំៗទី1គឺយើងនឹងយល់ដឹងអំពីរបៀបនៃការអភិវឌ្ឍសក្តានុពលរបស់កូនប្រុសស្រីរបស់យើងឲ្យគាត់ក្លាយទៅជាបុគ្គលដែលមានសក្តានុពលពេញលេញ Number two is to avoid the common mistake that parents used to make. បាទចំណុចទី2គឺរបៀបនៃការជៀសវាងកំហុសដដែលឪពុកម្ដាយនេះគឺបានធ្វើកន្លងមក Number three, of course, this is what every parents want to have better relationship with their children. បាទនេះគឺជារបៀបដែលក្នុងនាមជាឪពុកម្ដាយគឺយើងគួរតែបង្កើតនៅចំណងទងប្រកបដោយអត្ថន័យជ្រាលជ្រៅចំពោះកូន Number four is to have less stress in raising our children. បាទចំណុចបន្ទាប់ទី4គឺក្នុងនាមជាឪពុកម្ដាយគឺធ្វើម៉េចដើម្បីយើងអាចកាត់បន្ថយភាពតានតឹងនៅក្នុងអារម្មណ៍ stress នៅក្នុងការចិញ្ចឹមកូន So that's what I hope you will get. បាទនេះគឺជារបៀបខ្ញុំចំណុចទាំងអស់នេះគឺខ្ញុំសង្ឃឹមថាជាអ្វីដែលអស់លោកស្រីនឹងទទួលបាន But this is only the first of the series of how to become super parents. This is the foundation. បាទនេះគឺជាគ្រាន់ជាមូលដ្ឋានគ្រឹះដំបូងតែប៉ុណ្ណោះអំពីរបៀបដែលយើងខ្លាយទៅជាឪពុកម្ដាយដ៏ឆ្នើមដ៏ល្អ In the future, I might conduct 1-day and 2-day trainings, follow-up training. For example, how to help our children to make decisions. បាទអញ្ចឹងគឺអាចនៅថ្ងៃអនាគតគឺខ្ញុំនឹងមានវគ្គអាចមួយថ្ងៃឬក៏2ថ្ងៃដែលក្នុងនាមយើងជាឪពុកម្ដាយគឺវគ្គរបៀបនៃការជួយឲ្យកូននឹងគឺចេះធ្វើការសម្រេចចិត្តបានដោយខ្លួនឯង Not all this training will be conducted by me. បាទមិនចាំបាច់ថាវគ្គប្រដាល់ទាំងអស់នេះគឺត្រូវតែខ្ញុំជាអ្នកធ្វើដោយខ្លួនឯងទេ For example, how to stop our children from become a video game addict. បាទឧទាហរណ៍ថារបៀបដែលយើងអាចជួយឲ្យកុមារជួយឲ្យកូនរបស់យើងគឺកាត់បន្ថយការញៀននៅក្នុងការលេងហ្គេម So a lot of parents in Cambodia now have this problem. បាទខ្ញុំជឿថាមានឪពុកម្ដាយជាច្រើនសប្តាហ៍ថ្ងៃនៅក្នុងប្រទេសកម្ពុជាគឺយើងកំពុងតែជួបនៅបញ្ហាកូនញៀនរឿងលេងហ្គេម How can we stop our children from being influenced by bad internet because there's a lot of bad one over there. បាទតើយើងរបៀបមួយទៀតដែលយើងអាចជួយឲ្យកូនរបស់យើងក្នុងការការពារការឆ្លងមេរោគការឆ្លងគំនិតមិនល្អៗពីតាមរយៈប្រព័ន្ធអ៊ីនធឺណិត We also will have a course on how to help children with have learning difficulties. បាទយើងមានវគ្គមួយទៀតដែលយើងអាចជួយទៅដល់ក្មេងដែលមានការពិបាកនៅក្នុងការសិក្សារៀនសូត្រឲ្យគាត់អាចរៀនសូត្របានល្អមកវិញ Some of these are behaviorally, some of them are just chemical in the brain is not the same as the rest of us. បាទក្មេងដែលរៀនមិនសូវប៉ាកែហ្នឹងគឺអាចតែក្មេងខ្លះគឺតាក់ទងជាមួយនឹងភាពពិបាកនៅក្នុងរឿងអាកប្បកិរិយារបស់ក្មេងប៉ុន្តែមានក្មេងខ្លះទៀតគាត់មានបញ្ហារឿងជាតិសារជាតិគីមីមួយយ៉ាងនៅក្នុងខួរក្បាលរបស់គាត់នេះមានបញ្ហា Some children are very special. They don't think like you and I do. បាទប៉ុន្តែមានប្រភេទក្មេងមួយចំនួននេះគឺជាក្មេងដែលមានលក្ខណៈពិសេសខុសពីមនុស្សធម្មតាដែលជារបៀបដែលអស់លោកស្រីនិងខ្ញុំគឺយើងមានលក្ខណៈធម្មតាបែបនេះនោះ Teachers who did not know about this or parents who did not worried because they think we have a stupid child. ពេលដែលគ្រូបរិញ្ញាឪពុកម្ដាយមួយចំនួនដែលគាត់មិនយល់អំពីប្រភេទនៃលក្ខណៈខុសៗគ្នារបស់ក្មេងបែបនេះគឺគាត់មានការព្រួយបារម្ភច្រើនទៅលើក្មេង But usually they are very special. They're not the same as anybody else. Under the right guidance from parents, from teachers, they can become very, very successful. ប៉ុន្តែក្មេងបែបនេះមិនមែនជាក្មេងដែលល្ងងឬក្មេងដែលមិនល្អទេបើសិនតែស្ថិតនៅក្នុងការណែនាំដ៏ត្រឹមត្រូវរបស់ឪពុកម្ដាយនិងគ្រូបរិញ្ញាគឺអាចធ្វើឲ្យក្មេងនេះគឺខ្លាយទៅជាបុគ្គលដ៏អស្ចារ្យនិងជោគជ័យជាទីបំផុតនៅថ្ងៃអនាគត So now this is just the foundation. អញ្ចឹងគឺនៅក្នុងរយៈពេល2ថ្ងៃនេះជម្រាបជូនដល់អស់លោកស្រីថាវាជាមូលដ្ឋានគ្រឹះដែលយើងទៅយល់អំពីគ្រឹះជាមុនសិន How to develop the root and give them wings. បាទគឺគ្រឹះនៃការកសាងឫសរបស់កូននិងធ្វើម៉េចឲ្យគាត់ដុះស្លាប់ What are super mom and super dad? បាទតើអ្វីទៅដែលយើងចង់និយាយអំពីឪពុកម្ដាយដ៏ឆ្នើម Well, when our children said, you know, my mom is a super mom, means he's a great person. He loved to be there. បាទអញ្ចឹងគឺដូចជាពេលដែលកូនរបស់ខ្ញុំឬកូនរបស់យើងនិយាយថាអូម្ដាយរបស់ខ្ញុំគាត់គឺជាម្ដាយដ៏ super ណាដ៏ឆ្នើមមិនថាគាត់គឺជាពុកម្ដាយដ៏អស្ចារ្យហើយ When your children said, you have to meet my dad, he's a super dad. បាទអញ្ចឹងគឺពេលដែលកូនរបស់យើងនិយាយថាអូយើងត្រូវតែ
ភ្នាល់ជាមួយនៅឪពុកម្ដាយរបស់យើងព្រោះគាត់ជាឪពុកម្ដាយដ៏ឆ្នើម It means that you are great. You are fun to be with. បាទពេលដែលយើងឮពាក្យបែបនេះគឺជាកត្តាចង្អុលបង្ហាញថាយើងគឺជាឪពុកម្ដាយដ៏ឆ្នើមដ៏អស្ចារ្យហើយពីកូន And friends don't have to be afraid of them. បាទអញ្ចឹងគឺមិត្តភ័ក្តិគ្រប់រូបគឺមិនចាំបាច់ត្រូវខ្លាចនោះទេ But mostly, super mom and super dad are special parents who can help their children to fulfill their fullest potential as human. ប៉ុន្តែទីពិតនៃសំខាន់នៃដ៏ខ្លីដែលសាមញ្ញដែលយើងនិយាយថាអ្វីទៅជាឪពុជាម្ដាយជាឪពុកដ៏ឆ្នើមឬក៏ដ៏អស្ចារ្យនោះគឺជាឪពុកម្ដាយឬក៏មេដាបេដាដែលអាចជួយឲ្យកូនគ្រប់រូបរបស់ខ្លួនគឺអាចបំពេញនូវសក្តានុពលឲ្យមានលក្ខណៈពេញលេញក្នុងនាមជាមនុស្ស So when their children grow up, they will become great citizens. បាទមានន័យថាពេលដែលកូនរបស់យើងគ្រប់រូបគាត់លូតលាស់ឡើងគាត់ពេញវ័យក៏ខ្លាយទៅជាប្រជាពលរដ្ឋដ៏ល្អ Successful businessmen, successful doctors, or successful scientists. បាទក៏ខ្លាយទៅជាអ្នកជំនួញដ៏ជោគជ័យក៏ខ្លាយជាដុកទ័រដ៏ជោគជ័យក៏ខ្លាយជាអ្នកវិទ្យាសាស្ត្រដ៏ជោគជ័យ But more than that, they are great human beings បាទប៉ុន្តែលើសពីនេះទៅទៀតគាត់អាចខ្លាយទៅជាមនុស្សដ៏អស្ចារ្យ that contribute positively to society. បាទគាត់គឺជាបុគ្គលដែលអាចបរិច្ចាគចែករំលែកនៅរឿងល្អៗរឿងវិជ្ជមានជាច្រើនសម្រាប់សង្គមជាតិដូចក៏ដូចជាពិភពលោកនោះ So that's what we want. បាទនេះគឺជាអ្វីដែលយើងចង់បាន If you love Cambodia, there's only one thing we can do. បើសិនជាយើងស្រឡាញ់ប្រទេសកម្ពុជាវាមានរឿងតែមួយគត់ដែលយើងត្រូវធ្វើ Be a super mom and be a super dad. បាទគឺអស់លោកស្រីគឺយើងត្រូវធ្វើខ្លួនខ្លាយជាឪពុកម្ដាយដ៏ឆ្នើមជាមុន Because សិន the leader of your future are your children. បាទពីព្រោះអ្នករនាំនៃប្រទេសកម្ពុជារបស់យើងចំនួនក្រោយនោះសួរថាតើជានរណាមិនជាកូនចៅរបស់យើងជាកូនប្រុសស្រីរបស់យើង Question, very important. What do we want our children to be 20 years from now? Bah, Think some about new. the age. Maybe 5, maybe 2. If they're 22 years from now, when they are 22 years old, when they're 25 or 30 years old, what do you want them to be? បាទអញ្ចឹងគឺសំណួរដែលសំខាន់ដែលអស់លោកស្រីក្នុងនាមយើងជាមេដាបេដាគ្រូគឺយើងទៅសួរថាតើក្នុងរយៈពេល20ឆ្នាំក្រោយទៀតចាប់ពីពេលនេះទៅឧទាហរណ៍កូនរបស់យើងអាយុ2ឆ្នាំឬក៏5ឆ្នាំអញ្ចឹងពេលដែលកូនរបស់យើងអាយុ22ឆ្នាំឬក៏25ឆ្នាំតើយើងចង់ឃើញគេជាកូនជាបុគ្គលបែបណា What kind of person? បាទតើយើងចង់ឃើញខ្លាចកូនរបស់យើងនេះជាបុគ្គលបែបណាទៅ That's not going to be easy. បាទខ្ញុំគិតថាមិនមែនជារឿងដែលងាយស្រួលសម្រាប់គាត់ទេ The population of the world is increasing. បាទព្រោះយើងឃើញថាកំណើនប្រជាជននៅលើផែនដីនៅលើពិភពលោកកាន់តែច្រើនទៅ The UN population study said the population of Cambodia will be about maybe double in the next 20 years. បាទអញ្ចឹងគឺដូចជាយន្ត FPA គឺគេបាននិយាយថាចំនួនប្រជាជនរយៈពេល20ឆ្នាំក្រោយទៀតគឺនឹងមានការកើនឡើងទ្វេដង If it's difficult now to find food, enough food for our people and drinking water for our people, think about it when the population double. បាទអញ្ចឹងអស់លោកស្រីអាចធ្វើការសម័យថាបើសិនជានៅពេលបច្ចុប្បន្ននេះយើងមានការពិបាកនៅក្នុងការទទួលរកម្ហូបអាហារឲ្យមនុស្សរបស់យើងកូនចៅរបស់យើងឬក៏ទឹកដើម្បីឲ្យកូនចៅរបស់យើងគាត់បរិភោគពិបាកបែបនេះហើយតើ20ឆ្នាំក្រោយទៀតពេលដែលចំនួនប្រជាជនកើនឡើងនោះតើពិបាកប៉ុណ្ណា Already there is a lot of hopelessness. បាទជាការពិតគឺនៅមាននៅក្តីអស់សង្ឃឹមយ៉ាងច្រើនកើន A ឡើង lot of fear among young people. បាទហើយនៅមានការភ័យខ្លាចយ៉ាងខ្លាំងយ៉ាងច្រើនក្នុងស្រទាប់យុវជន Many of them go to university and not believe that when they finish they can get good job. បាទហើយនៅមានយុវជនជាច្រើនគឺគាត់ទៅសាកលវិទ្យាល័យហើយគាត់មានជំនឿថាពេលដែលគាត់ចប់ពីសាកលវិទ្យាល័យទៅប្រហែលជាគ្មានការងារធ្វើទេ Imagine 20 years from now. បាទអញ្ចឹងគឺអស់លោកស្រីធ្វើការសម័យថា20ឆ្នាំក្រោយទៀត When our children now finish university. បាទនៅពេលដែលកូនប្រុសស្រីរបស់យើងគឺគេបានបញ្ចប់មហាពីសាកលវិទ្យាល័យ Things are not going to get better. បាទពេលនោះយើងនឹងឃើញថារឿងរ៉ាវវាមិនមានភាពល្អប្រសើរនោះទេ When the number of people increasing, more and more poverty. បាទពីព្រោះពេលដែលចំនួនប្រជាជនកើនឡើងច្រើនទៅអាភាពក្រីក្រក៏កើនឡើងកាន់តែច្រើនទៅ Our school right now is too busy making sure that children pass the exam.
bà sà la riêng là bao giờ để bày cho bạn ấy cử dương tràn ta rồi vul cử phơi mấy mà trâm ta ai để không mấy những bà lòng chọp từ Many teachers, many schools don't think that far ahead of time. mà bàn tay mình miên sà la riêng tràn rồi có bà bọn áo rum tràn đây để cái kết từ đó riêng pê từ một được ngày nào cột tiền My school will be famous if many of my students pass the exam. bà sà la riêng là bọc trong cứ mình kê chung là bày là bàn bởi sân chỉ con sơ là bọc trong kê bà lòng chọp tràn That is dangerous thing. và đi cứ chỉ cầm nứt bài kêu thân từ mình School must make sure not passing the exam now but having a good life 20 years from now. và tập bất sà la riêng cứ chưa cứu ơi bà có tha dương bà đọc ra từ đó cổ má từ đó không mấy mình men ơi không mấy nó bà lòng chọp là bên đằng này dương thương mấy ơi bà có đọc để không mấy thông tư kê khai chỉ bộ cốt để mình chỉ vật để chụp chơi Otherwise, we're not taking responsibility seriously. và bờ dương mình bàn phơi dương mà kết bạn đi thế chỉ môn thế nếu mình thấy dương mình bàn group từ lực cái ta bắt cách rồi bờ dương ở bàn trăm trâu ở bàn mồm tòm rồi thế We see the sign among young people now. There are a lot of hopelessness. của bờ sân chi ở đây dương sự kết khơi dương mưa khơi sinh nhai chỉ sao đại ca là nơiក្នុងstop du chân về không mình Children take drugs because they want to forget. dương mưa xong bây ta cổ mà mui chầm luôn cứ còn sai cứ nhiên đời xa tại chỉ cô bầm nonក្នុងការបបំភ្លេចជីវិតរបស់ខ្លួនឯងចោល They want to forget hopelessness. They want to forget fear. បាទពួកគាត់ចង់បំភ្លេចអំពីភាពអស់សង្ឃឹមការភ័យខ្លាចនៅក្នុងជីវិតរបស់ខ្លួន Suicide among children, among young people around the world is increasing. ព្រោះយើងឃើញថាចំនួននៃការធ្វើអត្តឃាតទៅលើយុវជនទូទាំងពិភពលោកគឺមានការកើនឡើងខ្ពស់ To forget, they watch television. វិធីនៃការបំភ្លេចជីវិតរបស់គេក៏វត្តចោលមួយទៀតគឺកុមារឬក៏ក្មេងមួយចំនួនគឺគេគិតតែមើលទូរទស្សន៍តែម្ដង Sometime on Sunday and Saturday, from the moment they wake up in the morning until they sleep. ជួនពេលខ្លះគឺតាំងពីនៅថ្ងៃសៅរ៍ថ្ងៃអាទិត្យតាំងពីគាត់ក្រោកឡើងពីព្រលឹមរហូតគាត់មើលទូរទស្សន៍រហូតដល់ពេលយប់ទៀត Some children want to sleep all the time. មានក្មេងខ្លះចូលចិត្តដេកច្រើនរហូត Others take drugs. មានក្មេងខ្លះទៀតគឺទៅជាសាបគ្រឿងញៀន Others make the brain dead by playing computer game all day. បាទហើយមានក្មេងខ្លះទៀតគឺគាត់ចង់ធ្វើឲ្យខួរក្បាលរបស់ខ្លួនឯងគឺស្លាប់តែម្ដងតាមរយៈការចូលចិត្តអង្គុយលេងហ្គេមនឹងរហូត This is a sign that things are not well. បាទអញ្ចឹងអានឹងវាជាសញ្ញាដែលយើងមើលឃើញជាសញ្ញាដែលមិនល្អនោះទេ And parents have to read this sign and do something about អ it. ញ្ចឹងក្នុងនាមយើងជាឪពុកម្ដាយគ្រូគឺយើងត្រូវអានមិនថាយើងត្រូវតាមដានមើលទៅលើសញ្ញាទាំងឡាយទាំងអស់នេះហើយយើងត្រូវតែធ្វើអ្វីមួយយ៉ាងសម្រាប់កូនប្រុសស្រីរបស់យើង Drugs cost money. បាទយើងដឹងថាការសេពគ្រឿងញៀនគឺគ្រឿងញៀនគឺត្រូវការចំណាយលុយ Not only drugs, but young people are now tempted with many things like iPhone and motorcycle and things បាទ like មិន that. ត្រឹមតែរឿងគ្រឿងញៀនទេមានយុវជនវ័យក្មេងជាច្រើនគឺគាត់ញៀនជាមួយនឹងអារឿងរបស់របរដែលទំនើបដូចជាញៀនជាមួយនឹងរបស់ទូរស័ព្ទ iPhone ទំនើបម៉ូតូស៊េរីថ្មី Newspaper, television, billboard tell you buy this. បាទពីព្រោះយើងឃើញថាតាមកញ្ចក់ទូរទស្សន៍តាម sport ពាណិជ្ជកម្មដែលគេដាក់នៅតាមប៉ាណូនៅតាមចោលផ្លូវគឺគេប្រាប់ថាបងឯងនេះប្រើនេះទិញអានេះល្អ Many children are under a lot of pressure at school that if you don't have the same mobile phone as your friend, then you are not good. បាទព្រោះក្មេងជាច្រើនគឺគាត់ទទួលរងនឹងសម្ពាធយ៉ាងខ្លាំងនៅក្នុងបញ្ហាកាសសាលារៀនរបស់គាត់គឺថាបើសិនជាគាត់មិនមានទូរស័ព្ទទំនើបដូចមិត្តភ័ក្តិរបស់ខ្លួនទេជាសញ្ញាបង្ហាញថាខ្លួនឯងនឹងមិនល្អទេ So many young people under pressure did the wrong thing. អញ្ចឹងគឺយើងឃើញថាយុវជនរបស់យើងជាច្រើននៅពេលបច្ចុប្បន្ននេះគឺយើងទទួលបាននូវសម្ពាធដែលវាមិនត្រឹមត្រូវជាច្រើន Many parents told me that first they noticed something disappear from home. បាទកាលពីដំបូងមានឪពុកម្ដាយមួយចំនួនគាត់និយាយថាដូចជាគាត់បាត់របស់របរនៅក្នុងផ្ទះ Camera, mobile phone disappear from home. They took- thought it's somebody from the outside. ទុកកាមេរ៉ាទុកទូរស័ព្ទមួយផ្លេតបាត់សូន្យពីលើតុបាត់តាណាមិនមែនមនុស្សនៅខាងក្រៅទេ And they found out later on to their shock that it's their own children. បាទប៉ុន្តែដល់ពេលយូរទៅគឺតែពិតមិនមែនមនុស្សនៅខាងក្រៅមែនគឺជាកូនរបស់គាត់ Because they have to pay for their maybe drug habit. បាទព្រោះគាត់ធ្វើម៉េចគាត់លួចរបស់ទូរស័ព្ទទំនើបរបស់ឪពុកម្ដាយហ្នឹងយកទៅលក់ដើម្បីអីដើម្បីយកលុយទៅទិញថ្នាំញៀនបន្តទៅទៀត We grew up in a society with increasingly
unable to tolerate other people religion other people belief បាទអញ្ចឹងលើកអលស្រីគឺយើងរស់នៅក្នុងសង្គមមួយដែលពិភពលោកកំពុងតែជួបប្រទះនៅថាមនុស្សយើងដូចជាមិនមានការអត់ឱនអព្យាស្រ័យជាមួយគ្នាទៅលើរឿង possible នឹងសាសនានោះទេ Before when I go to the airport to go overseas I just have to be there 1.5 hour before the plane took off កាលពីមុនពេលដែលខ្ញុំធ្វើដំណើរតាមយន្តហោះគឺខ្ញុំតែងតែទៅមុនពេលដែលខ្ញុំចាក់ចេញទៅដល់ព្រលានយន្តហោះត្រឹម1 ម៉ោងកន្លះ Now I have to be there 3 hours before because they check everything my bag everything because they're afraid of terrorism បាទប៉ុន្តែនៅពេលបច្ចុប្បន្ននេះគឺមិនត្រឹមតែ1 ម៉ោងកន្លះទេខ្ញុំថែម1 ម៉ោងកន្លះទៀតគឺ3 ម៉ោងខ្ញុំត្រូវទៅដល់ព្រលានយន្តហោះមុនពេលដែលម៉ោងនៃការចាក់ចេញពីព្រោះខ្ញុំត្រូវតែ check in គឺគេ check អ្វីៗគ្រប់យ៉ាងទាំងកតាបឬក៏របស់ផ្សេងៗទៀត Our children is living in the increasingly dangerous world បាទអញ្ចឹងគឺកូនរបស់យើងគឺគាត់រស់នៅក្នុងបរិយាកាសពិភពលោកមួយដែលមានការកើនឡើងទៅលើភេរវកម្មឬក៏សង្គ្រាមទាំងអស់នេះ This is what happened last week បាទនេះគឺជាទស្សនវិជ្ជាដែលបានកើតឡើងកាលពីសប្តាហ៍មុនកន្លងទៅ Not in the Bangladesh not in back in Kolkata India but in London បាទមិនមែននៅក្នុងប្រទេសបង់ក្លាដេសឬក៏ប្រទេសឥណ្ឌាខលកាតានោះទេប៉ុន្តែនៅក្នុងប្រទេសអង់គ្លេស These crimes are committed by children who finish high school they graduated បាទអញ្ចឹងគឺឧក្រិដ្ឋកម្មនេះកើតឡើងដោយសារគឺកើតឡើងគឺដោយសារតែយុវជនវ័យក្មេងដែលគាត់ទើបចប់អនុបថ្មី Not uneducated not the uneducated and the illiterate but they are very well educated អញ្ចឹងគឺក្រឹតកម្មទាំងអស់នេះកើតឡើងមិនមែនដោយសារមនុស្សអវិជ្ជាមនុស្សល្ងងខ្លៅអត់ចេះអក្សរទេគឺកើតចេញពីមនុស្សដែលគាត់អ្នកចេះដឹងគាត់អ្នកចេះអក្សរ Increasingly children through poverty have to do things that will regret for the rest of their life អញ្ចឹងយើងឃើញថាមានក្មេងមួយចំនួនដែលគាត់ធ្វើរឿងដែលមិនបានល្អប្រសើរចំពោះជីវិតរបស់គាត់គឺដោយសារតែភាពក្រីក្រមួយចំនួន They enter into prostitution ដូចជាមានក្មេងខ្លះគឺគាត់ជួបបញ្ហាជីវិតរបស់គាត់បែបនេះគឺគាត់បែរជាប្រកបមុខរបរអាជីវកម្មបែបជាអ្នកលក់ខ្លួន Sometimes out of their own free will sometimes they forced to do so ពេលខ្លះគឺគាត់លក់ខ្លួនតាមចិត្តដែលគាត់ចង់ធ្វើដោយខ្លួនឯងប៉ុន្តែក្មេងខ្លះត្រូវបានគេបង្ខំឲ្យរកស៊ីជាអ្នកលក់ខ្លួន all this crisis in the world caused by fragmented thinking short-term thinking and narrow thinking បើសិនជាយើងលេងមើលទៅលើបញ្ហាទាំងឡាយដែលបានកើតឡើងនៅក្នុងពិភពលោកនៅពេលបច្ចុប្បន្ននេះធំគឺវាកើតឡើងពីគំនិតពីររបស់មនុស្សទី1គំនិតខ្លីនិងទី2គំនិតជាងល់ As the world get more and more dangerous and poorer people start to think about themselves more than about other people បាទនៅពេលធម្មតានៅពេលដែលពិភពលោកកាន់តែគ្រោះថ្នាក់ទៅនឹងក្រីក្រទៅគឺធ្វើមនុស្សយើងចាប់ផ្ដើមគិតគំនិតខ្លីទៅ They think about short term what I can get now not what I can work hard and get in the future but what I can get now បាទអញ្ចឹងគឺគាត់គិតថាធ្វើម៉េចដើម្បីខ្ញុំបានឥឡូវគាត់មិនគិតថាគាត់ត្រូវធ្វើការព្យាយាមអត់ធ្មត់ដើម្បីទទួលបាននៅពេលក្រោយទេគឺគាត់ថាធ្វើម៉េចឲ្យខ្ញុំបានឥឡូវ I've been in Cambodia 16 years ខ្ញុំរស់នៅក្នុងប្រទេសកម្ពុជានេះគឺ16ឆ្នាំហើយ I notice big change among young people ខ្ញុំសង្កេតឃើញថាមានការផ្លាស់ប្ដូរដ៏ធំធេងនៅក្នុងស្រទាប់យុវជន One the respect for other people become less បាទ Respecting other people become less បាទមួយនោះគឺដោយសារតែការគោរពរបស់យុវជនរបស់យើងទៅកាន់អ្នកដទៃទៅកាន់មនុស្សចាស់គឺចាប់ផ្ដើមថយចុះ This is the same in Thailand this is the same in the Philippines this is the same in Indonesia បាទអញ្ចឹងដូចគ្នាដែរនៅក្នុងប្រទេសដូចជានៅក្នុងប្រទេសថៃនៅក្នុងប្រទេសហ្វីលីពីនគឺត្រូវបានកើតឡើង What I said the respect for other people become less I mean they start thinking more about themselves បាទអ្វីដែលខ្ញុំកំពុងតែនិយាយថាការគោរពទៅកាន់អ្នកដទៃគឺកាន់តែទៅគឺយើងចង់និយាយថាគឺគាត់ចាប់ផ្ដើមគិតតែពីខ្លួនឯងច្រើនទៅ They start thinking short term បាទគាត់ចាប់ផ្ដើមមានកំណត់ខ្លីទៅ All the big problem in the world caused by these two things បាទអញ្ចឹងគឺបញ្ហាទាំងឡាយដែលកើតឡើងនៅលើពិភពលោកសប្តាហ៍ថ្ងៃគឺកើតឡើងបង្កមកពីកំណត់ពីរនេះ The economic crisis that we just recover not fully recovered caused by short term thinking បាទអញ្ចឹងដូចជាវិបត្តិសេដ្ឋកិច្ចដែលយើងជួបប្រទះនៅក្នុងពិភពលោកនៅពេលបច្ចុប្បន្ននេះដែលយើងមិនទាន់បានដោះស្រាយរួចរាល់សប្តាហ៍ថ្ងៃនេះគឺបង្កមកពីកំណត់ខ្លីរបស់មនុស្ស
We don't want to work hard so that in 5-10 years we become successful. We want to play the investment market so that I get it quickly. បានអញ្ចឹងយើងមិនចង់ចំណាយពេលវេលានិងកម្លាំងដើម្បីធ្វើការដើម្បីទទួលបានប្រាក់ចំណេញឬក៏ជោគជ័យនៅថ្ងៃអនាគតរយៈពេលវែងប៉ុន្តែគឺយើងបែរជាលេងអាទីផ្សារហើយអាទីផ្សារប្រយោជន៍ដែលយើងចង់បានចង់មានបានយើងអង្គុយគាត់អង្គុយលេងអញ្ចឹងយើងមានតែម្ដង So all this is causing the problem, the short-term thinking and the narrow thinking. បាទហ្នឹងហើយគឺជាគំនិតដែលជាបញ្ហាដែលបង្កមកពីគំនិតខ្លីនិងគំនិតជាគៀនជាអល់របស់មនុស្ស Super parent, super father, super dad, super mom must make sure this doesn't happen to your children. អញ្ចឹងគឺក្នុងនាមយើងជាឪពុកម្ដាយដ៏ឆ្នើមដ៏អស្ចារ្យគឺយើងត្រូវឲ្យប្រកាសថាបញ្ហាទាំងអស់នេះគឺមិនបានកើតឡើងទេនៅក្នុងចំនួនកូនចៅរបស់យើង School must also stop making children only think passing from one exam to the next. បាទអញ្ចឹងគឺនៅក្នុងសាលារៀននីមួយៗគ្រូមិនគួរណាផ្ដោតឲ្យកូនសិស្សទៅថ្មិចឲ្យកូនសិស្សនឹងគឺប្រឡងជាប់ពីមួយឆ្នាំទៅមួយឆ្នាំមកកិច្ចការប្រឡងមួយទៅកិច្ចការប្រឡងមួយទៀតនោះទេ Ask your children what do they learn beginning of last year. បាទអញ្ចឹងគឺយើងសួរកូនរបស់យើងវិញតើឆ្នាំកន្លងទៅនេះតើកូនគាត់បានរៀនអ្វីខ្លះ Most of them cannot remember. បាទមានក្មេងជាច្រើនគឺយើងសួរថាអញ្ចឹងឆ្នាំមុនរៀនចេះអីខ្លះគឺភ្លេចអស់លីងតែម្ដង They don't have to remember. បាទគាត់មិនចាំបាច់ត្រូវតែចាំនោះទេ Because the exam finish. បាទគាត់ចាំអីទៀតបើថាប្រឡង Think about the next exam. បាទព្រោះប្រឡងហើយហ្នឹងទៅគិតអ្វីដែលមិនទាន់ប្រឡងក្រោយនោះទៀតអាចាស់ហ្នឹងភ្លេចទៅ They don't study to learn, to actually enjoy this. They study because they want to pass the exam next week. បាទអញ្ចឹងមានតែក្មេងរៀនសប្តាហ៍ថ្ងៃគឺគាត់មិនរៀនដើម្បីរីនៅក្នុងជីវិតក៏រៀនដើម្បីចេះឯណាក៏រៀនដើម្បីមកប្រឡងជាប់ហ្នឹងហើយ A great teacher make the children enjoy learning so that what they learn lasts for the rest of their life. បាទគ្រូបង្រៀនដ៏ល្អគ្រូបង្រៀនដ៏អស្ចារ្យគឺជាបុគ្គលដែលគាត់ជួយឲ្យកូនសិស្សគ្រប់រូបគឺគាត់រីស្រឡាញ់ជាមួយនឹងការសិក្សាពេលដែលគាត់មានអារម្មណ៍បែបនេះគឺធ្វើឲ្យក្មេងនេះគឺស្រឡាញ់នឹងការសិក្សារៀនសូត្រអស់មួយជីវិតរបស់គេ For me not important for them to be number 1, number 2, number 3. For me the most important thing is they enjoy learning. បាទសម្រាប់ខ្ញុំគឺកូនសិស្សដែលបានលេខ1លេខ2លេខ3នេះមិនសូវសំខាន់ប្រហែលទេសម្រាប់ខ្ញុំប៉ុន្តែអ្វីដែលខ្ញុំគិតថាជារឿងសំខាន់គឺមើលទៅលើតើក្មេងនេះក៏រីគាត់ស្រឡាញ់ការសិក្សាបានល្អកម្រិតណា So even after they finish high school they continually enjoy learning. អញ្ចឹងមានតែពេលដែលគាត់រីជាមួយនឹងការសិក្សាគាត់ស្រឡាញ់ការសិក្សាពេលដែលគាត់ចប់ពីវិទ្យាល័យទៅគឺគាត់បន្តនៅការសិក្សារៀនសូត្រដោយខ្លួនឯងបន្តទៅទៀត The bad thing that happen in our world is not caused by masses of people. បាទបើសិនជាយើងមើលទៅលើបញ្ហាដែលយើងជួបប្រទះនៅក្នុងពិភពលោកនៅពេលបច្ចុប្បន្ននេះបញ្ហាដែលមិនល្អនោះមិនមែនកើតឡើងដោយសារតែមនុស្សចំនួនច្រើននោះទេ Everything that happen in this world the bad thing caused by one person. បាទពីព្រោះរឿងរ៉ាវអាក្រក់ដែលបានកើតឡើងនៅក្នុងពិភពលោកនៅពេលបច្ចុប្បន្ននោះគឺផ្ដើមចេញពីមនុស្សម្នាក់ Because this kind of behavior, see, red light, they just think about myself. Narrow thinking. គឺអាកប្បកិរិយាបែបនេះដែលវាបង្កមានបញ្ហាគេណាភ្លើងក្រហមប៉ុន្តែគាត់ថាធ្វើម៉េចឲ្យខ្ញុំបានទៅមុនគេ They think about short term as long as I get there first. បាទអញ្ចឹងគឺគាត់គិតខ្លីគិតខ្លួនឯងគិតអំពីខ្លួនឯងហើយគាត់គិតខ្លីថាធ្វើម៉េចឲ្យខ្ញុំបានទៅលឿន They don't think about their children what happened if they got accident. អញ្ចឹងគាត់អត់មានបានគិតទៅដល់កូនចៅរបស់គាត់ប្រពន្ធកូននៅផ្ទះឯណាថាបើគាត់គ្រោះថ្នាក់ទៅប្រពន្ធកូនយ៉ាងម៉េចទៅ What happened if they cause other people to get into accident? បាទអញ្ចឹងមានអីគាត់មានបានគិតថាតើមានអីកើតឡើងបើសិនគាត់ធ្វើអញ្ចឹងវាប៉ះពាល់ទៅដល់អ្នកដទៃយ៉ាងដូចម្ដេច It is this kind of thinking, the short term and narrow thinking that cause this kind of situation. បាទអញ្ចឹងគឺការគិតដែលមានកំណត់ខ្លីនិងកំណត់ជាងាយអត់បែបនេះរបស់មនុស្សម្នាក់ដែលវាជាកត្តាបង្កឲ្យមានបញ្ហាទាំងនេះកើតឡើង So the bad thing in the world, you know, the climate change and things like that, it is caused by one person behavior. បាទនឹងហើយគឺដោយសារតែបញ្ហាដូចជាបំរែបំរួលអាកាសធាតុនៅលើពិភពលោកមហន្តរាយបែបបឋាននោះគឺវាបង្កមកពីមនុស្សរបស់យើងគឺអាកប្បកិរិយារបស់មនុស្សម្នាក់ហ្នឹងឯង Because there is no group thing. There's only one person think. ពីព្រោះវាអត់មានគេហៅថាអ្វីដែលថាការគិតជាក្រុមមនុស្សមួយក្រុមនោះទេគឺការគិតរបស់មនុស្សម្នាក់ So we have to make sure that our children don't think like this. បាទអញ្ចឹងទេក្នុងនាមជាឪពុកម្ដាយគ្រប់រូបគឺអស់លោកស្រីគឺយើងធ្វើម៉េចកុំឲ្យកូនរបស់យើងខ្លាចជាបុគ្គលដែលមានគំនិតបែបហ្នឹង
John Wilmot said, before I got married, I had 6 theories about how to bring up children. But now I have 6 children, I have no theories. បាទ John Wilmot គឺគាត់និយាយថាមុនពេលដែលខ្ញុំរៀបការខ្ញុំមានទ្រឹស្ដី6ប្រការអំពីការចង់បានកូនប៉ុន្តែឥឡូវខ្ញុំមានកូន6នាក់ហើយដោយគ្មានទ្រឹស្ដីអ្វីតទៅទៀតទេ This is very true. អញ្ចឹងគឺវាពិតយ៉ាងមែន If you have 2 children, you cannot treat both children the same. You have to there is no theory for 2 children. You have to treat each children differently. បើអញ្ចឹងឧទាហរណ៍ថាលោកស្រីគឺយើងមានកូន2នាក់អញ្ចឹងពេលដែលយើងមានកូន2នាក់គឺយើងមិនអាចចិញ្ចឹមកូនទ្រឹស្ដីនៃការចិញ្ចឹមកូនគឺតែមួយដូចគ្នាទេ This of course happened more in the bigger school. បាទអញ្ចឹងគឺរឿងរ៉ាវបែបនេះគឺការឡើងច្រើននៅក្នុងសាលារៀនដ៏ធំៗ In bigger school difficult to pay attention to individual. បាទពួកកាលណាសាលារៀនមួយដែលមានទ្រង់ទ្រាយធំគឺធ្វើឲ្យយើងពិបាកគិតគូរទៅដល់កូនសិស្សកូនក្មេងៗម្នាក់ So teacher to treat all the children differently. អញ្ចឹងហើយបានគ្រូម្នាក់មកគាត់ជានាយកសាលាមួយគ្រូឬក៏មួយថ្នាក់ហ្នឹងគឺគាត់ដឹកនាំកូនសិស្សមកបែបទាំងអស់គ្នាតែម្ដង We know that some children learn by listening. បាទអញ្ចឹងយើងបានដឹងថាក្មេងខ្លះក៏រៀនតាមរយៈការស្ដាប់របស់គាត់ Some students learn by looking at pictures. បាទក្មេងខ្លះគឺក៏រៀនតាមរយៈការដែលគាត់មើលឃើញជារូបភាព And yet other children learn by doing. បាទប៉ុន្តែផ្ទុយទៅវិញមានក្មេងខ្លះទៀតគឺក៏រៀនបានតាមរយៈការអនុវត្តធ្វើតើបានគាត់ចេះ Sometimes because of too many students, teacher just use one method. បាទប៉ុន្តែដោយសារតែកូនសិស្សនៅក្នុងសាលារៀនច្រើនពេកអញ្ចឹងគ្រូបង្រៀនម្នាក់គឺគាត់ប្រើវិធីសាស្ត្រនៃការបង្រៀនតែមួយគឺបែបដូចគ្នាតែម្ដងតែមួយបែប The easiest one said, now open page 25 and you read that for 25 minutes. បាទអញ្ចឹងគឺគ្រូបង្រៀនរបស់គាត់និយាយថាបងប្អូនទាំងគ្នាបើកសភៅទំព័រទី25អាន25នាទីឲ្យគ្រូស្ដាប់ Or sometimes they spend most of the time with their back toward the children writing things. បាទអញ្ចឹងគឺពេលខ្លះគាត់ចំណាយពេលវេលាភាគច្រើនគឺក្នុងការបែរទៅលើក្តារខៀនហើយគាត់សរសេរឲ្យកូនសិស្សសរសេរតាម A good teacher will use every single mode of communication to make sure that every children understand. ប៉ុន្តែសម្រាប់គ្រូបង្រៀនដ៏ល្អវិញគឺគាត់ប្រើវិធីសាស្ត្រច្រើនប្រភេទគ្រប់បែបយ៉ាងក្នុងមួយពេលហ្នឹងគឺដើម្បីឲ្យកូនសិស្សគ្រប់រូបគាត់អាចចាប់បានមេរៀនទាំងអស់គ្នា There's a lot of good book, how to raise children. បាទមានសភៅល្អៗជាច្រើនក្បាលអំពីស្ដីអំពីរបៀបនៃការចិញ្ចឹមកូន Each have different theories. បាទហើយសភៅមួយគឺមានទ្រឹស្ដីខុសៗគ្នា So, which is the right one? បាទសំណួរសួរថាហើយបើទ្រឹស្ដីច្រើនអញ្ចឹងខុសគ្នាអញ្ចឹងមួយណាដែលត្រូវទៅ Which is the good parent? បាទមួយណាជាឪពុកជាប្រភេទដើម្បីខ្លាចជាឪពុកម្ដាយដ៏ល្អ One of them is probably to copy another good parent. បាទវិធីមួយនោះគឺយើងអាចរៀនសូត្រពីឪពុកម្ដាយណាដែលគាត់ជាឪពុកម្ដាយដ៏ល្អរៀនសូត្រពីគាត់ The problem with that is good parents might have different kind of children than we do. បាទបញ្ហាមួយទៀតនៅត្រង់ថាឪពុកម្ដាយដ៏ល្អមួយនោះអាចថាកូនរបស់គាត់គឺខុសពីកូនរបស់យើង And sometimes good people do not produce good children. បាទហើយពេលខ្លះទៅទៀតយើងឃើញថាមនុស្សល្អក៏បង្កើតកូនមកក៏មិនបានល្អដែរជួនអីនោះ Gandhi considered the father of the Indian nation. បាទអញ្ចឹងគឺមហាអាត្មាហ្គាន់ឌីជាដើមគាត់គឺជាបិតាអ្នកដឹកនាំរបស់ប្រជាជាតិឥណ្ឌា Through his leadership, India gained independence from the British. បាទនៅក្រោមការដឹកនាំរបស់គាត់គឺគាត់អាចធ្វើឲ្យប្រទេសឥណ្ឌាគឺមានសេរីភាពពីអាណានិគមមកវិញ But not many people know that his own son, his only son, died from alcoholism. បាទប៉ុន្តែមិនមានមនុស្សច្រើនទេដែលគេបានដឹងថាកូនប្រុសរបស់គាត់ម្នាក់គឺគាត់ត្រូវបានស្លាប់ដោយសារការសែបគ្រឿងស្រវឹង So copying other human is sometimes not the best thing to do. បាទអញ្ចឹងការដែលយើងរៀនសូត្រ copy ពីមនុស្សដូចគ្នាហ្នឹងគឺมันអាចជាដំណោះស្រាយដ៏ល្អសម្រាប់យើងនោះទេពេលខ្លះ So what can we do? បាទសំណួរសួរតើឲ្យលោកស្រីគិតថាធ្វើម៉េចវិញទៅ What can we do to make sure that our children, we don't make mistake, we don't take chances? តើយើងធ្វើម៉េចដើម្បីកុំឲ្យយើងមានកំហុសនៅក្នុងការចិញ្ចឹមកូនរបស់យើងដោយការផ្សងព្រេងនោះ Even the best education Sweden system failed. បាទសូម្បីតែប្រព័ន្ធអប់រំដ៏ល្អបំផុតរបស់ប្រទេសហ្វាឡង់គឺក៏បរាជ័យដែរ
Sweden found that many children now not able to do the academic performance well. បាទអញ្ចឹងគឺសពថ្ងៃគឺប្រទេសហ្វាំងឡង់គឺបានរកឃើញថាកុមារនៅក្នុងសាលារៀននៅក្នុងប្រព័ន្ធអប់រំរបស់គេក៏សិក្សារៀនសូត្រកម្មវិធីសិក្សាមិនបានល្អនោះទេ Australian parents were told to go back to classroom. បាទអញ្ចឹងគឺឪពុកម្ដាយមេដាបេដាជនជាតិអូស្ត្រាលីគឺត្រូវបានប្រាប់ឲ្យត្រឡប់ទៅរៀននៅក្នុងត្រឡប់ទៅសាលារៀនវិញ Because Australian children tend to be more violent now. បាទពីព្រោះគេសង្កេតឃើញថាមានក្មេងជាជនជាតិអូស្ត្រាលីជាច្រើនគឺខ្លាយទៅជាបុគ្គលដែលមានអំពើហិង្សាច្រើន Bullying is one of the biggest problem in education, right? អញ្ចឹងមួយនោះគឺដូចជារបៀបនៃការសម្លុតគំរាមកំហែងវ័យគ្នានៅក្នុងសាលារៀនគឺជាបញ្ហាដ៏ធំនៅក្នុងប្រព័ន្ធអប់រំ Before, bullying is only use bad word and use physical violence. Now, bullying also using mobile phones. បាទអញ្ចឹងគឺការពីមុននោះការសម្លុតគំរាមកំហែងគឺគេធ្វើតាមរយៈការវាយឬក៏តាមរយៈពាក្យសម្ដីផ្ទាល់ប៉ុន្តែសប្តាហ៍ថ្ងៃគឺគេអាចធ្វើតាមរយៈទូរស័ព្ទប្រព័ន្ធទូរស័ព្ទទៅទៀត It seems like teachers cannot control bullying. បាទអញ្ចឹងគឺបញ្ហាទាំងអស់នេះដែលបានកើតឡើងវាហាក់ដូចជាធ្វើឲ្យយើងបានដឹងថាគ្រូគាត់មិនអាចដោះស្រាយបាននោះទេ It's difficult when the school is very big. បាទវាគឺជារឿងដែលពិបាកហើយនៅពេលដែលសាលារៀនមួយដែលមានទ្រង់ទ្រាយលក្ខណៈធំនោះ In our school, bullying have zero tolerance. We will not accept any kind of bullying. បាទអញ្ចឹងគឺនៅក្នុងសាលារៀនរបស់យើងខាងយើងខ្ញុំនេះគឺការគម្រាមកំហែងគ្នាទៅវិញទៅមកទៅលើក្មេងគឺជាកម្រិតមួយដែលយើងថាជាកម្រិត0 Why? មិនអនុញ្ញាត Because we want our children to become leaders. បាទយើងសួរថាហេតុនេះបានយើងមិនអនុញ្ញាតឲ្យកើតមានគឺដោយសារតែគោលបំណងរបស់យើងចង់ឲ្យក្មេងគ្រប់រូបគាត់ខ្លាយទៅជាអ្នកដឹកនាំនៅថ្ងៃអនាគត We don't want our children to become Hitler or Stalin or Mr. Pol Pot. បាទព្រោះយើងមិនចង់ឲ្យកូនរបស់យើងធំឡើងគេខ្លាយជា Hitler Stalin ឬក៏ជាលោក Pol Pot នោះទេ That's how it started. បាទអានឹងគឺជារបៀបដែលយើងជាការចាប់ផ្ដើម So how do we bring up children in the natural way? បាទសំណួរយើងសួរតើយើងអាចចិញ្ចឹមកូនរបស់យើងអភិវឌ្ឍកូនប្រុសស្រីរបស់យើងនៅក្នុងស្របជាមួយនឹងលក្ខណៈធម្មជាតិរបស់ក្មេងយ៉ាងដូចម្តេច If we cannot use Sweden as a model anymore. បាទពីព្រោះនៅពេលបច្ចុប្បន្ននេះយើងឃើញថាយើងមិនអាចយកប្រព័ន្ធអប់រំដែលល្អពីប្រទេសហ្វាំងឡង់មកអនុវត្តតាមបានទេ If all the experts is not producing good result. បាទបើសិនជាអ្នកជំនាញការទាំងអស់នោះគាត់ក៏មិនបានបង្កើននូវលទ្ធផលល្អដែរ So what can we use? បាទតើអលោកស្រីគិតថាយើងយកវិធីសាស្ត្រណាមកប្រើវិញទៅ The answer is use the universe itself. បាទអញ្ចឹងគឺចម្លើយនេះគឺរបៀបគឺយើងត្រូវយកគំរូតាមសកលលោក The universe have existed over 14.5 billion years. បាទសកលលោកគឺអ្នកវិទ្យាសាស្ត្រគឺបានប្រាប់យើងថាគឺវាមានអាយុកាលតាំងពីជាង 14,500 លានឆ្នាំ During កន្លង that រួចទៅហើយ time, it continued to grow. អញ្ចឹងតាំងពីនោះរហូតមកដល់ពេលនេះគឺសកលលោកគឺវាបន្តនៃការលូតលាស់ជាបន្តទៀត It sustained itself. បាទហើយវារីរៀលមានថាវាមាននិរន្តរភាពគង់វង្សជាបន្ត So, my recommendation is parents use the universe as a model. បាទអញ្ចឹងគឺសម្រាប់អនុសាសន៍របស់ខ្ញុំគឺស្នើថាឪពុកម្ដាយគ្រប់រូបគឺយើងត្រូវយកគំរូតាមសកលលោកដែលល្អប្រសើរជាង How the forest continued to grow, how the ocean continued to grow. បាទតើព្រៃឈើសមុទ្រទន្លេមួយវាអាចបន្តនៃការលូតលាស់បន្តនៃការរីកចម្រើនបានដោយរបៀបណា So we model the universe. បាទអញ្ចឹងទេអលោកស្រីគឺយើងជាមេដាគ្រប់រូបគឺយើងត្រូវយកគំរូតាមសកលលោក The Lord Buddha advised us. He said, "Don't believe your teacher because he said so." បាទព្រះសម្មាសម្ពុទ្ធបានព្រះអង្គបានផ្ដល់ឱវាទមកដល់យើងថាចូលអ្នកកុំអាជឿទៅលើអ្វីដែលជាគ្រាន់តែជាការបង្រៀនរបស់គ្រូបង្រៀនរបស់អ្នក Don't accept things because if it has been said in the holy book. បាទចូលអ្នកកុំអាជឿដោយរឿងនោះគឺគេគ្រាន់តែចារនៅក្នុងគម្ពីរសាសនានេះឬក៏សាសនានោះ Don't accept things because everybody else is doing it this way. បាទចូលអ្នកកុំអាជឿដោយយើងឃើញថាមានមនុស្សជាច្រើនគេជឿតគ្នាមក Don't accept things because
Our ancestors, our parents have told us this is the right បាទ way. ជួនអ្នកក៏មកជឿដោយយើងគ្រាន់តែផ្អែកថាកំណត់នេះជាអ្វីដែលជីដូនជីតាឪពុកម្ដាយរបស់យើងគាត់ជឿតគ្នាមកពីមុននោះ Lord Buddha said, live only according to the truth you see face to face. បាទព្រះសម្មាសម្ពុទ្ធព្រះអង្គបានមានបន្ទូលថាចូលអ្នកជឿនិងអនុវត្តតាមទៅលើអ្វីដែលយើងឃើញថាវាពិតនៅចំពោះមុខរបស់យើងចាំយើងសូមជឿ See how the universe maintain and sustain itself. បាទអញ្ចឹងគឺលោកលោកស្រីក៏យើងលេងមើលទៅលើសកលលោករបស់យើងទាំងមូលថាតើគឺវាមានការលូតលាស់ហើយមានការគង់វង្សមានភាពគង់វង្សនិរន្តរភាពបានដោយរបៀបណានោះ See how the forest grow. បាទតើរុក្ខជាតិព្រៃឈើវាលូតលាស់ដោយរបៀបណា Because our family and our children is part of this universe, it must obey the same law. បាទពីព្រោះបើយើងសង្កេតឃើញថាកូនរបស់យើងគ្រប់រូបឪពុកម្ដាយរបស់យើងគ្រប់រូបគឺយើងជាផ្នែកមួយនៃច្បាប់ទាំងអស់នេះផងដែរ We are not special, we are not outside the law of the universe. បាទពីព្រោះយើងមិនមែនជាបុគ្គលដែលមានលក្ខណៈពិសេសយើងជាផ្នែកនៅខាងក្រៅនៃសកលលោកនៃច្បាប់របស់សកលលោកទេ If our children live according to the law, if we as parents nurture our children according to the law, it will produce positive results. បាទបើអញ្ចឹងបើសិនជាយើងជាមេដាបេដាគ្រប់រូបជាឪពុកម្ដាយគ្រប់រូបយើងរស់នៅស្របជាមួយនឹងច្បាប់នេះហើយយើងចិញ្ចឹមកូនឲ្យមានលក្ខណៈស្របជាមួយនឹងច្បាប់ធម្មជាតិច្បាប់សកលនេះគឺពួកគាត់នឹងមានការលូតលាស់ហើយ But if we educate our children, if we nurture our children and we violate the law, it will fail. បាទប៉ុន្តែបើសិនជាយើងចិញ្ចឹមកូនឬក៏យើងផ្ដល់ការអប់រំឲ្យកូនដែលវាមិនស្របជាមួយនឹងច្បាប់សកលច្បាប់ធម្មជាតិទាំងអស់នេះគឺយើងមិនអាចជោគជ័យនោះទេ The natural law cannot be negotiated. បាទពីព្រោះច្បាប់ធម្មជាតិឬក៏ច្បាប់សកលដែលយើងនិយាយគឺវាមិនអាចចរចាបានទេ If we disobey, we will fail. បាទមានថាបើសិនជាយើងមិនគោរពតាមទេគឺយើងបរាជ័យ There are two kinds of law, the natural law, which is the universal law, and then the other one is human law, we call social law. បាទមានច្បាប់ពីរគឺច្បាប់មួយនោះគឺយើងនិយាយពីច្បាប់សកលឬក៏ច្បាប់ធម្មជាតិមួយទៀតគឺយើងហៅថាជាច្បាប់សង្គម The school is a social law. បាទសាលារៀនគឺយើងហៅថាជាច្បាប់សង្គម You can fail the exam, you can fail university miserably and become very successful people, and many people do. បាទយើងអាចបរាជ័យយើងអាចប្រឡងធ្លាក់ពីសាលារៀនពីសាកលវិទ្យាល័យរបស់យើងប៉ុន្តែយើងអាចជោគជ័យយ៉ាងខ្លាំងនៅក្នុងជីវិតពិតរបស់យើងពីព្រោះយើងឃើញថាមានមនុស្សជាច្រើនគាត់អាចធ្វើបានអញ្ចឹងមែន But the natural law are not created by human. ប៉ុន្តែច្បាប់ធម្មជាតិគឺជាច្បាប់មួយដែលមិនមែនមនុស្សយើងជាអ្នកបង្កើតទេ If we fail to obey the natural law, doesn't matter how clever we are, we will fail. ប៉ុន្តែបើសិនជាយើងបរាជ័យនៅក្នុងការប្រតិបត្តិឬក៏គោរពទៅតាមច្បាប់នេះទោះបីយើងឆ្លាតយ៉ាងណាក៏ដោយពូកែយ៉ាងណាក៏ដោយគឺយើងមិនអាចជោគជ័យទេ And many people do. បាទហើយយើងឃើញថាមានមនុស្សមួយចំនួនដែលគាត់មិនគោរពតាមហ្នឹងគាត់បរាជ័យរួចទៅហើយ They said Mr. Pol Pot was very clever. បាទព្រោះយើងបានឮគេប្រាប់ថាលោកប៉ុលពតគឺជាបុគ្គលដែលឆ្លាត Hitler was clever. បាទ Hitler គាត់ក៏ជាអ្នកដែលឆ្លាតដែរ But both failed. Why? Because they disobeyed the law. បាទប៉ុន្តែបុគ្គលទាំងពីរនេះហ្នឹងក៏បរាជ័យដោយសារអីគឺដោយសារតែគាត់មិនបានគោរពទៅលើច្បាប់ធម្មជាតិច្បាប់សកលនេះ These are the 5 natural law. បាទអញ្ចឹងឲ្យលើស្រីនេះគឺជាច្បាប់ធម្មជាតិទាំង5 I just finish this first and then we can have a break. អញ្ចឹងអនុញ្ញាតខ្ញុំជម្រាបជូនបញ្ចប់អានេះបន្តិចហើយឲ្យលោកស្រីអាចសម្រាប់ The first is the law of change. បាទច្បាប់ទី1គឺច្បាប់នៃការផ្លាស់ប្ដូរ The second is the law of differentiation. ច្បាប់ទី2គឺច្បាប់នៃភាពផ្សេងៗគ្នា The 3 is the law of unity. ច្បាប់ទី3ច្បាប់នៃការរួមបញ្ចូល 4 is the law of self-regulation. បាទច្បាប់ទី4ការត្រួតបញ្ជាលើខ្លួនឯង The 5th is the law of expansion. បាទច្បាប់ទី5គឺច្បាប់នៃការរីករាលដាល So how can we apply this to parenting for looking after our children? បាទតើយើងអាចគោរពយើងអាចអនុវត្តប្រតិបត្តិតាមច្បាប់ទាំងអស់នេះនៅក្នុងនាមយើងជាឪពុកម្ដាយនៅក្នុងការចិញ្ចឹមកូនដោយរបៀបណា First, let's look at the law of change. បាទអញ្ចឹងគឺទី1អនុញ្ញាតកលេចមើលទៅលើច្បាប់នៃការផ្លាស់ប្ដូរ Everything in the world we can see change. បាទយើងសង្កេតឃើញថាអ្វីៗទាំងឡាយនៅក្នុងពិភពលោករបស់យើងនេះគឺវាមានការផ្លាស់ប្ដូរ Day into night, night into day. ផ្លាស់ប្ដូរពីថ្ងៃទៅយប់ពីយប់ទៅថ្ងៃ Winter into summer, summer into autumn, autumn into spring, and back
to spring again. បាទអញ្ចឹងរដូវផ្ការីកផ្លាស់ប្ដូរជារដូវក្តៅទៅជារដូវស្លឹកឈើជ្រុះទៅជាផ្លាស់ប្ដូរទៅជារដូវរងាធ្លាក់តកកហើយវាត្រឡប់មកជារដូវផ្ការីកវិញ There are 4 kinds of change. បាទការផ្លាស់ប្ដូរគឺមាន4ប្រភេទផ្សេងគ្នា Positive, វិជ្ជមាន when it's getting bigger. ដែលធ្វើឲ្យប្រព័ន្ធហ្នឹងគឺប្រសើរជាងមុន Neutral, for a short time, it remains the same. បាទអញ្ចឹងគឺថេមានថាក្នុងរយៈពេលមួយដ៏ខ្លី And then negative, it becomes less. មួយទៀតគឺអវិជ្ជមានមានធ្វើឲ្យប្រព័ន្ធហ្នឹងគឺតិចជាងមុន And then there is another one, transformation, where everything changes. ការផ្លាស់ប្ដូរប្រភេទនៃការផ្លាស់ប្ដូរមួយទៀតគឺការផ្លាស់ប្ដូរបែបប្រូទម្រង់មានថាគ្រប់ផ្នែករបស់ប្រព័ន្ធហ្នឹងគឺផ្លាស់ប្ដូរ So everything that live grow according to this growth curve. បាទអញ្ចឹងអស់លោកស្រីយើងក៏លេខឃើញថាអ្វីក៏ដោយដែលមានជីវិតគឺរស់នៅគឺវាមានដំណើរឡើងចឹងទៅគឺនឹងដូចជាខ្សែកោងធ្លាក់ចុះមកវិញ There is no exception. បាទអត់មានករណីលើកលែងទេ First, positive growth. When we were little baby, we grow fast. ទីមួយគឺមានការលូតលាស់បែបវិជ្ជមានដូចពេលដែលយើងនៅតូចចឹងអញ្ចឹងគឺរាងកាយរបស់យើងលូតលាស់យ៉ាងលឿន And then for a short time, we don't grow bigger or taller. ប៉ុន្តែក្នុងរយៈពេលមួយទៀតដល់កម្រិតមួយដែលយើងពេញវ័យហើយយើងមិនអាចឡើងខ្ពស់ទៀតនោះទេ Then we decline. ហើយដល់ពេលរយៈពេលណាមួយយើងនឹងចាប់ដើមទ្រុឌទ្រោមធ្លាក់ចុះមកវិញ Doesn't matter how much we eat, our bone become lighter, our body becomes smaller. ទោះបីយើងខំពិសាអាហារបរិភោគអាហារច្រើនយ៉ាងណាក៏ដោយត្រូវបំពន់យ៉ាងណាក៏ដោយក៏ឆ្អឹងរបស់យើងចាប់ដើមខ្សោយទៅមកវិញ Then we die. ដល់បន្ទាប់មកនេះគឺយើងស្លាប់ It doesn't matter who we are, whether it's a person, whether it's a forest, whether it's the nation, it'll go the same way. បាទមិនថាយើងជានរណានោះទេមិនថាយើងក្នុងនាមយើងជាមនុស្សជាព្រៃឈើជាប្រទេសជាតិមួយគឺនឹងឡើងទៅហើយនឹងចុះមកវិញ America, Japan, Europe is declining. បាទយើងឃើញថាអាមេរិកជប៉ុនអឺរ៉ុបគឺចាប់ផ្ដើមមិនថាវានៅទៅធ្លាក់ចុះមកវិញ Cambodia and Indonesia and Vietnam are increasing. បាទហើយយើងសង្កេតឃើញថាកម្ពុជាប្រទេសវៀតណាមគឺចាប់ផ្ដើមកើនឡើងខ្ពស់ទៅវិញ The Angkor Kingdom used to be great and then decline. បាទយើងសង្កេតឃើញថានៅក្នុងសម័យអង្គរគេថាខ្មែរយើងគឺជាប្រទេសមួយដែលមហាអំណាចឡើងខ្ពស់ប៉ុន្តែដល់ពេលក្រោយមកគឺធ្លាក់ចុះមកវិញ So we continue to change no matter who we are. បាទអញ្ចឹងគឺឲ្យលោកស្រីគឺយើងត្រូវបន្តในការផ្លាស់ប្ដូរបន្តទៀតក្នុងនាមយើងជាមនុស្ស And every time we change, there is pain. បាទហើយគ្រប់ពេលវេលាឲ្យលោកស្រីយើងដឹងថាពេលដែលយើងមានការផ្លាស់ប្ដូរជីវិតរបស់យើងគឺតែងតែមាននៃការឈឺចាប់ To have less pain, we have to accept the change. បាទដើម្បីកាត់បន្ថយនៃការឈឺចាប់គឺយើងត្រូវតែទទួលយកថាវាមានការផ្លាស់ប្ដូរ If we refuse to accept the change, the pain become greater. បាទបើសិនជាយើងបដិសេធមិនទទួលយកនៃការផ្លាស់ប្ដូរនោះទេការឈឺចាប់វាកាន់តែខ្លាំងទៅ For example, a person who refused to get old បាទខ្ញុំឧទាហរណ៍ថាមានបុគ្គលម្នាក់ដែលគាត់បដិសេធមិនចង់ចាស់ទេ will suffer a lot more than the person who accept that I'm getting old. បាទគឺអាចធ្វើគាត់មានអារម្មណ៍ឈឺចាប់ជាងការដែលបុគ្គលម្នាក់ដែលគាត់ទទួលស្គាល់ថាខ្ញុំពិតជាចាស់មែន An old man who refused to go to the gym, it is very painful, you know. បាទអញ្ចឹងគឺបរិបទដែលគាត់បដិសេធមិនចង់ចាស់ហើយគាត់ចំណាយពេលវេលាទៅហាត់ប្រាណនៅកន្លែងហាត់ប្រាណគឺគាត់ឈឺចាប់ជាងគេហើយយើងដឹងបាទ A woman who refused to get old go to have plastic surgeon, they cut you up and then that must be very painful. ស្ត្រីដែលគាត់បដិសេធមិនចង់ឲ្យខ្លួនចាស់ពេលដែលគាត់មានវ័យចំណាស់ទៅគាត់ទៅឲ្យដុកទ័រគឺកាត់ស្បែករបស់គាត់នឹងក្រោយបន្តិចដើម្បីបតាំងមកវិញគឺគាត់នឹងហើយជាអ្នកឈឺចាប់ជាងគេ Parent who refuse to accept that their children are growing and changing will suffer. បាទហើយឪពុកម្ដាយគ្រប់រូបដែលគាត់បដិសេធគាត់មិនព្រមទទួលយកនៅថាកូនរបស់គាត់នៅមានការផ្លាស់ប្ដូរនៅមានការលាស់ពេញវ័យឡើងឪពុកម្ដាយបែបនេះគឺឈឺចាប់ជាងគេ Because that's the law. បាទពីព្រោះអានេះវាគឺជាច្បាប់ធម្មជាតិ Our children will never be the same. They continue changing. ពួកកូនរបស់យើងគាត់មិនមែននៅវ័យដដែលទេណាគឺគាត់បន្តនៃការផ្លាស់ប្ដូរដែរ And we must change with them. អញ្ចឹងយើងជាឪពុកម្ដាយនេះយើងត្រូវតែបន្តផ្លាស់ប្ដូរជាមួយគាត់ If we don't, the system, the family suffer. បាទបើសិនជាយើងមិនព្រមធ្វើបែបនេះទេអញ្ចឹងគ្រួសាររបស់យើងកូនរបស់យើងគឺនឹងមានការឈឺចាប់និងរងគ្រោះ A lot of unnecessary unhappiness in the family come because parents refuse to accept. បាទមានភាពមិនសប្បាយចិត្តដែលមិនចាំបាច់ជាច្រើនដែលបានកើតឡើងនៅក្នុងគ្រួសារសង្គមគ្រួសារនីមួយៗ
ដោយសារតែឪពុកម្ដាយក៏មិនព្រមទទួលយកនៅដំណើរនៃការផ្លាស់ប្ដូរ These are some of the changes that happen and some of the pain. បាទនេះគឺជាដំណើរនៃការផ្លាស់ប្ដូរមួយចំនួនហើយក៏ផ្សារភ្ជាប់មកជាមួយនៃការឈឺចាប់ផងដែរ Suddenly the child from an angel become a monster. បាទអញ្ចឹងគឺដូចជាក្មេងដែលគាត់ចាប់ផ្ដើមផ្លាស់ប្ដូរពីថាទេវតាទៅជាបិសាច Almost overnight. បាទអញ្ចឹងយើងឃើញថាគឺមកយប់ទៅភ្លឺមកអត់ធ្វើអីទេ One week they are nice, cuddly. The next week they were monsters. បាទអញ្ចឹងគឺមកសប្តាហ៍នោះគាត់ដូចជាក្មេងល្អណាស់ដល់ពេលមួយសប្តាហ៍ទៀតទៅជាបិសាចបណ្ដោយ They throw tantrum. They put themselves on the floor and they going round and round. បាទអញ្ចឹងគឺក្មេងខ្លះហ្នឹងគឺរុះរើឲ្យវ៉ាន់ហ្នឹងគឺបកាច់បកិនពេញផ្ទះពេញបន្ទប់តែម្ដងមិនយ៉ាងម៉េច Before they do everything you tell them to do. បាទអញ្ចឹងគឺដំបូងគាត់តែងតែធ្វើអ្វីតាមដែលយើងចង់ឲ្យគាត់ធ្វើណាស្ដាប់បង្គាប់ល្អណាស់ Suddenly they say no. បាទស្រាប់ដល់ពេលក្រោយបាទថាមិនខ្ចីធ្វើ My daughter used to love turn on the TV, turn it off the TV. បាទ I don't need the remote. បាទអញ្ចឹងគឺដូចជាកូនរបស់ខ្ញុំគឺគាត់ស្រឡាញ់ចូលចិត្តដូរប៉ោះទទួលខ្ញុំមិនច្បាច់ប្រើ remote ទេ Then one week I said, "Can you turn the TV off?" She said no. បាទដល់ពេលមួយសប្តាហ៍ក្រោយខ្ញុំប្រាប់កូនអាចបិទទូរទស្សន៍ឲ្យប៉ាបានទេគាត់ថាអត់ទេមិនខ្ចីបិទឲ្យ My wife said, "Oh, good morning." She said, "Don't talk to me." បាទហើយដល់ពេលថ្ងៃមួយស្រាប់ភរិយារបស់ខ្ញុំនិយាយទៅកាន់កូនរបស់ខ្ញុំថាអរុនសួស្ដីកូនស្រាប់កូនថាកុំនិយាយដល់ខ្ញុំ Sometimes another problem is they go into 4, 5, 6 years old, they still suck their thumb. បាទអញ្ចឹងដូចជាពេលខ្លះក្មេងខ្លះពេលអាយុ 5 6 ឆ្នាំចាប់ផ្ដើមជក់មេដៃជក់ម្រាមជើងម្រាមដៃតែម្ដង Sometimes they continue to wet the bed. ពេលខ្លះក្មេងខ្លះនៅបន្តសើមកតបនឹងរហូតទៅ Make them feel ashamed of themselves, make them have low self-image. បាទអញ្ចឹងគឺធ្វើឲ្យឪពុកម្ដាយរបស់គេហ្នឹងគឺមានអារម្មណ៍ខ្មាស់គេហើយមានការឲ្យតម្លៃខ្លួនឯងទៀត Some children pull their hairs until they bald patch showing. បាទអញ្ចឹងដូចជាមានក្មេងខ្លះហ្នឹងគឺបន្តដកសក់មូម៉ៅហ្មងគឺដកសក់ខ្លួនឯងរហូតដល់ទៅពេកក្បាល Some children make funny noises with their mouth. បាទមានក្មេងខ្លះគឺធ្វើឲ្យមានសំឡេងរំខាននៅក្នុងតាមរយៈការគាត់និយាយពីមាត់របស់គាត់មក It's okay if they say do 1 or 2 times, but this is all the time. បាទបើសិនមិនបញ្ហាទេបើសិនតែក្មេងហ្នឹងគឺធ្វើអាកប្បកិរិយាបែបនេះម្ដងឬក៏ពីរដងប៉ុន្តែបើសិនគ្រប់ពេលវេលានោះបញ្ហាហើយ Usually parents get angry. Usually parents want to stop them. បាទទូទៅពេលដែលកូនធ្វើអញ្ចឹងឪពុកម្ដាយគឺគាត់ខឹងហើយគាត់ចង់បញ្ឈប់តែម្ដង The more they angry, the more they try to stop them, the worse it gets. បាទអញ្ចឹងធម្មតាបើឪពុកម្ដាយដែលគាត់ព្យាយាមខឹងកាន់តែខ្លាំងកាន់តែចង់បញ្ឈប់កាន់តែខ្លាំងគឺគាត់កាន់តែធ្វើបែបនឹងកាន់តែខ្លាំងទៀត Sometimes when you not allow them to watch TV or to do something small, they start crying. បាទពេលខ្លះក្មេងខ្លះហ្នឹងយើងឃើញកូនយើងឲ្យគាត់ឈប់ធ្វើរឿងដែលតូចៗដូចជាឈប់មើលទូរទស្សន៍អញ្ចឹងអូនិយាយពីយំបកាច់បកិនមក Last week I was in swimming. I was swimming, and then this I think Korean children, and the father said, let's go home. That's all he said, and this boy start crying. បាទអញ្ចឹងថ្ងៃមួយគឺខ្ញុំប្រហែលថ្ងៃមុនគឺខ្ញុំទៅជូនកូនទៅហែលទឹកស្រាប់តែដូចជាមានក្មេងមួយជនជាតិកូរ៉េស្រាប់ឪពុកគាត់ប្រាប់ថាតោះត្រឡប់ទៅវិញកូនមួយបានហើយស្រាប់តែគាត់ឲ្យលឺដល់ឪពុកឲ្យទៅវិញចាប់ផ្ដើមយំបកាយបកិនខ្លាំងតែម្ដង He did not say, "Father, can I have another 10 minutes or 15 minutes?" No, he start yelling. បាទគាត់អត់និយាយថាអូប៉ាខ្ញុំសុំបន្ថែម2 10 5 10នាទីទៀតបានទេអត់ទេគ្រាន់តែលឺឲ្យត្រឡប់ទៅផ្ទះវិញបកាច់បកិនតែម្ដងមិនដឹងយ៉ាងម៉េច Some children suffer from temporary illness. បាទអញ្ចឹងដូចជាក្មេងខ្លះគឺគាត់រងគ្រោះគឺគាត់កើតឡើងតាមរយៈដូចជាគាត់មានជំងឺអ្វីមួយដែលជាលក្ខ It is called parent death. បាទអញ្ចឹងគឺយើងហៅថាជាឪពុកម្ដាយដែលថ្លង់បាទ They're not listening to the parent anymore. បាទអញ្ចឹងគឺជាប្រភេទកូនខ្លះហ្នឹងគឺគាត់មិនស្ដាប់ឪពុកម្ដាយទាល់តែសោះហ្មង And then some of them start using disrespectful words. បាទអញ្ចឹងដូចជាមានកូនខ្លះទៀតគឺសម្ដែងអាកប្បកិរិយាខ្វះការគោរពតាមរយៈពាក្យសម្ដីទៅកាន់ឪពុកម្ដាយ They shout at the teacher, they shout even at the parents បាទ sometimes. ក្មេងខ្លះស្រែកដាក់គ្រូបង្រៀនស្រែកដាក់ឪពុកម្ដាយ
Another disease is the video game disease. ប្រភេទនៃជំងឺមួយយ៉ាងទៀតរបស់ក្មេងមួយចំនួននោះគឺជំងឺមើល video game where they prefer the video game to their parents. បាទអញ្ចឹងគឺជាក្មេងដែលគាត់ចូលចិត្តvideo game ដែលគាត់សម្ដែងឲ្យឪពុកម្ដាយគាត់មើលនោះ Some children have kind of behavioral problem. មានក្មេងមួយចំនួនទៀតគាត់មានកັບកិរិយាបែបជាបញ្ហាមួយចំនួនផ្សេងទៀតចម្លែក Often this is to do with their mind. បាទទូទៅគឺជាក្មេងដែលគាត់មានបញ្ហានៅក្នុងចិត្តរបស់គាត់ Regardless what the reason, it disrupt the whole family. បាទអញ្ចឹងគឺអ្វីដែលយើងជួបប្រទះគឺទទួលផលពីអាកប្បកិរិយាប្រភេទនេះគឺធ្វើឲ្យមានការរំខានឬក៏ប៉ះពាល់ទៅដល់គ្រួសារទាំងមូលតែម្ដង This usually happen around about 2 to 3 years old. Started with 2 years old. បាទក្មេងដែលមានអាកប្បកិរិយាពីរដំណាក់កាលនោះគឺជាក្មេងដែលទើបមានអាយុ2ទៅ3ឆ្នាំ I call this the terrible two. Terrible. You can predict almost. Terrible what you mean? Terrible two. When they're 2 years old, they become monsters. បាទអញ្ចឹងគឺជាគេថាជាឧបករណ៍ដែលគេថាពិបាកគេថាអាក្រក់បំផុតនោះ terrible អាក្រក់បំផុតដែលគាត់សម្ដែងអាកប្បកិរិយាបែបជាបិសាចឲ្យយើងនិយាយនោះ So I said to my wife, enjoy the baby now because next week she will change. បាទអញ្ចឹងគឺខ្ញុំប្រាប់ទៅឪពុកម្ដាយប្រាប់ថាយើងរីជាមួយនឹងកូនរបស់យើងទៅពីសប្តាហ៍ក្រោយគឺគាត់នឹងផ្លាស់ប្ដូរហើយ Almost like you switch on the switch, you know. After the birthday, they become monsters. បាទអញ្ចឹងគឺដូចជាក្មេងខ្លះអញ្ចឹងដូចគាត់បិទបើកលឿនហ្មងគាត់ថាបន្ទាប់ពីថ្ងៃខួបកំណើតទៅគឺខ្លាចជាមនុស្សក្មេងដែលពិបាកមកវិញពេលបិសាចមកវិញ If the parent relax, after 3 years old, they become human again. បាទប៉ុន្តែដល់ពេលដែលគាត់សម្ដែងអាកប្បកិរិយាអញ្ចឹងមែនប៉ុន្តែបើឪពុកម្ដាយនឹងគាត់មានអារម្មណ៍ធូរស្រាល relax ក្នុងចិត្តអញ្ចឹង2-3ឆ្នាំក្រោយក្មេងនឹងខ្លាចជាមនុស្សធម្មតាមកវិញ Then they become nice again. អញ្ចឹងគាត់ខ្លាចជាមនុស្សល្អមកវិញ Until they're 14 years old. រហូតដល់ក្មេងនេះអាយុ14ឆ្នាំ Now I call this the troublesome teen. Troublesome teen. បាទអញ្ចឹងគឺដូចជាក្មេងដែលខ្ញុំឲ្យឈ្មោះថាគឺក្មេងដែលយុវជនគេថាយុវជនដែលtrouble គឺមានបញ្ហា Where they start to become ashamed of the parents. បាទអញ្ចឹងដូចជាក្មេងខ្លះដែលគាត់ធ្វើឲ្យឪពុកម្ដាយនឹងគឺខ្មាស់គេ Because we are old fashioned. បាទអញ្ចឹងគឺយើងព្រោះយើងជាបុគ្គលម្នាក់ដែលថាមានគំនិតចាស់កំរិល So to be in fashion you have to dress like this. បាទអញ្ចឹងគឺដើម្បីទាន់សម័យណែប៉ាម៉ាក់ធ្វើចេះទាន់សម័យ Again, this is the period where cause parent a lot of pain. បាទនេះហើយគឺជាដំណាក់កាលដែលថាគាត់យុវជនបែបនេះធ្វើឲ្យឪពុកម្ដាយនឹងគឺឈឺក្បាលហ្មងថាតែមានបញ្ហាហ្មង I remember I was in the Philippines at that time. បាទខ្ញុំចាំកាលមុននោះខ្ញុំនៅប្រទេសហ្វីលីពីន My wife said, called me on the phone. She said, your son would like to talk to you. បាទអញ្ចឹងគឺភរិយារបស់ខ្ញុំទូរស័ព្ទរបស់ខ្ញុំប្រាប់ថាកូនប៉ាឯងកូនបងឯងចង់និយាយមួយបងឯង But my wife said, your son, I know it's not a good news. បាទអញ្ចឹងពេលដែលភរិយារបស់ខ្ញុំនិយាយថាកូនបងឯងខ្ញុំដឹងថាព័ត៌មានមិនល្អទេ Our son, that's good news. Your son, that's bad news. បើគាត់និយាយថាកូនរបស់យើងណែអាហ្នឹងព័ត៌មានល្អតែបើថាកូនរបស់បងឯងនឹងបញ្ហាហើយបាទ So I talked to my son. He said, Father, I would like to grow my hair long. បាទពេលនោះកូនប្រុសរបស់ខ្ញុំនិយាយជាមួយខ្ញុំយ៉ាងទៅប្រាប់ថាប៉ាឥឡូវខ្ញុំចង់ទុកសក់វែង And then he said, I want to wear earrings. បាទហើយប៉ាខ្ញុំចង់ចោះត្រចៀកមួយទៀត I said, well, do you want to do that because all your friends do it? ពេលនោះខ្ញុំសួរថាកូនចង់ធ្វើអញ្ចឹងអូខេបើកូនធ្វើចង់ធ្វើអញ្ចឹងដោយសារតែមិត្តភក្តិកូនគេធ្វើអញ្ចឹងមែនទេ He said, no, I just like to try it. បាទពេលនោះគាត់ថាអត់ទេប៉ាអត់មានណាធ្វើអញ្ចឹងគាត់ខ្ញុំចង់សាកដែរ So I said, I don't like it, but that's not my hair and that's not my ear. បាទពេលនោះខ្ញុំប្រាប់កូនខ្ញុំថាប៉ាមិនសូវសប្បាយចិត្តជាមួយនឹងទៅធ្វើបែបហ្នឹងទេប៉ុន្តែនោះមិនមែនជាក្បាលរបស់ប៉ាហើយមិនមែនជាត្រចៀករបស់ប៉ាទេ It was about 16, I think. បាទកូនខ្ញុំអាយុប្រហែលជា16ឆ្នាំកាលនោះ So for the next 2 years, he have long hair like that. បាទដល់ពេលខ្ញុំនិយាយទុកមែនរយៈពេល2ឆ្នាំក្រោយនេះសក់ប្រាស់ស្មា Earring. បាទត្រចៀកអូអាយ៉ាទៀតកវល់ I cannot go near him without wanting to get a scissors and just cut it straight. បាទយើងគឺមើលឃើញហ្នឹងចង់ថាថ្ងៃណាមួយចង់យកកត្រៃមួយលួចកាត់ទៅអស់
But he's a good boy. He, you know, I mean, hair doesn't make bad boys. មកប៉ុន្តែកូនរបស់ខ្ញុំនឹងគាត់ជាក្មេងដ៏ល្អទេសម្រាប់ខ្ញុំគិតថារឿងសក់វែងរឿងសក់ខ្លីនេះមិនមែនជាកត្តាកំណត់ថាក្មេងល្អឬអាក្រក់ទេ If earring make a bad person, then most of the women are bad. បាទបើសិនជាការពាក់កង្វិលហ្នឹងគឺជាសញ្ញាបង្ហាញថាមនុស្សនោះជាមនុស្សអាក្រក់អញ្ចឹងស្ត្រីគ្រប់រូបសុទ្ធតែជាមនុស្សអាក្រក់ហើយ So we agree in our family that as long as it doesn't hurt yourself, as long as it doesn't hurt anybody, it's okay. បាទអញ្ចឹងគឺសម្រាប់ខ្ញុំគិតថាដរាបណាគាត់ទៅធ្វើអ្វីមួយដែលគាត់ធ្វើទៅដរាបណាវាមិនធ្វើមានការឈឺចាប់ទៅដល់ខ្លួនឯងមិនមានការឈឺចាប់ប៉ះពាល់ទៅដល់អ្នកដទៃគឺអត់មានបញ្ហាទេ So 2 years after that, he came home. បាទអញ្ចឹងគឺសម្រាប់រយៈពេល2ឆ្នាំក្រោយមកទៀតថ្ងៃមួយគាត់មកដល់ផ្ទះ We are all shocked because it cut very short. បាទស្រាប់ហើយស្រាប់ជាពុកម្ដាយភ្ញាក់ផ្អើលមែនតើតក់ស្លុតមែនតើអាស្អីពួកឃើញសក់គាត់កាត់ឡើងខ្លីមែនតើដល់អាលី No earring. បាទអត់មានកពិលទេ He said, I'm going to join the army. បាទគាត់និយាយថាប៉ាម៉ាក់ឥឡូវខ្ញុំចង់ចូលរួមជាចង់ធ្វើជាទាហានហ្មង That's even worse. បាទពេលនោះជាកំណត់មួយខ្ញុំគិតទៅថាកាន់តែអាក្រក់ជាងមុនទៅទៀត Because wearing short, long hair and earring not going to get you killed. But joining the army, that's dangerous. បាទពួកពេលដែលកូនទុកពាក់ពេលដែលកូនពាក់កង្វល់កូនទុកសក់វែងគឺមិនបានកូនរបស់យើងមិនគ្រោះថ្នាក់ដល់អាយុជីវិតទេតែពេលដែលកូនសម្រាប់ចិត្តចង់ធ្វើទាហានអានឹងអាចស្លាប់បាទអាចស្លាប់ But as a parent, I decided I will not control his life. បាទប៉ុន្តែក្នុងនាមជាឪពុកម្ដាយសម្រាប់ខ្ញុំគឺខ្ញុំមិនទៅបញ្ជាមិនទៅត្រួតត្រាជីវិតរបស់កូនទេ Happiness is about choice. បាទព្រោះសុភមង្គលសេចក្តីរីករាយវាកើតចេញពីជំរឿសរបស់បុគ្គល I think that's why the Lord Buddha left. បាទនេះហើយគឺខ្ញុំគិតថាជាហេតុផលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានចាក់ចេញពីព្រហ្មរាជវាំងដំបូង Have a good life in the palace. អញ្ចឹងយើងឃើញព្រះអង្គកើតមកជាកូនក្សត្រនោះគឺមានជីវិតមួយដ៏ល្អនៅក្នុងព្រហ្មរាជវាំង He want to have freedom. He want to leave. បាទស្រាប់ដល់ពេលមួយគាត់ចង់មានអាសម័យថាសេរីភាពរបស់បុគ្គលនោះអញ្ចឹងចេញពីព្រហ្មរាជវាំងហ្មងហើយចង់ធ្វើកូនស្ដេច I think as parents we owe to our children to give them their freedom. បាទអញ្ចឹងគឺសម្រាប់ខ្ញុំគិតក្នុងនាមយើងជាឪពុកម្ដាយគឺយើងត្រូវតែអនុញ្ញាតឬក៏ផ្ដល់ឲ្យកូននោះគឺគាត់មានសេរីភាពតខ្លួន It does not mean that I'm not worried. Every time he have to go to Afghanistan, he have to East Timor, I'm worried. បាទប៉ុន្តែមិនមែនថាយើងអត់ព្រួយអត់បារម្ភនោះទេគ្រាន់តែពេលដែលកូនរបស់ខ្ញុំទៅអាហ្គានីស្ថានទៅអេសទីម៉ូគឺខ្ញុំព្រួយដែរ Every time there is growth, there is pain. បាទគ្រប់ពេលវេលានៅពេលដែលមានការលូតលាស់គឺមានការឈឺចាប់ So parents have a lot of pain because children growing all the time. អញ្ចឹងឪពុកម្ដាយគ្រប់រូបគឺតែងតែមានការឈឺចាប់គ្រប់ពេលវេលាដោយសារកូនរបស់យើងលូតលាស់អភិវឌ្ឍគ្រប់ពេលវេលា So at the age of 0 to 2-year-old, they are beautiful babies. អញ្ចឹងគឺក្នុងរយៈពេលពីកើតមកភ្លាមទៅអាយុ2ឆ្នាំគាត់គឺជាក្មេងដ៏ល្អ And then at 2-3 years old, they become monsters. We call it the terrible two. បាទអញ្ចឹងគឺជាក្មេងដែលអាយុត្រឹម2-3ឆ្នាំដល់ទៅគឺជាក្មេងមួយដែលថាយើងហៅថាបីសាចគេថាមនុស្សដែលពិបាកគេថាអាក្រក់មែនតើ Then at the age 14 to 18, they become troublesome teen. បាទអញ្ចឹងគឺដល់ពេលដែលក្មេងអាយុ15 16 17នេះគឺជាក្មេងដែលថាមានបញ្ហាយុវជនដែលមានបញ្ហា And then there is a stage here. បាទប៉ុន្តែគឺមានដំណាក់កាលត្រង់ចំណុចនេះមួយទៀត It's called the midlife crisis. គឺគេហៅថាវិបត្តិពាក់កណ្ដាលជីវិត When about 45 to 55 years old. បាទគឺក្នុងចន្លោះថា45ទៅ55 You are no longer young, you're not yet old. You are in between. ពេលនោះគឺជាដំណាក់កាលមួយថាយើងមិនប្រកាសថាខ្លួនយើងនៅក្មេងឬក៏យើងចូលវិវត្តទៅជាចាស់ហើយអញ្ចឹងនៅចន្លោះកណ្ដាលបាទ And where the hormones start to change in your body. ជាដំណាក់កាលមួយដែលហូម៉ូនរបស់នៃរាងកាយរបស់យើងចាប់ផ្ដើមផ្លាស់ប្ដូរទៀត For women, for many women, that's they stop become productive. បាទនេះគឺជាសម្រាប់ស្ត្រីគឺជាដំណាក់កាលមួយដែលថាស្ត្រីគឺគាត់មិនអាចបង្កកំណើតបានតទៅទៀត For many men, they're no longer handsome. Women don't look at them anymore. បាទអញ្ចឹងគឺសម្រាប់ស្ត្រីគឺគាត់មិនសូវមានសម្រស់ស្រស់ស្អាតជាងមុនទេបរោះមិនសូវចាប់អារម្មណ៍ទេ So that's another pain. អញ្ចឹងដំណាក់កាលហ្នឹងក្នុងកម្រិតហ្នឹងគឺឈឺចាប់ណាស់ And then when you are 65 to about 75, 80,
you become senile senior. បាទអញ្ចឹងគឺដល់ពេលដែលយើងចាប់ផ្ដើមពី60 70 80ឆ្នាំទៅយើងខ្លាយជាមនុស្សម្នាក់ដែលថា senile senior វិញ Where you forget you put your false teeth. បាទព្រោះយើងភ្លេចគិតតែចំណេញយើងនិយាយទៅថ្មិញយើងធ្លាក់មកក្រោមក្ដុកតែម្ដង You forget the name of your grandchildren. បាទយើងភ្លេចចាប់ផ្ដើមវិញវ័នភ្លេចឈ្មោះចៅនិងឈ្មោះអីនេះភ្លេចហើយ And you behave like a little baby. បាទហើយដល់ពេលនោះអាកប្បកិរិយារបស់យើងពេលនោះវាទៅជាដូចជាកុមារវិញហើយ Cycle continue. អញ្ចឹងគេថាបើវត្តដាក់របស់មនុស្សគឺចាប់ផ្ដើមវិលជុំ They said this is the revenge period. បាទអញ្ចឹងគឺសម្រាប់ខ្ញុំគឺគាត់សម្រាប់មនុស្សជាច្រើនគឺគាត់គាត់ថាជាដំណាក់កាលមួយនៃការសងសឹកគេថា revenge. During this period, you know, the children give us hard times. បាទអញ្ចឹងក្នុងរយៈពេលនេះក្នុងនាមយើងជាបងម្ដាយកូនហ្នឹងគឺធ្វើយើងពេលវេលារបស់យើងជីវិតរបស់យើងវាគ្រោះគ្រាតពិបាកខ្លាំងពេក At this time, our revenge, we give our children hard time. បាទហើយដល់ពេលយើងអាយុប៉ុណ្នេះអាយុ70 80ឆ្នាំណែសងសឹកឲ្យកូនពិបាកវិញម្ដង So caterpillar transform into butterfly. អញ្ចឹងដូចជាសត្វដង្កូវមួយគឺវាចាប់ផ្ដើមផ្លាស់ប្ដូរទម្រង់ទៅជាមេអំបៅ And butterfly lay egg and become អញ្ caterpillar. ចឹងដល់ពេលមេអំបៅនេះគឺពងមកគឺបង្កើតទៅជាកូនដង្កូវវិញ You notice that life continues on the cycle. អញ្ចឹងគឺលោកស្រីសង្កេតឃើញថាជីវិតគឺវាមានដំណើរជារវល់ជុំជាវត្តដាក់ So these are transformation growth, បាទនេះគឺជាដំណាក់កាលគេហៅថាបែបផ្លាស់ប្ដូរទម្រង់ការលូតលាស់ where everything change. មានការផ្លាស់ប្ដូរការលូតលាស់បែបប្ដូរទម្រង់គឺគ្រប់ផ្នែករបស់ប្រព័ន្ធនេះគឺផ្លាស់ប្ដូរ So this period, the terrible two and the troublesome teen, these are a period where the caterpillar want to become butterfly. អញ្ចឹងគឺក្នុងរយៈពេលណាមួយគឺជារយៈពេល terrible 2 ទៅជា troublesome teen គឺជាដំណាក់កាលមួយដូចជាសត្វដង្កូវនេះវាคล้ายទៅជាបំលែងទៅជាមេអំបៅហើយ Very critical period. បាទគឺជាដំណាក់កាលមួយដែលវិជ្ជលក្ខមួយដែលវិជ្ជស្ដែងមួយ Sure, it is cause a lot of pain, a lot of suffering. ជាការប៉ុណ្ណាគឺវាបង្កឲ្យមានការឈឺចាប់ឬក៏គ្រោះថ្នាក់រងគ្រោះយ៉ាងច្រើន Many parents don't want the pain. បាទមានឪពុកម្ដាយជាច្រើនគាត់មិនចង់មានការឈឺចាប់ So they punish the 2-year-old, 3-year-old children. បាទអញ្ចឹងគឺគាត់វាយមែនថាគឺគាត់ដាក់ពិន័យទៅកូនរបស់គាត់អាយុ 2-3 ឆ្នាំហ្នឹង They make them what they call behave. បាទអញ្ចឹងគឺគាត់ចង់ឲ្យកូនរបស់គាត់ធ្វើអ្វីដែលគាត់និយាយថា behave នឹងអាកប្បកិរិយាហ្នឹង They're not allowing their children that are 14, 15 to express their own idea. បាទអញ្ចឹងគឺគាត់មិនចង់ឲ្យកូនរបស់គាត់ដែលអាយុ14 15 16ឆ្នាំហ្នឹងគឺបង្ហាញបញ្ចេញអ្វីជាគំនិតរបស់កូនទេ They refuse to have their teenage children to have independence of mind. អញ្ចឹងគឺឪពុកម្ដាយជាច្រើនគាត់មិនចង់ឲ្យកូនរបស់គាត់ជាយុវជនហ្នឹងគឺមានសេរីភាពនៃចិត្តគំនិតនោះទេ This is a necessary period. បាទតែប៉ុន្តែនេះជាដំណាក់កាលមួយដែលថាជាដំណាក់កាលរយៈពេលមួយដ៏ចាំបាច់ Where a child transforms from babyhood into childhood. បាទអញ្ចឹងគឺជាក្មេងដែលគាត់អាចវិវត្តលូតលាស់ពីកុមារភាពទៅជាយុវជន And from childhood into adulthood. បាទអញ្ចឹងដល់ពេលដែលក្មេងវិវត្តពីកុមារភាពហ្នឹងគឺគេវិវត្តរីកចម្រើនទៅជាយុវវ័យយុវជនតែម្ដង Many life is ruined. អញ្ចឹងយើងឃើញថាមានជីវិតជាច្រើនគឺជាជីវិតមួយដែលថាមានគ្រោះអន្តរាយឬក៏ត្រូវបានបំផ្លាញអាក្រក់ Parents who refuse or don't understand this. បាទអញ្ចឹងជាជីវិតដែលគ្រោះគ្រាតជីវិតដែលពិបាកអាក្រក់នោះគឺនៅពេលដែលឪពុកម្ដាយគាត់បដិសេធគាត់មិនព្រមទទួលយកអាលក្ខណៈដំណាក់កាលនីមួយៗហ្នឹង So they continue to become adult with the mind of 3-year-old. បាទអញ្ចឹងហើយដែលធ្វើឲ្យក្មេងហ្នឹងគឺគាត់មានវ័យជាយុវជនប៉ុន្តែចិត្តគំនិតបែបជាកុមារអាយុ3ឆ្នាំទេ Also they become adult that behave like teenagers all the time. បាទអញ្ចឹងដូចជាមានយុវជនបុគ្គលមួយចំនួនដែលគាត់មានវ័យពេញលេញហើយប៉ុន្តែគាត់មានទង្វើចិត្តគំនិតបែបជាយុវជនវ័យក្មេងទៅវិញ But if parents understood and allow them or help them, guide them to grow, to transform to the next level, they grow into a very healthy human being.
បាទប៉ុន្តែបើសិនជាឪពុកម្ដាយនេះគឺគាត់ជាបុគ្គលដែលគាត់ឃើញកូនវិវត្តផ្លាស់ប្ដូរទៅបែបហ្នឹងប៉ុន្តែគាត់ជួយចង្អុលបង្ហាញណែនាំជាបន្តឲ្យបានត្រឹមត្រូវនោះកូនរបស់គាត់នៅខ្លាយទៅជាយុវជនជាប្រជាពលរដ្ឋដ៏ល្អអស្ចារ្យជោគជ័យ So these are transformation. បាទនេះគឺជាដំណើរការនៃការផ្លាស់ប្ដូរទម្រង់ Where this cannot continue to grow, so it have to transform. អញ្ចឹងនៅពេលដែលយើងឃើញថាដល់ដំណាក់កាលមួយដែលមិនមានការលូតលាស់បន្តទៀតអញ្ចឹងគឺយើងត្រូវតែបន្តនៃការផ្លាស់ប្ដូរទម្រង់ And continue transforming. ដល់ពេលដែលយើងផ្លាស់ប្ដូរទម្រង់ថ្មីគឺបន្តនៃការលូតលាស់ Law number 1 is the law of change. As human, we have to continue to change. បាទច្បាប់ទី1គឺច្បាប់នៃការផ្លាស់ប្ដូរអញ្ចឹងក្នុងនាមយើងជាមនុស្សក៏យើងត្រូវតែបន្តនៃការផ្លាស់ប្ដូរដែរ And to do this, we cannot because it decline. So in order to continue to grow, we have to keep on transforming. អញ្ចឹងដោយសារតែយើងជាមនុស្សគឺយើងមិនអាចបន្តនៃការផ្លាស់ប្ដូរតទៅទៀតគឺយើងនឹងថាឡើងហើយនឹងចុះមកវិញអញ្ចឹងគឺយើងធ្វើម៉េចក្នុងនាមយើងជាមនុស្សគឺយើងត្រូវផ្លាស់ប្ដូរទម្រង់ថ្មីមួយជាបន្តទៀត Many parents said you are not ready yet to បាទ change. មានឪពុកម្ដាយជាច្រើនគាត់ប្រាប់ទៅកូនថាកូនឯងមិនទាន់ដល់ពេលទេ When is it ready? បាទសំណួរសួរតើពេលណាដល់ពេលនោះ Here is too late. បើសិនជាយើងចាំឲ្យគាត់ដល់វ័យដល់នេះគឺអាចយឺតពេលហើយ Here is very late. បាទហើយបើសិនដល់គាត់វ័យរាងកាយរបស់គាត់ធ្លាក់ចូលមកវិញចាស់ទៅនឹងកាន់តែយឺតពេលមែនតើណា So a parent wait because you are too young, not a lot, it will be too late. បាទអញ្ចឹងបើសិនជាឪពុកម្ដាយដែលគាត់និយាយថាកូនឯងនៅក្មេងណាកូនឯងនៅក្មេងណាកុំតន់ដល់ពេលទេអាចដល់ពេលមួយគាត់អាយុច្រើនទៅហួសពេល And your children know this instinctively when they need to change. បាទតែប៉ុន្តែសម្រាប់ក្មេងគ្រប់រូបគឺគាត់ដឹងខ្លួនឯងរួចទៅហើយនឹងជាសភាវគតិរបស់មនុស្សថាដល់ពេលណាដែលគាត់ត្រូវផ្លាស់ប្ដូរ Inside they know they need to change, but their mind is not complete yet, so they change in the bad, cause a lot of pain to the parents, but it is change. អញ្ចឹងដោយសារនៅក្នុងរាងកាយនៅក្នុងខ្លួនរបស់មនុស្សរបស់គាត់គឺគ្រប់ពេលវេលាមិនថាដល់ពេលដែលត្រូវផ្លាស់ប្ដូរប៉ុន្តែចិត្តគំនិតរបស់គាត់គឺមិនទាន់គ្រប់គ្រាន់ដោយសារតែទទួលរងនៅគំនិតពីឪពុកម្ដាយហ្នឹងគឺធ្វើឲ្យគាត់ពេលខ្លះក៏មានការឈឺចាប់បង្កបញ្ហាទៅដល់ឪពុកម្ដាយ Children know instinctively they change there and there. អញ្ចឹងគឺសម្រាប់ក្មេងគ្រប់រូបគឺគាត់អាចដឹងតាមរយៈសភាវគតិរបស់មនុស្សគឺថាដល់ពេលណាដែលគាត់ត្រូវបន្តនៃការផ្លាស់ប្ដូរនៃជីវិតរបស់គាត់ Dolphin is one group of animal that love to play. ហើយយើងឃើញថាសត្វមានថា dolphin គឺជាសត្វមួយយ៉ាងគេថាត្រីផ្សោតគឺវាចូលចិត្តលេងច្រើន There is a relationship between play and intelligence. បាទវាមានទំនាក់ទំនងរវាងការលេងហើយនិងភាពឆ្លាតវៃ Dog and cat when they get older they don't play anymore. បាទអញ្ចឹងដូចឆ្កែនិងឆ្មាពេលដែលមានអាយុច្រើនទៅចាស់ទៅវ័យចំណាស់នោះគឺមិនសូវលេងច្រើនទេ But as human we play until we die. បាទប៉ុន្តែក្នុងនាមយើងជាមនុស្សគឺយើងលេងអស់មួយជីវិតរហូតដល់យើងស្លាប់ Chess, we play card, all kind of game. បាទយើងលេងអីគេលេងអុកយើងលេងបៀលេងទាំងលេងនេះជាដើម That's why it's a play shop. បាទនឹងហើយជាហេតុផលដែលយើងត្រូវធ្វើជា play shop បន្តទៀត That's why we don't give homework, we give home play. បាទអញ្ចឹងហើយដែលយើងសម្រាប់កូនថ្ងៃក្រោយកុំដាក់ថាកិច្ចការងារធ្វើនៅផ្ទះគេដាក់ថាកិច្ចការងារត្រូវលេងនៅផ្ទះ Life is circular. ព្រោះជីវិតវាមានដំណើរជាវិលជុំ Our intelligence make us play. បាទអញ្ចឹងគឺបញ្ញារបស់យើងនឹងវាជួយឲ្យយើងលេង Our play make us intelligent. បាទដល់ពេលដែលយើងចូលចិត្តលេងច្រើនវាធ្វើឲ្យយើងកាន់តែមានបញ្ញាទៅទៀត In our school we have taekwondo, we have all kinds of activity to make them play. បាទអញ្ចឹងគឺដូចជានៅសាលារៀនរបស់យើងខ្ញុំនេះគឺយើងមានសកម្មភាពជាច្រើនដែលធ្វើក្មេងនេះគាត់អាចលេងបាន A clever parents encourage children to play all the time. អញ្ចឹងគឺឪពុកម្ដាយដែលឆ្លាតនោះគឺជាឪពុកម្ដាយដែលគាត់អនុញ្ញាតឲ្យកូននោះគឺបន្តនៃការលេងឲ្យបានច្រើន That makes sure that children continue to become more and more clever. បាទនេះហើយគឺជាកត្តាមួយដើម្បីកំណត់ថាធ្វើម៉េចឲ្យកូនរបស់គាត់កាន់តែឆ្លាតទៅជាវិធី The minute we don't play anymore, we become old. បាទហើយដល់ពេលដែលយើងឈប់លេងពេលណាហើយពេលនោះវ័យរបស់យើងគឺទៅជាចាស់ចឹងលឿនតែម្ដង So dolphin love to play. អញ្ចឹងគឺដូចជាផ្សោតវាចូលចិត្តលេងច្រើន They usually start surfing, they're being pushed by the wave.
because they pick the area here where there's the highest energy. chứឃើញនៅសត្វនៅវាឆ្លាតពេលវាហែលក្នុងទឹកចឹងទៅវាហែលនៅត្រង់ចំណុចមួយដែលថារលកកម្លាំងនៃរលកហ្នឹងគឺជួយរុញខ្លួនវា And so this is the point where highest energy, not here, not there. នេះហើយដែលយើងចង់និយាយថាជាចំណុចដែលយើងមានធម៌ពលខ្លាំងបំផុតមិនមែនចំណុចនេះឬក៏ចំណុចនេះទេ About 2-3 years old there. ប្រហែលជា 2-3 ឆ្នាំក្មេងគឺត្រឹមនេះ And about 14 to 18 there. ប្រហែលជា14ដល់18ក្នុងចំណុចនេះក្មេង They have a lot of energy to burn. អញ្ចឹងគឺគាត់មានធម៌ពលយ៉ាងខ្លាំងដើម្បីដុតអ្វីមួយឲ្យឆេះ So I'm sorry I forgot my time. អញ្ចឹងអធិស្ឋានបាទលោកស្រីបាទភ្លេចពេលបាទ So let's just stop here for 15 minutes. អញ្ចឹងគេអនុញ្ញាតសម្រាប់ក្រុមជើងសម្រាប់15នាទីសិនបាទ Give them that much freedom, but you start telling them that you have to be responsible for your toys and for this and that. អញ្ចឹងពេលដែលកូនអាយុ 2-3 ឆ្នាំយើងមិនមែនផ្ដល់សេរីភាពឲ្យគាត់ច្រើនទេប៉ុន្តែយើងចាប់ផ្ដើមបង្រៀនឲ្យគាត់មានការទទួលខុសត្រូវតែណែគាត់ឯងទៅទទួលខុសត្រូវទៅលើរបស់របរលេងរបស់កូនចេះ So my daughter, for example, don't want people to help her with the candy. She want to open it herself. បាទដូចជាកូនស្រីរបស់ខ្ញុំដែលគាត់ពេលដែលគាត់ញ៉ាំស្ករគ្រាប់អញ្ចឹងមិនចង់ឲ្យគេជួយទេអញ្ចឹងគាត់ចង់ហែកស្ករគ្រាប់ហ្នឹងដោយខ្លួនឯង He said, okay, you can do that. However, the wrapper, when you finish, you're responsible to put this in the rubbish bin. បាទអញ្ចឹងគឺខ្ញុំនិយាយថាអត់បញ្ហាទេកូនធ្វើអញ្ចឹងក៏បានដែរប៉ុន្តែអ្វីដែលកូនត្រូវធ្វើជាការទទួលខុសត្រូវនោះពេលដែលកូនហែកហើយអាសបកស្ករគ្រាប់ហ្នឹងថង់ហ្នឹងត្រូវតែដាក់នៅក្នុងធុងសម្រាមអូខេ In fact, she started even before when I open it, I give the wrapper to her, she have to put it in the rubbish bin. បាទអញ្ចឹងគឺកូនរបស់ខ្ញុំគេចាប់ផ្ដើមបន្តិចដងទៅដងពេលដែលខ្ញុំហែកស្ករគ្រាប់ហ្នឹងខ្ញុំមានអាសបកស្ករគ្រាប់ហ្នឹងឲ្យទៅកូនខ្ញុំយកហ្នឹងទៅដាក់ធុងសម្រាម Which she did very happy when she was 1.5 years old. អញ្ចឹងគឺកូនរបស់ខ្ញុំគឺគេធ្វើយ៉ាងសប្បាយចិត្តជាទីបំផុតពេលដែលអាយុ1ឆ្នាំទៅ2ឆ្នាំ But now she opened it, she ate the candy, she gave me the wrapper, I said, you put it in the rubbish bin. បាទប៉ុន្តែនៅពេលនេះពេលដែលកូនរបស់ខ្ញុំចាប់ផ្ដើមធំជាងនេះបន្តិចពី3ឆ្នាំឡើងទៅពេលដែលកូនរបស់ខ្ញុំហែកហើយញ៉ាំស្ករគ្រាប់អញ្ចឹងហុចសបកហ្នឹងឲ្យខ្ញុំថាប៉ាអ្នកយកទៅដាក់វិញ So I said, no, you put it in the rubbish bin. ពេលនោះខ្ញុំនិយាយថាអត់ទេកូនឯងត្រូវញ៉ាំខ្លួនឯងត្រូវយកដាក់ធុងសម្រាប់ដល់ខ្លួនឯង So this is very important to the child have to understand. Every time she get more freedom, she have to take more responsibility. បាទនេះគឺជាអ្វីដែលកូនគ្រប់រូបដែលយើងត្រូវបង្រៀនគាត់ឲ្យគាត់ដឹងថាគ្រប់ពេលវេលាដែលកូនមានសេរីភាពធ្វើអ្វីមួយដោយខ្លួនឯងអញ្ចឹងក៏ត្រូវតែផ្សារភ្ជាប់ជាមួយនឹងការទទួលខុសត្រូវផងដែរ You cannot just children don't take responsibility and then when they become teenager, they want to go out at night, freedom to go out at night, but they not responsible. They come home all night, all hours at night. That cannot be. អញ្ចឹងគឺយើងមិនមែនថាពេលដែលកូនរបស់យើងនៅពីកុមាររហូតដល់កូនរបស់យើងធំពេញវ័យទៅគឺគេមានសេរីភាពនៅក្នុងការដើរហើរយប់ព្រលប់ជារៀងរាល់ថ្ងៃបាននោះទេពីព្រោះកាលណាធ្វើបែបនេះគឺក្មេងគឺត្រូវតែបង្រៀនឲ្យគាត់យល់អ្វីទៅជាការទទួលខុសត្រូវបន្ថែមទៀត So but when we start when they're young, that every time there's more freedom, more responsibility, more freedom, more responsibility. When they become teenagers, they know. If I go out at night, if I want to stay another hour, I will call my super dad. Tell them that can I stay another half an hour or so. បាទអញ្ចឹងគឺពេលដែលយើងបរិញ្ញាក្មេងតាំងពីតូចគេថាពេលដែលយើងឲ្យក្មេងមានសេរីភាពអ្វីកាន់តែខ្លាំងជាងនឹងបន្តិចគឺយើងឲ្យក្មេងនឹងមានការទទួលខុសត្រូវជាមុនខ្លាំងបន្តិចពេលដែលក្មេងនឹងគឺមានសេរីភាពកាន់តែខ្លាំងទៅឲ្យក្មេងនឹងថាគាត់ខ្លួនឯងក៏មានការទទួលខុសត្រូវក៏កាន់តែខ្លាំងដែរអញ្ចឹងពេលដែលក្មេងនឹងធំពេញវ័យពេលដែលគេដើរទៅណាយប់លប់អញ្ចឹងអាចតែគេត្រូវទូរស័ព្ទមកប្រាប់ថាអូខ្ញុំត្រូវទូរស័ព្ទប្រាប់ម៉ាក់ឪពុកម្ដាយប៉ាម៉ាក់របស់ខ្ញុំដល់ឆ្នាំសិនបាទ When they're 2-3 years old, they want to do things by themselves. អញ្ចឹងគឺពេលដែលកូនអាយុ 2-3 ឆ្នាំគឺក្មេងចង់ធ្វើអ្វីមួយដោយខ្លួនឯង We have to let them the freedom. អញ្ចឹងគឺយើងត្រូវតែអនុញ្ញាតនៅសេរីភាព Just make sure that the plate made of plastic, not made from glass.
បាទអញ្ចឹងគឺឲ្យប្រកាសថាចានដាក់ស្ករគ្រាប់ហ្នឹងគឺជាចានជាជ័រមិនមែនជាកញ្ចក់កែវនោះទេ But when they drop it, make sure they involve in cleaning together with the mother and the father. បាទអញ្ចឹងគឺពេលដែលកូននៅមកគាត់កាន់ចានស្ករគ្រាប់ពេលដែលធ្លាក់ទៅលើដៃទៅអញ្ចឹងគឺគាត់ត្រូវចូលរួមជាមួយឪពុកម្ដាយដើម្បីសម្អាតឲ្យបានល្អ They don't have to do hard work, but they have to participate in cleaning the mistake. បាទអញ្ចឹងគឺកូននោះមិនចាំបាច់ថាត្រូវតែសម្អាតទាំងស្រុងនៅខ្លួនឯងយ៉ាងធ្ងន់ធ្ងរធ្វើការងារយ៉ាងធ្ងន់ធ្ងរទេប៉ុន្តែយ៉ាងហោចគឺក្មេងត្រូវតែចូលរួមចំណែកណាមួយនៅក្នុងការសម្អាតជាការទទួលខុសត្រូវ Why is this so important? បាទសំណួរយើងសួរថាហេតុអីបានជាដំណាក់កាលនេះជាដំណាក់កាលជាលក្ខណៈដ៏សំខាន់ It is about freedom, it is about independence. បាទពីព្រោះវាជាអ្វីដែលយើងនិយាយពីសេរីភាពឬក៏ហៅថាឯករាជ្យភាពរបស់មនុស្ស If parents not allow them to get more freedom here, they will grow up with become person who always depending on other people. បាទបើសិនជាដំណាក់កាលនីមួយៗនេះឪពុកម្ដាយគាត់មិនបានផ្ដល់នូវសេរីភាពឲ្យកូនធ្វើអ្វីមួយទេអញ្ចឹងពេលដែលកូនធំពេញវ័យទៅគឺធ្វើឲ្យក្មេងនេះគឺចូលចិត្តព្រៃព្រួលទៅលើអ្នកដទៃ When the troublesome teen are not allowed some freedom, they can become two kinds of people. បាទពេលដែលក្មេងខ្លាចជាយុវជនពេញវ័យគឺគាត់ហើយឪពុកម្ដាយមិនអនុញ្ញាតឲ្យក្មេងមានសេរីភាពហើយធ្វើក្មេងមានការលូតលាស់ពីរប្រភេទផ្សេងគ្នា One, they become a person who just cannot make decision by themselves. ក្មេងមួយប្រភេទនោះគឺគាត់អាចខ្លាចជាក្មេងដែលមិនអាចធ្វើការសម្រេចចិត្តបានដោយខ្លួនឯង When they got married, they all depend on the husband. អញ្ចឹងពេលដែលគាត់រៀបការទៅគាត់មានគូស្រករគាត់ចាប់ផ្ដើមពឹងផ្អែកទៅលើស្វាមីរបស់ខ្លួន And when the husband left for any reason or died, she broke to pieces. ប៉ុន្តែដល់ថ្ងៃណាមួយឧបមាថាមានស្វាមីរបស់គាត់ចាកចេញពីគាត់ដោយប្រការណាមួយឬក៏ស្វាមីរបស់ខ្លួនស្លាប់ទៅគឺគាត់ចាប់ផ្ដើមមិនដឹងថាតើគាត់ទៅធ្វើម៉េចជាមួយជីវិតរបស់គាត់តទៀត Or at work, they are the kind of person that have to be told what to do all the time because they never want to do things that by themselves. បាទហើយដល់ពេលដែលគាត់ខ្លាចជាបុគ្គលិកជាអ្នកធ្វើការនៅក្នុងអង្គភាពការងារគាត់ចាប់ផ្ដើមខ្លាចជាមនុស្សថាចាំឲ្យគេនឹងប្រើខ្លួនឯងរហូតអញ្ចឹងពេលដែលគាត់ត្រូវបានគេប្រាប់ចឹងទៅចេះធ្វើការចឹងទៅប៉ុន្តែគាត់មិនអាចធ្វើការសម្រេចចិត្តនៅក្នុងការធ្វើអ្វីមួយដោយខ្លួនឯងទេ The second group of children, when they're not allowed to independent when they are teenagers, they become rebellious. They do exactly the opposite. ប៉ុន្តែក្មេងមួយក្រុមទៀតពេលដែលឪពុកម្ដាយមិនផ្ដល់សេរីភាពឲ្យខ្លួនគឺគាត់អាចខ្លាចជាក្មេងមួយយ៉ាងដែលចេះគេថាគឺគាត់មិនខ្ចីស្ដាប់មិនចូលចិត្តស្ដាប់ឪពុកម្ដាយលែងស្ដាប់ឪពុកម្ដាយ The big difference is they don't take the responsibility. បាទបញ្ហានោះគឺត្រង់ថាពេលដែលក្មេងជាបុគ្គលបែបនេះគាត់មិនទទួលខុសត្រូវទៅលើទង្វើរបស់ខ្លួន They drive the motorcycle very dangerously without thinking about other people. បាទអញ្ចឹងគឺក្មេងខ្លះនេះគឺជាក្មេងដែលថាគាត់ចូលចិត្តជិះម៉ូតូគឺដូចឈួតអញ្ចឹងថាតែងតែរំខានឬក៏បង្កបញ្ហាទៅអ្នកដទៃ This is usually what give parents a lot of headache. បាទនេះគឺជាប្រការដែលធ្វើឲ្យឪពុកម្ដាយគ្រប់រូបគឺគាត់មានភាពឈឺក្បាលជាញឹកញាប់ So the parents tend to blame the children. អញ្ចឹងដល់ពេលដែលកូនមានអាកប្បកិរិយាអញ្ចឹងឪពុកម្ដាយបន្ទោសច្រើនតែបន្ទោសកូននឹងតែម្ដង But in fact, it is the parent who did not do the right thing. បាទប៉ុន្តែទីពិតគឺដោយសារតែឪពុកម្ដាយទេដែលគាត់មិនបានធ្វើរឿងដែលត្រឹមត្រូវនៅក្នុងការចិញ្ចឹមបីបាយកូន There is question, Chris? Yes. អញ្ចឹង Yeah. Yes. Yes, that 3 to 4 years old, can we put them in hand punishment like that is hate or not good? Or time out? អញ្ចឹងគឺបងស្រីសួរគឺសួរថាសម្រាប់ក្មេងដែលថាពិបាកតែក្មេងដូចបាទជាក្មេងដែលក្បាលរឹងហ្នឹងនិយាយថាទៅអាយុតែ3 4ឆ្នាំតើយើងគួរតែមានគេថាដាក់ពិន័យប្រភេទណាបានសម្រាប់ក្មេងប៉ុណ្ណឹងឬក៏យើងអាចធ្វើយ៉ាងម៉េចជាមួយក្មេងប៉ុណ្ណឹង Usually, if you use punishment, they become worse. បាទអញ្ចឹងពេលយើងដាក់ពិន័យទៅលើក្មេងអញ្ចឹងពេលយើងដាក់ពិន័យទៅលើបើសិនក្មេងដែលពិបាកអញ្ចឹងបើយើងដាក់ពិន័យវាកាន់តែធ្វើក្មេងនេះកាន់តែអាក្រក់ទៅទៀតហើយ Punishment and time out is actually an easy way out. បាទអញ្ចឹងបើសិនយើងមើលទៅលើរបៀបដែលយើងឃើញក្មេងនឹងមិនល្អយើងដាក់ពិន័យទៅវាជារបៀបវិនិច្ឆ័យបាយមួយងាយស្រួលសម្រាប់ឪពុកម្ដាយ More difficult but more effective is talk to them.
បាទអញ្ចឹងគឺវិធីដែលមានប្រសិទ្ធភាពហើយពិបាកសម្រាប់ឪពុកម្ដាយនោះគឺពេលដែលកូនធ្វើខុសអញ្ចឹងក្មេងដែលចេះអញ្ចឹងគឺយើងនិយាយជាមួយគាត់ Ask them why they don't want to do it rather than you should do this. បាទអញ្ចឹងគឺយើងសួរគាត់ថាហេតុអីបានជាគាត់មិនចង់ធ្វើជាងការដែលយើងប្រាប់គាត់កូនឯងត្រូវធ្វើចេះ In fact, this is the good time. 4 or 5 years old, the brain start develop reasoning. អញ្ចឹងនេះគឺជាពេលវេលាមួយដ៏ល្អថាក្មេងកាលណាគាត់ឈានចូលដល់អាយុ5ឆ្នាំអញ្ចឹងគ្រូក្បាលចាប់ផ្ដើមលូតលាស់មានការយល់ដឹងអំពីហេតុផល The latest studies show that the human brain are not fully developed until they're 25 years old. អញ្ចឹងការសិក្សាស្រាវជ្រាវគេបានបង្ហាញថាគ្រូក្បាលរបស់មនុស្សយើងដរាបណាយើងមានអាយុដល់25ឆ្នាំទើបការលូតលាស់នឹងមានលក្ខណៈពេញលេញ They thought 18, before they thought 18, by the time 18 the person mature. អញ្ចឹងគឺពីមុនគេគិតថាពេលដែលមនុស្សយើងមានអាយុ18ឆ្នាំគ្រូក្បាលរបស់មនុស្សយើងចាប់ផ្ដើមមានលក្ខណៈគឺគេថាមធ្យមពេញវ័យហើយ So they said, at 18 you can participate in election. បាទអញ្ចឹងគេគិតថាបើសិនជាក្មេងដែលមនុស្សយើងដែលអាយុចាប់ពី8ឆ្នាំទៅអាចមានសិទ្ធិបោះឆ្នោតបាន And then they 18ឆ្នាំសំទោស Yeah. And then they can drive a car. បាទហើយគាត់អាចមានសិទ្ធិបើកបររថយន្តបាទបើកបរឡាន Now they discover that the maturity of the human brain not complete until 25 years old. ប៉ុន្តែទីពិតក្រោយមកទៀតគេបានដឹងថាគ្រូក្បាលរបស់មនុស្សយើងការលូតលាស់ដែលមានលក្ខណៈពេញលេញនោះតើតែយើងមានអាយុ25ឆ្នាំ Although different children different, not exactly all the same. Some earlier, some later. ក្មេងខ្លះគាត់មានលក្ខណៈខុសគ្នាអ្នកខ្លះទៅគឺលក្ខណៈគ្រូក្បាលពេញវ័យអាចមុន25ទៅខ្លះអាចក្រោយ25បន្តិចទៀតចឹងទៅ The maturity starts from the back of the brain move to the front. បាទភាពពេញវ័យពេញលេញរបស់នៃគ្រូក្បាលរបស់យើងគឺវាវិវត្តពីខាងក្រោយមកខាងមុខ The second stage of maturity is in the middle, which involve emotion. អញ្ចឹងគឺចំណុចកណ្ដាលនៃការវិវត្តពីក្រោយមកមុខនៅក្នុងចំណុចកណ្ដាលគឺជាផ្នែកដែលវាតាក់ទងជាមួយនឹងមណ្ឌលអារម្មណ៍នៃគ្រូក្បាល But starting 4 or 5 they start to think. អញ្ចឹងដល់ពេលដែលគាត់ចាប់ផ្ដើមបន្តិចម្ដងគាត់ចាប់ផ្ដើមមានការគិតបានល្អប្រសើរបន្តិចម្ដង By the age of 10 they can reason quite well. អញ្ចឹងគឺពេលក្មេងអាយុ10ឆ្នាំការយល់អំពីហេតុផលគឺមានលក្ខណៈល្អប្រសើរ So parents and teachers have to start it probably starting children at 5-6 years old to grade 1 is a good thing because they start to think. អញ្ចឹងគឺនេះហើយជាលក្ខណៈមួយដែលគ្រូបង្រៀនឪពុកម្ដាយគាត់ទៅយល់ធម្មតាបើសិនជាយើងឲ្យក្មេងអាយុត្រឹម5ឆ្នាំ6ឆ្នាំគាត់ចូលទៅសាលាថ្នាក់ទី1អានឹងអាចជាហេតុផលដែលល្អដែរ Same with teachers and parents at that age you should persistent help them to think. បាទអញ្ចឹងគឺដូចជាមួយនឹងឪពុកម្ដាយគ្រូបង្រៀនគ្រប់រូបដែរពេលដែលយើងកូនបើយើងមានអាយុ4មានអាយុ5 6ឆ្នាំនឹងប៉ុណ្ណឹងគឺយើងទៅជួយមិនអត់ធ្មត់នៅក្នុងការជួយឲ្យកូននឹងចាប់ផ្ដើមរៀនគិត Don't say do this do that. You said why you do this? Why you doing that? Why you not doing this? បាទយើងកុំប្រាប់កូនថាកូនឯងត្រូវធ្វើនេះកូនត្រូវធ្វើនោះយើងទៅសួរគាត់ថាហេតុអីបានជាកូនឯងធ្វើបែបនេះហើយបានកូនឯងមិនធ្វើបែបនោះវិញ Like everything else, our brain is like our muscle. We cannot if we want to be strong, we cannot do it in a week. We have to start when they're young and then start slowly and build up the brain muscle. បាទអញ្ចឹងដូចគ្នាដែរគឺគ្រូក្បាលរបស់យើងគឺប្រៀបបានដូចជាសាច់ដុំរបស់យើងអញ្ចឹងយើងមិនមែនថាយើងមិនដែលបានធ្វើសោះសម្រាប់យើងចង់រឹងមាំចង់ខ្លាំងរយៈពេលមួយសប្តាហ៍ទេសំខាន់គឺបន្តិចម្ដងយើងចាប់ផ្ដើមឲ្យគាត់រៀនបន្តិចម្ដងទៅពេលនោះគឺគាត់មានភាពថាសាច់ដុំនៃគ្រូក្បាលគឺរឹងមាំ But at the age of 5, 6, 4, 5, they still new at this thinking game. បាទអញ្ចឹងគឺពេលដែលក្មេងអាយុទៅ4 5ឆ្នាំនោះគឺក្មេងចាប់ផ្ដើមដឹងអំពីថារបៀបគិតនៅក្នុងគ្រូក្បាលរបស់ក្មេង So that's why many of the decisions are rather strange. បាទ Reason. The children start to reason and you have to go for this reasoning. For example, give me an example of one of the issues. Not go to other one and do anything that bad thing so we can go to them like that. Not go to other one. Then try toបាទ យើងនិយាយវាគាត់នៅតែបាន បាទ អញ្ចឹងតែយើង
I cannot, because time is very limited, I cannot answer that fully right now. ប៉ុន្តែដោយសារពេលវេលាទៅការទៅបិទឆ្លើយមួយសំណួរទៅការពេលវេលាវែងអញ្ចឹងដោយសារពេលនេះពេលវេលាខ្លីអញ្ចឹងគឺខ្ញុំមិនអាចឆ្លើយបានពេញលេញទៅលើសំណួរហ្នឹងទេ One of the best one is to say it. If you want to repeat something, don't do it with anger. អញ្ចឹងគឺវិធីដ៏ល្អប្រសើរមួយនោះពេលដែលយើងចង់និយាយឬក៏យើងចង់និយាយឡើងវិញអ្វីដែលជាកំហុសទៅរបស់កូនហ្នឹងអញ្ចឹងយើងទៅនិយាយកុំបង្ហាញអំពីអារម្មណ៍នៃកំហឹង So do it calmly. អញ្ចឹងក៏យើងធ្វើចិត្តឲ្យយើងត្រជាក់អញ្ចឹងទៅ What your daughter want is attention. You just said that. They want you to pay attention because probably you pay too much attention to the little one. បាទអញ្ចឹងអាចតែក្មេងខ្លះគឺគាត់ចង់បាននៅចំណាប់អារម្មណ៍ការយកចិត្តទុកដាក់ពីយើងជាឪពុកម្ដាយជួននេះកូនរបស់យើងម្នាក់គាត់សង្កេតឃើញថាយើងជាឪពុកម្ដាយហ្នឹងប៉ាម៉ាគឺចាប់អារម្មណ៍ប្អូនច្រើនជាងខ្ញុំអញ្ចឹងអាហ្នឹងគឺយើងត្រូវសង្កេត Your daughter is behaving normally. បាទអញ្ចឹងគឺបើសិនជាមានកូនស្រីដែលគាត់មានអាកប្បកិរិយាបែបនេះដឹងថាគាត់ជាកូនដែលមានជាក្មេងធម្មតាទេ We have to understand that's a normal behavior, not a bad behavior. អញ្ចឹងគឺយើងទៅយល់ថាកាលណាឃើញក្មេងមានអាកប្បកិរិយាអញ្ចឹងជាអាកប្បកិរិយាធម្មតារបស់ក្មេងទេមិនមែនជាអាកប្បកិរិយាដែលអាក្រក់ទេ What she's saying is, Mother, pay attention to me. បាទអញ្ចឹងអ្វីដែលគាត់ចង់បញ្ជូនសារមកយើងនេះគឺគាត់ចង់បង្ហាញថាឲ្យម៉ាក់ហ្នឹងគឺយកចិត្តទុកដាក់ជាមួយខ្ញុំបន្ថែមទៀតមក There are many ways to do it, depend on the situation. One way is to get her involved in looking after the little one. បាទអញ្ចឹងគឺមានវិធីបាយជាច្រើនដែលយើងអាចជួយកែលម្អក្មេងប្រភេទនេះវិធីមួយនេះយើងអាចថាឲ្យកូនរបស់យើងបងហ្នឹងគឺជួយថែទាំជួយមើលប្អូនជំនួសមកវិញ Get her responsible, setting up the table, doing all these things. អញ្ចឹងគឺយើងបន្ថែមឲ្យដាក់ការទទួលខុសត្រូវឲ្យកូនដូចជាការរៀបចំតុអីជាងជាដើម Whenever children behaving not badly, normally, we have to say why they're behaving that way and try to address the reason for that behavior. អញ្ចឹងពេលដែលកូនរបស់យើងមានអាកប្បមិនល្អប្រសើរដោយប្រការណាមួយគឺយើងត្រូវតែផ្សារភ្ជាប់ទៅលើអំពីអ្វីជាហេតុផលថាហេតុមិនធ្វើក្មេងមានអាកប្បកិរិយាបែបហ្នឹងហើយយើងត្រូវរកហេតុផលដើម្បីជាការឆ្លើយតបទៅវិញឲ្យបានល្អ Maybe she was trying to tell you, look, I'm also important. Pay attention to me. អញ្ចឹងគឺអាចជាសារមួយគាត់ចង់ប្រាប់យើងថាខ្ញុំសំខាន់ក៏សំខាន់ដែរម៉ាក់អញ្ចឹងសូមម៉ាក់ចាប់អារម្មណ៍យកចិត្តទុកដាក់ជាមួយខ្ញុំបន្ថែមទៀតមក So you said you are really important. So important that I'm going to ask you to help me to look after your sister. បាទអញ្ចឹងគឺនិយាយថាអូកូនពិតជាសំខាន់មែនទែនសម្រាប់កូនសម្រាប់ម៉ាក់គិតថាកូនសំខាន់ណាស់អញ្ចឹងគឺតើកូនអាចជួយថែទាំប្អូនជំនួសម៉ាក់បានទេ If that doesn't work, try something else. Try something else. Just keep on trying until you get it បើសិនជាវិធីបែបនេះឃើញតែនឹងមិនផលទេយើងដូរមធ្យោបាយផ្សេងមួយទៀតមធ្យោបាយផ្សេងមួយទៀតបាទ One thing about raising children is there is no fixed rule. បាទអញ្ចឹងគឺវិធីយើងដឹងហើយថាទម្លាប់នៃការរបៀបនៃការចិញ្ចឹមកូននេះយើងអត់មានច្បាប់ណាមួយជាក់លាក់ត្រូវចិញ្ចឹមបែបណានោះទេបាទ That's what make it fun and frustrating at the same time. បាទហ្នឹងតែធ្វើយើងពេលខ្លះយើងរីរាយប៉ុន្តែក៏យើងខកចិត្តឬក៏យើងពិបាកអារម្មណ៍នៅក្នុងពេលតែមួយផងដែរ There are two books. This library here is available for parents of our school. បាទមានសៀវភៅ2ក្បាលនេះហើយបណ្ណាល័យនៅក្នុងសាលារៀននេះគឺជាបណ្ណាល័យសម្រាប់ឪពុកម្ដាយ One is help your child to cope with situation, frustration and everything. សៀវភៅមួយក្បាលនេះគឺមានចំណងជើងថាជួយបុត្រធីតារបស់យើងគឺថាជួយទៅដល់កូនរបស់អ្នកអំពីរបៀបនៃការសម្របខ្លួននៅក្នុងស្ថានភាពដែលពិបាកដែលបានកើតឡើង He said they're not misbehaving. They're not behaving badly. They're just behaving normally. បាទអញ្ចឹងនៅក្នុងសៀវភៅនេះគេបាននិយាយថាក្មេងកុមារកូនរបស់យើងមិនមានអាកប្បកិរិយាដែលមិនល្អទេអាកប្បកិរិយាអញ្ចឹងជាអាកប្បកិរិយាធម្មតារបស់ក្មេង If your child at 2-year-old do not become a monster or when they become teenager they don't become troublesome teens, be very careful. បើសិនជាកូនរបស់យើងអាយុ 2-3 ឆ្នាំគាត់មិនមែនជាក្មេងដែលមានអាកប្បកិរិយាដូចជា3សាយឬក៏គាត់ពេញវ័យទៅគាត់មិនមែនជាក្មេងដែលមិនបង្កបញ្ហាអ្វីតរសោះយើងគួរតែព្រួយបារម្ភវិញក្មេងបែបនេះ Maybe something wrong with their brains. ប្រហែលជាខួរក្បាលរបស់គាត់មានបញ្ហាហើយ Because that's normal. ព្រោះបើសិនអាកប្បកិរិយាបើក្មេងដែលមានអាកប្បកិរិយាមិនល្អដែលយើងថាធ្វើឲ្យយើងពិបាកហ្នឹងគឺជាអាកប្បកិរិយាធម្មតាធម្មជាតិរបស់ក្មេង That's why when I said troublesome teen,
and terrible too. People say, yes, that's happened to my kid. អញ្ចឹងពេលដែលខ្ញុំជម្រាបជូនទៅលោកស្រីតេតងជាមួយនឹងថាក្មេងដែលបបាយុវជនកូនរបស់យើងខ្លះយុវជនដែលមានបញ្ហាហ្នឹងគឺលោកស្រីគឺឯកភាពគឺងក់ក្បាលព្រោះគាត់ថាអេកូនរបស់ខ្ញុំអញ្ចឹងមែន The most difficult teachers are kindergarten teachers. បាទគ្រូបង្រៀនដែលល្អបំផុតគឺជាគ្រូបង្រៀនដែលនៅថ្នាក់មន្ត្រី And upper high school teacher. បាទឬក៏គ្រូនៅមើលថាបន្ទាប់ពីថ្នាក់វិទ្យាល័យ Because that's requires special kind of skill. បាទនេះគឺជាដំណាក់កាលដែលថាគ្រូក៏ត្រូវមានជំនាញអ្វីពិសេសនៅក្នុងការអប់រំក្មេង So at the age, for example, at the age of 2, a child starts to understand the word me. Me and mine. បាទអញ្ចឹងពេលដែលក្មេងអាយុ2ឆ្នាំគឺក្មេងចាប់ផ្ដើមយល់ទៅលើពាក្យថាខ្ញុំឬក៏របស់ខ្ញុំហើយ Before that time, they associate themselves with the parents. បាទអញ្ចឹងគឺមុនរយៈពេលអាយុប៉ុណ្នេះគឺក្មេងចាប់ផ្ដើមផ្សារភ្ជាប់ខ្លួនគឺនៅតែជាមួយនឹងម្ដាយទេ And the age of 2, the brain start to develop. ប៉ុន្តែពេលដែលក្មេងអាយុ2ឆ្នាំគឺខួរក្បាលចាប់ផ្ដើមវិវត្តន៍មានថាលូតលាស់ They start to understand I'm different than my brother and sister. I'm different than my father and my mother. បាទចាប់ផ្ដើមដឹងខ្លួនឯងទីម្ដងទៅនោះថាខ្ញុំគឺខុសពីបងប្អូនខ្ញុំហើយខ្ញុំខុសពីឪពុកម្ដាយខ្ញុំ So they said this is mine. បាទអញ្ចឹងគាត់ចាប់ផ្ដើម Not touch this. កំណត់ថាហ្នឹងជារបស់ខ្ញុំកុំប៉ះពាល់ And this is what I want. បាទគាត់ថាហើយនេះជាអ្វីដែលខ្ញុំចង់បាន I can do this. បាទខ្ញុំអាចធ្វើរឿងនេះបាន So at the age of 2, they want to do something, they cannot. នៅអាយុ2ឆ្នាំក្មេងចង់ធ្វើអ្វីគ្រប់បែបយ៉ាងតែខ្លួនចង់ប៉ុន្តែគេមិនអាចធ្វើបាន They want to put their own pants on. អញ្ចឹងគឺគេចង់ទាញលើកខោរបស់គេមកដល់ខ្លួនឯង And parents want to go out. បាទហើយឪពុកម្ដាយគាត់ចង់មិនថាគាត់ទៅខាងក្រៅ And she took a long time. She cannot put this thing. បាទអញ្ចឹងគឺដូចជាកូនចង់លើកខោមកអញ្ចឹងទៅគឺពិបាកមែនទែនត្រូវការពេលវេលាយ៉ាងយូរ Father keep holding the car, telling the mother to come. បាទអញ្ចឹងគឺដោយសារតែឪពុកនៅខាងក្រៅនោះគឺមានថាសផ្លេឡានឲ្យទៅបើកទ្វារនោះដោយសារម្ដាយគឺនៅតែជួយ But the child want to put the pants on. ប៉ុន្តែកូនគឺគាត់ចង់ដាក់ស្លៀកខោដល់ខ្លួនឯង To this child, able to put the pants on is like you and I climb Mount Everest. បាទអញ្ចឹងគឺសម្រាប់កូនអាយុប៉ុណ្ណឹងហើយកូនស្លៀកខោដល់ខ្លួនឯងហ្នឹងគឺប្រៀបបានដូចជាទំហំនៃការងារដែលឲ្យលោកស្រីខ្ញុំឡើងទៅភ្នំ Everest អញ្ចឹង This is the most difficult thing she ever tried. បាទនេះគឺជារឿងដែលវាពិបាកបំផុតដែលគាត់បានចាប់ផ្ដើមលើកដំបូង And parents don't understand this. ប៉ុន្តែឪពុកម្ដាយខ្លះគាត់អត់យល់អំពីលក្ខណៈហ្នឹងទេ They say only putting pants on. ឪពុកម្ដាយថាគាត់លើកខោហ្នឹងក៏មិនចេះលើកដែរ So the mother said, I'll do it for you. The child said no. អញ្ចឹងឪពុកម្ដាយថាមើលម៉ាក់ស្លៀកឲ្យជំនួសវិញកូនថាអត់ទេចង់ស្លៀកខ្លួនឯង The mother said, no, we're late. I put it on. She said no. ម្ដាយប្រាប់ថាបញ្ញាប់កូនបញ្ញាប់ឥឡូវម៉ាក់បញ្ញាប់ទៅម៉ាក់ស្លៀកឲ្យកូនថាអត់ទេខ្ញុំស្លៀកខ្លួនឯង So the mother just put it on. អញ្ចឹងគឺម្ដាយអត់ទេតែមិនតឲ្យទៅលើកមកហ្មង And the child has been cheated. បាទពេលនេះក្មេងមានអារម្មណ៍ថាអូខ្ញុំទៅបានគេបោកហើយ She knew maybe 1 more minute or 2 more minutes I get it done. គឺគាត់ថាបាននាទី2នាទីទៀតខ្ញុំអាចធ្វើបានហើយ Now the mother ruined everything. បាទអញ្ចឹងគឺម្ដាយវាយជាធ្វើអ្វីៗឲ្យខ្ញុំវិញ So she got frustrated. She go round and round on the floor. បាទអញ្ចឹងធ្វើគាត់មានអារម្មណ៍ថាតានតឹងក្នុងអារម្មណ៍ថាពិបាកចិត្តពេកគាត់ថាតូចចិត្តណាគឺគាត់ចាប់ផ្ដើមទួញសោកយំ What the mother do? Or father do? តើឪពុកម្ដាយពេលកូនយំប្រកាច់អញ្ចឹងធ្វើម៉េចទៅ Instead of understanding that, they give us a smack. បាទហើយជំនួសអីកាសដែរឪពុកម្ដាយគាត់យល់ថានេះជាលក្ខណៈរបស់ក្មេងអញ្ចឹងគាត់ថាយំតាស់ពីបដាយបរយ The child said, already you ruined my life. Now you smack me. បាទពេលនោះកូនគាត់ថាមិញធ្វើជីវិតរបស់ខ្ញុំគ្រូគ្រៀតទៅហើយឥឡូវបែកខ្ញុំទៀតឃើញទេ If you understand this is the time when they're exploring themselves. បាទនេះគឺបើសិនជាឪពុកលោកស្រីជាឪពុកម្ដាយបើសិនជាយល់លក្ខណៈបែបនេះគឺជាដំណាក់កាលលក្ខណៈរបស់ក្មេង The same going to bed sometimes. They want to do something, but they cannot. Bedtime. បាទអញ្ចឹងដូចពេលដែលក្មេងឡើងចូលគេអញ្ចឹងក្មេងចង់ធ្វើអ្វីមួយយ៉ាងដែលក្មេងនឹងមិនអាចធ្វើបាននៅលើគ្រែ Father say, go to bed now. បាទហើយដល់ពេលចង់ធ្វើបន្តទៀតមិនតាន់ទៅដេកទេឪពុកប្រាប់ថាចូលគេកូន
It's almost reached the summit of Everest and somebody said go to bed now. បាទអញ្ចឹងគេនេះគាត់ឡើងទៅដល់ជិតដល់ចំណុចកំពូលហើយគាត់ចង់ទៅដល់ហើយស្រាប់គាត់ថាឲ្យទៅដេក So you don't blame the kids for throwing an anger tantrum. បាទអញ្ចឹងគឺយើងខឹងជាមួយកូនពេលខ្លះយើងបង្ហាញអំពីអារម្មណ៍កំហឹងដាក់កូន Give them time. អញ្ចឹងទេយើងជាពុកម្ដាយយើងផ្ដល់ពេលវេលាឲ្យកូនគ្រប់គ្រាន់ Don't help them. ហើយកុំជួយគាត់ពេក Sometimes they got angry. They cannot like. I remember my son liked to play Lego. You know Lego, like toys that you stack together. បាទអញ្ចឹងគឺពេលខ្លះយើងឲ្យក្មេងគាត់ធ្វើដូចកូនពួកខ្ញុំចាំពេលដែលក្មេងកូនគាត់លេងអាបែបយើងទាញមកដកគុំគ្នាណាដោតជាប់គ្នាហ្នឹង She put one on top of the other, and then the thing collapsed. បាទអញ្ចឹងគាត់ដោតបញ្ជាប់គ្នារៀបចឹងទៅរៀបដល់ពេលរៀបចិត្តដល់កំពូលហើយស្រាប់ដួលព្រូងបាទដួលប្រៅហ្មង She got so angry and frustrated. បាទពេលនោះគឺខឹងយ៉ាងខ្លាំងក្តៅកាហាយខកចិត្តហើយយំ We have to understand it's important to them. បាទអញ្ចឹងគឺយើងទៅយល់ថាសំបីតែអញ្ចឹងវាជារឿងដែលសំខាន់ណាស់សម្រាប់ក្មេងរឿងរបស់គាត់ This is how children learn to cope with failures. បាទនេះគឺជារបៀបដែលក្មេងចាប់ផ្ដើមរៀនសម្របខ្លួនជាមួយនឹងភាពបរាជ័យក្នុងជីវិត Don't do it for them. អញ្ចឹងយើងកុំធ្វើឲ្យគាត់ If you do it, she might be happy, but that's not good for them. នេះបើសិនយើងធ្វើឲ្យរៀបឲ្យសាថ្មីគឺគាត់អាចសប្បាយចិត្តប៉ុន្តែមិនល្អសម្រាប់កូនយើងទេ Encourage them to try again. With you there at the time, cheering them up. អញ្ចឹងយើងលើកទឹកចិត្តឲ្យក្មេងនេះគឺព្យាយាមម្ដងហើយម្ដងទៀតដែលយើងនៅមានវត្តមាននៅក្បែរកូនដែលយើងជួយកូនតិចម្ដង One of the toys that children have is a little box with the hole, shape of a star, a hole, triangle, and square. បាទអញ្ចឹងគឺមានប្រអប់ហ្គេមមួយយ៉ាងគេថាល្បែងមួយយ៉ាងរបស់ក្មេងដែលក្មេងលេងមកប្រអប់ហ្នឹងគឺមានត្រីកោណមានផ្កាយមានអីចឹងទៅបាល់អីចឹងទៅ It's difficult for children. បាទអញ្ចឹងគឺជារឿងដែលពិបាកសម្រាប់ក្មេង Usually parents said, "You put that one here." បាទអញ្ចឹងទូទៅពេលដែលពុកម្ដាយគឺក្មេងរៀបមិនដាក់នៅកន្លែងណាពុកម្ដាយខ្លះថាដាក់កន្លែងនេះកូន They don't want that. They want to try. បាទពុកម្ដាយកូនមិនចង់ឲ្យយើងប្រាប់ចឹងទេកូនថាខ្ញុំចង់ព្យាយាមចង់ This is the weakness of Asian parents usually. បាទនេះសម្រាប់ខ្ញុំគិតថាវាជាចំណុចខ្សោយរបស់ពុកម្ដាយនៅប៉ែកអាស៊ី Asian parents tend to say this is red and this is blue. បាទពុកម្ដាយជនជាតិអាស៊ីច្រើនតែមានទម្លាប់ថាប្រាប់កូនថាពណ៌ក្រហមពណ៌ខៀវ Western parent, this is the good thing about them, is usually what color is this? បាទប៉ុន្តែអ្វីដែលជាចំណុចល្អរបស់ថាជនជាតិនៅប៉ែកប្រចាំប្រទេសវិញគឺពុកម្ដាយប៉ែកប្រចាំប្រទេសគាត់សួរថាតើនេះជាពណ៌អីកូន As they go older, do the same thing. Don't tell them, ask them. បាទអញ្ចឹងគឺពេលដែលកូនរបស់យើងមានអាយុពេញវ័យអាយុច្រើនទៅបន្តិចម្ដងគឺយើងកុំធ្វើសម្រាប់គេយើងសួរ Make them think. បាទយើងសួរគេជំនួសវិញឲ្យគេរៀនគិត My children always full of question, which is good. បាទកូនរបស់ខ្ញុំគឺកើតមកនឹងយ៉ាងម៉េចមានសំណួរច្រើនហ្មងតែនេះជារឿងល្អរបស់ក្មេង It is so nice if you can answer question. បាទហើយល្អប្រសើរកាន់តែល្អទៅទៀតបើយើងអាចឆ្លើយសំណួរទាំងឡាយឲ្យកូនបាន Make you feel good. បាទព្រោះធ្វើយើងមានអារម្មណ៍ល្អដែរ I notice sometimes my son come out with this kind of question. How many elephant can fit an aeroplane? បាទហ្នឹងគឺពេលខ្ញុំភ្ញាក់ផ្អើលនៅពេលដែលខ្ញុំឮសំណួរថាកូនខ្ញុំសួរថាតើដំរីប្រមាណក្បាលដែលអាចដាក់ចូលនៅក្នុងយន្តហោះមួយបាន I used to get angry. បាទពេលឮសំណួរអញ្ចឹងខ្ញុំច្រើនតែខឹង I said, what stupid question is that? ពេលខ្ញុំគិតថាហើយសំណួរឈួតអញ្ចឹង What benefit you know if you how many elephant fit into the jumbo jet? Because you're not going to do that. បាទតើវាមានប្រយោជន៍អីពីសំណួរថាដាក់ដំរីប្រមាណក្បាលនៅក្នុងយន្តហោះ jumbo jet ហ្នឹងបាទព្រោះវាអត់ព្រោះយើងធ្វើមិនកើតផង If I know the answer, I will be happy to answer that. បាទប៉ុន្តែដល់ពេលក្រោយមកទៀតគឺខ្ញុំចាប់ផ្ដើមដឹងខ្លួនឯងថាតែពិតបើសិនខ្ញុំដឹងចម្លើយក៏ខ្ញុំសប្បាយចិត្តក្នុងការឆ្លើយដែរ I got angry because I don't know the answer. បាទអញ្ចឹងមូលហេតុដែលខ្ញុំខឹងតែពិតដោយសារខ្ញុំមិនដឹងចម្លើយនឹងឯង So the same, you know. When the children ask you question, don't answer them. បាទអញ្ចឹងគឺដូចគ្នាដែរបើសិនជាកូនឆ្លើយសំណួរមកដល់យើងជាពុកម្ដាយយើងកុំតន់អាចឆ្លើយកុំតន់ឆ្លើយជាមួយ At least not immediately. បាទមែនទេគឺយើងកុំឆ្លើយភ្លាមឲ្យកូន You said, what do you think? បាទអញ្ចឹងយើងនិយាយថាអូសំណួរដ៏ល្អចុះកូនគិតយ៉ាងម៉េចដែរ Which is the answer? And then we can discuss that. បាទអូនេះជាចម្លើយឥឡូវយើងពិភាក្សាទាំងអស់គ្នាមើល
So that's a better way. It takes longer time. បាទនេះគឺជាមធ្យោបាយមួយដ៏ល្អប្រសើរជាងនឹងល្អប្រសើរជាងគេគ្រាន់ថាយើងត្រូវការចំណាយពេលវេលារៀងយូរបន្តិច Sometimes parents are so busy they just give the answer, so they shut up and go away. បាទព្រោះពេលខ្លះពុកម្ដាយបើនិយាយច្រើនតែរវល់ពេលដែលកូនសួរនេះឆ្លើយហើយអាងយើងចេញទៅបាត់ If you do that too much, then they become dependent. បើសិនជាក្មេងសួរមកយើងឲ្យចម្លើយយូរទៅគឺយើងគាត់មិនអាចមានថាឯករាជ្យភាពនោះទេ Remember, it doesn't matter how young they are. 4, 5, you start doing this. បាទអញ្ចឹងគឺមិនថាក្មេងអាយុប្រហែលទេចាប់ដល់ 4, 5 ឆ្នាំទៅគឺយើងជាពុកម្ដាយអាចធ្វើបំណឹងបានតិចបន្តតិច When we do this, they start develop thinking habit. បាទព្រោះពេលដែលយើងធ្វើបំនេះគឺយើងចាប់ដើមជួយឲ្យគាត់នឹងបង្កើតទៅជាទម្លាប់នៃការគិតរបស់ខ្លួន If not, they just depending on other people to give them answer all the time. បាទបើសិនជាយើងមិនធ្វើបំនេះទេធ្វើក្មេងនេះចាប់ដើមមានអារម្មណ៍មួយគឺចូលចិត្តពឹងឬក៏ប្រេកព្រួលទៅលើអ្នកដទៃហើយ So let's just continue on. អញ្ចឹងគឺអនុញ្ញាតបន្តទៅមុខបន្តិចទៀត So you can borrow this book. បាទ It's actually, that question is actually in here. បាទនេះអាចខ្ចីសភៅនេះយកទៅអានបានបាទ Because you are not the only mother that have that kind of problem. បាទព្រោះយើងមិនជាម្ដាយម្នាក់តែម្នាក់ឯងដែលមានបញ្ហាអញ្ចឹងទេ Every parent have the same ពុក problem. ម្ដាយគ្រប់គ្នានឹងមានបញ្ហាស្តៀងគ្នានឹងមិនខុសគ្នាប្រហែលទេ So it's not a problem, it's a situation. អាហ្នឹងវាមិនជាបញ្ហាទេគេហៅថាជាស្ថានភាពវាអញ្ចឹងហ្មង And you know what? Every parent survive. បាទអញ្ចឹងយើងនឹងតែហេតុអីយើងឃើញឪពុកម្ដាយជាច្រើនមានបញ្ហាអញ្ចឹងគាត់នៅតែរស់បានតា True. ពិតចឹងមែននៅរស់បានមានស្លាប់ណាស់ Every children survive and every parent survive. បាទក្មេងអញ្ចឹងមែនប៉ុន្តែគាត់ថាក្មេងទាំងអស់នៅតែរស់បានហើយឪពុកម្ដាយច្រើននៅតែរស់បានដូចតែគ្នា The problem is if you see this is a real problem, you become stressful. បញ្ហានៅត្រង់ថាបើសិនជាយើងគិតថានឹងជាបញ្ហាដែលវាពិតជាស្រ័យយ៉ាងមែនវាជាបញ្ហានោះយើងចាប់ផ្ដើម stress ហើយ But if you said this is normal, it will sooner or later it'll get better. That's you don't have to be stressful. ប៉ុន្តែដល់ពេលយើងដឹងថាអូអាស្ថានភាពហ្នឹងជាស្ថានភាពធម្មតារបស់ក្មេងតាអញ្ចឹងយើងអាចកាត់បន្ថយអាភាព stress របស់យើង And then there's the middle life crisis. ដល់បន្ទាប់ទៀតគេហៅថាវិបត្តិពាក់កណ្ដាលនៃជីវិតរបស់មនុស្ស At this age, parents tend to have stable life already. បាទអញ្ចឹងនៅក្នុងចំណុចនេះអាយុប៉ុណ្ណឹងគឺក្មេងចាប់ផ្ដើមមានជីវិតបែបគេហៅថាស្ថិរភាពនៃជីវិត In fact, they want stability. បាទជាការពិតមនុស្សយើងគឺយើងចង់បានគេហៅថាស្ថិរភាពហ្នឹងឯង The problem is the teenage son and daughters want change. ប៉ុន្តែទោះបីយ៉ាងណាក៏ដោយសម្រាប់ក្មេងដែលកូនចៅរបស់យើងដែលគាត់ជាយុវជនជាមនុស្សពេញវ័យហើយគាត់ចង់ផ្លាស់ប្ដូរតទៀត So that's where the conflict starts. អញ្ចឹងដល់ពេលគាត់ចង់ផ្លាស់ប្ដូរយើងចង់មានស្ថិរភាពវាអាហ្នឹងគឺទៅជារឿងទំនាស់ Because most parents forgot that they actually were teenagers one time or another. ប៉ុន្តែគឺឪពុកម្ដាយគ្រប់រូបគឺគាត់មិនបានយល់ថាតែពិតក្មេងគឺចាប់ផ្ដើមវិវត្តពីយុវជនទៅជាមនុស្សពេញវ័យជាបន្តបន្ទាប់នោះបែបហ្នឹង So the next law is the law of differentiation. បាទច្បាប់ទី2ច្បាប់បន្ទាប់ជាច្បាប់នៃភាពផ្សេងៗគ្នា It means that everything that changes, including your children, will become different. អញ្ចឹងមានថាគឺអ្វីៗក៏ដោយនៅក្នុងជាមួយនឹងរឿងរ៉ាវជីវិតកូនរបស់យើងគ្រប់រូបក៏គាត់បន្តនៃការផ្លាស់ប្ដូរគឺខុសគ្នាភាពផ្សេងៗគ្នាដែរ So if you have 4 children at different ages, they're all behaving differently. អញ្ចឹងបើសិនជាយើងមានកូន4នាក់នៅក្នុងគ្រួសាររបស់យើងពេលនេះកូនរបស់យើងក៏មានអាកប្បកិរិយាក៏ខុសៗគ្នាដែរ So as life changes in the world, they become different. បាទនៅពេលដែលជីវិតចាប់ផ្ដើមផ្លាស់ប្ដូរច្រើនទៅយូរទៅនៅក្នុងពិភពលោកគឺបង្កើតនូវភាពផ្សេងៗគ្នាច្រើនទៅ They started being the same and then they start being different. អញ្ចឹងគឺចាប់ផ្ដើមឡើងគឺដូចគ្នាទេប៉ុន្តែដល់ពេលលូតលាស់យូរទៅគឺខុសគ្នាទៅ Look around us, everything different. បើសិនជាលោកស្រីយើងក៏លេងមើលទៅលើរឿងរ៉ាវដែលនៅជុំវិញជីវិតរបស់យើងគឺយើងឃើញថាវាខុសគ្នាមែន And differences is what make the system alive. បាទហើយភាពផ្សេងៗគ្នានេះហើយដែលធ្វើឲ្យជីវិតមួយគឺអាចរស់រានទៅបាន If our body have only one thing, nose everywhere, we die. បើសិនជារាងកាយរបស់យើងតែមូលគឺមានរបស់តែមួយយ៉ាងគត់គឺជាច្រមុះកន្លែងនេះក៏ច្រមុះកន្លែងនេះក៏ច្រមុះគឺយើងប្រកាសជាស្លាប់ហើយ If Bangton Lesap have only one kind of fish, it will die. បើសិនជាបឹងទន្លេសាបមួយគឺមានប្រភេទត្រីតែមួយយ៉ាងគត់គឺបឹងទន្លេសាបប្រកាសជាបាត់បង់ជីវិតទៅវិញ So being differentiation is the law. អញ្ចឹងគឺការដែលយើងធ្វើ the earth alive. គឺយើងមើលទៅលើភាពផ្សេងៗគ្នានេះហ្នឹងវាគឺជាច្បាប់គឺជាដំណើរនៃផែនដីវាអាចរស់រានគង់វង្សទៅបាន So there's many different people. អញ្ចឹងហើយដែលធ្វើមានមនុស្សផ្សេងៗគ្នាច្រើន
when we try to keep things the same, it stop growing, become sick, and then start to die. នៅពេលដែលយើងចង់បញ្ឈប់ភាពផ្សេងៗគឺយើងប្រឆាំងជាមួយភាពផ្សេងៗគ្នាយើងធ្វើប្រព័ន្ធហ្នឹងគឺអស់មានការលូតលាស់នៅចុងបញ្ចប់គឺបានបាត់បង់ជីវិតទៅវិញ There is no successful communism in the world. យើងឃើញថាมันមានរបបកុម្មុយនីសណាមួយដែលជោគជ័យនៅលើពិភពលោកនេះទេ When China and Vietnam allowed different businesses, different activity, China and Vietnam grow. នៅពេលដែលប្រទេសវៀតណាមប្រទេសចិនគឺចាប់ផ្ដើមបង្កើតនៅភាពផ្សេងៗគ្នាច្រើនទៅនៅក្នុងប្រទេសរបស់គេគឺយើងឃើញថាប្រទេសចិននិងប្រទេសវៀតណាមមានការលូតលាស់សេដ្ឋកិច្ចរីកចម្រើន Mr. Pol Pot want everybody to be the same, to be farmers. បាទលោក Pol Pot គាត់ចង់ឲ្យប្រជាពលរដ្ឋគ្រប់រូបគឺមានលក្ខណៈគឺដូចគ្នាគឺគាត់ជាកសិករអញ្ចឹងគឺគាត់ប្រឆាំងមួយច្បាប់ហ្នឹង So it only take 3 years, 8 months, 20 days. អញ្ចឹងការដែលគាត់ប្រឆាំងប៉ានេះគឺគាត់មានពេលវេលាតែ3ឆ្នាំ8ខែ20ថ្ងៃតែប៉ុណ្ណោះរបបរបស់គាត់ So what does it mean to our parenting? អញ្ចឹងតើវាមានន័យយ៉ាងម៉េចក្នុងភាពជាឪពុកម្ដាយរបស់យើង Not only we have to change as our children growing, you know. For example, when they are young, baby, we walk in front of them. អញ្ចឹងនៅក្នុងដំណើរនៃការវិវត្តភាពផ្សេងៗគ្នាលូតលាស់ផ្សេងៗរបស់កូនរបស់យើងអញ្ចឹងគឺយើងត្រូវមានលក្ខណៈផ្សេងៗបែបនេះពេលដែលកូនរបស់យើងនៅតូចគឺឲ្យកូនដើរពីក្រោយ When they become teenagers, we walk beside them. We don't drag them behind us. ពេលដែលកូនរបស់យើងខ្លាយជាយុវជនហៅថាធំពេញវ័យអញ្ចឹងយើងត្រូវដើរទន្ទឹមគ្នាជាមួយយើងជាពុកម្ដាយយើងកុំដឹកដៃគេដើរពីមុខទៀតនោះ When they are 21, 22, 23, they get married, we have to walk behind them. ហើយដល់ពេលដែលកូនរបស់យើងអាយុ21, 22, 23ឡើងទៅគេមានគ្រួសារអញ្ចឹងយើងត្រូវដើរពីក្រោយកូនយើងវិញ Let them lead. យើងឲ្យគេនឹងរៀនដឹកនាំជីវិតរបស់គេ If we don't do that, we will fail as a parent because now we start to have conflict with them. បើសិនជាយើងមិនអាចធ្វើបែបនេះបានទេគឺយើងនឹងបរាជ័យក្នុងភាពជាឪពុកម្ដាយហើយពីព្រោះយើងមិនអាចធ្វើបែបនេះបាន So we have to continue to change, but then we have to understand differences. អញ្ចឹងគឺជាលក្ខណៈបន្តយើងត្រូវតែទទួលយកនៅដំណើរនៃការផ្លាស់ប្ដូរហើយយើងទទួលយកនៅភាពផ្សេងៗគ្នានៃការផ្លាស់ប្ដូរផងដែរ When we have more than one children, we cannot treat them exactly the same. We have to treat them all differently. At different age, different characters. ពេលដែលកូនរបស់យើងមានចាប់ពី2នាក់ឡើងទៅគឺយើងត្រូវដឹកនាំគេគឺប្រើរបៀបនៃការអប់រំរបស់គេគឺខុសៗគ្នាហើយពេលដែលកូនរបស់យើងមានអាយុកាលនៃការផ្លាស់ប្ដូរវ័យរបស់គេក៏យើងផ្លាស់ប្ដូររបៀបនៃការចិញ្ចឹមគេផងដែរ And we also have to teach them to respect differences. បាទហើយក៏យើងត្រូវបង្រៀនក្មេងហ្នឹងឲ្យគេចេះគោរពខុសៗគ្នារបៀបនៃការគោរពគឺខុសៗគ្នាដែរ This is as parent we teach them that people with different religion you have to respect them. បាទមានន័យថាគឺយើងបង្រៀនកូនរបស់យើងថាមនុស្សយើងគឺយើងមានភាពខុសៗគ្នាយើងមានជំនឿសាសនាខុសគ្នាអញ្ចឹងក៏យើងត្រូវតែគោរពអ្នកដែលមានជំនឿសាសនាខុសពីយើងផងដែរ Some children in the classroom are not maybe they're a little bit handicapped, you know, slow learner. Children have to learn to respect these differences. បាទអញ្ចឹងនៅក្នុងថ្នាក់រៀនមួយដែលកូនរបស់យើងរៀនជាមួយអាចថាពួកគាត់នឹងរៀនជាមួយក្មេងខ្លះដែលគាត់មានពិការភាពផ្នែកកាយសម្បទាឬក្មេងខ្លះមិត្តភ័ក្តិរបស់គាត់រៀនមិនសូវប៉ាកែអញ្ចឹងយើងបង្រៀនគាត់ឲ្យគាត់រៀនគោរពទៅលើមនុស្សផ្សេងៗមិត្តភ័ក្តិផ្សេងៗរបស់ខ្លួន Sometimes even in the same family, you know, some children may be suffering from learning difficulty or behavioral difficulty. Parents have to teach the other children to respect this because they're just differences. អញ្ចឹងបើសិននៅក្នុងគ្រួសារមួយដែលក្មេងម្នាក់ដែលគាត់រៀនមិនសូវលឿនរៀនមិនសូវបានប៉ាកែល្អដូចជាបងប្អូនរបស់គេម្នាក់ទៀតអញ្ចឹងក្នុងនាមជាឪពុកម្ដាយគឺត្រូវតែជួយបង្រៀនកូនដែលរៀនឆ្លាតហ្នឹងគឺឲ្យរៀនគោរពទៅលើប្អូនដែលឬក៏បងដែលគ្នារៀនមិនសូវចេះដូចខ្លួន From the very early age, and this is the best time to teach them when the early age, teach them to appreciate different kind of food. បាទអញ្ចឹងគឺតាំងពីក្មេងអាយុវ័យក្មេងមកយើងជាពុកម្ដាយទៅបង្រៀនក្មេងឲ្យគាត់រីកទទួលយកគោរពទៅលើម្ហូបអាហារផ្សេងៗគ្នា Many parents find that some children don't like certain food. បាទព្រោះមានឪពុកម្ដាយខ្លះគាត់សង្កេតឃើញថាកូនរបស់គាត់មិនចូលចិត្តម្ហូបអាហារណាមួយយ៉ាងខ្លាំងជាទីបំផុត So they think there's something wrong with this kid. បាទអញ្ចឹងគឺឪពុកម្ដាយគាត់គិតថាអូមានបញ្ហាហើយកូនរបស់គាត់ They just have different taste.
តែពិតម្ហូបអាហារគឺវាមានរសជាតិគឺខុសគ្នានឹងឯង Forcing them to eat certain vegetable is not going to make their life better. អញ្ចឹងគឺតាមរយៈការដែលយើងបង្ខំឲ្យកូនគឺបរិភោគជាតិបន្លែអ្វីដែលយើងគិតថាវាល្អតាមយើងគិតនោះគឺมันអាចធ្វើឲ្យអ្វីដែលឲ្យគាត់ល្អប្រសើរជាងធម្មតានោះទេ You can find that there are some different vegetable they like. They don't like certain vegetable. That's okay. ព្រោះយើងចាំថាមានបន្លែមានគុណភាពដូចគ្នាប៉ុន្តែអាចថាបន្លែផ្សេងគឺខុសៗគ្នាអញ្ចឹងគឺมันមានបញ្ហាទេដែលឪពុកម្ដាយឲ្យកូនអាចញ៉ាំបន្លែផ្សេងបាន And teach them different skill. បាទយើងអាចជួយបង្រៀនគាត់អំពីជំនាញផ្សេងបានច្រើនទៀត Music, art, sport, different kinds. បាទទាំងផ្នែកដូរតន្ត្រីកីឡាអញ្ចឹងគឺច្រើនប្រភេទបន្តទៅទៀត The third one is unity. បាទច្បាប់ទី3គឺការបង្រួបបង្រួមឬក៏ការរួមបញ្ចូល The best way to teach this is for father to love their mother. បាទរបៀបនៃការបង្រៀនកំណត់នេះទៅឲ្យកូនគឺវិធីតែមួយគត់ដ៏សំខាន់បំផុតគឺឪពុកគឺត្រូវតែស្រឡាញ់ម្ដាយរបស់កូនឲ្យបានខ្លាំង The mother to love their father and to love each other. That's the best way. ហើយម្ដាយរបស់កូនក៏ត្រូវតែស្រឡាញ់ឪពុករបស់កូនដែរអញ្ចឹងគឺស្រឡាញ់ស្វាមីរបស់ខ្លួនឲ្យខ្លាំងមិនតែគឺយើងត្រូវតែស្រឡាញ់គ្នាទៅវិញទៅមក In fact, perhaps that's the only way. សម្រាប់ខ្ញុំគិតថានេះជាមធ្យោបាយដែលល្អប្រសើរបំផុតតែមួយហើយ How can we teach our children peace outside the home when they see conflict every day? តើយើងបង្រៀនកូនរបស់យើងឲ្យគេមានខ្លាចជាបុគ្គលដែលមានសន្តិភាពនៅក្នុងសង្គមនៅខាងក្រៅបានយ៉ាងដូចម្តេចបើសិនតែក្មេងឃើញនៅក្នុងគ្រួសារឪពុកម្ដាយរបស់ខ្លួនគឺគិតតែវាយវ៉ាហាមានទំនាស់ជាមួយគ្នារាល់ថ្ងៃ All the different children with different idea, different age group have to be able to play together and work together. បាទអញ្ចឹងគឺក្មេងខុសៗគ្នាហើយមានកម្រិតខុសៗគ្នាមានពណ៌សម្បុរខុសៗគ្នាជាសាសខុសគ្នាគឺគាត់ត្រូវតែធ្វើការជាមួយគ្នាលេងជាមួយគ្នាជាក្រុម It's a lot easier than we think. បាទតែពិតទៅវាមានភាពងាយស្រួលជាងអ្វីដែលអលោកស្រីជាឪពុកម្ដាយគឺយើងគិតទៅទៀត Children love to work together. បាទក្មេងចូលចិត្តធ្វើការជាមួយគ្នាណាស់ Even difficult one. បាទសូម្បីតែក្មេងដែលពិបាកហ្នឹងក៏ចង់ដែរ Your daughter help you to look after the little one. They will love it. បាទអញ្ចឹងបើសិនជាយើងជាម្ដាយហ្នឹងគឺប្រាប់ឲ្យកូនថាកូនឯងជួយមើលប្អូនផងអញ្ចឹងគឺគាត់នឹងសប្បាយចិត្តនៅក្នុងការមើលហ្នឹង If children don't want to tidy their toys after they play, do it together. បាទបើសិនជាកូនហ្នឹងគឺគាត់លេងរបស់របរកតុកតារបស់លេងហើយមិនចេះចងទុករៀបចំទុកអញ្ចឹងគឺយើងឲ្យគាត់ហ្នឹងគឺធ្វើជាមួយគ្នា Once a week we can have organized a clean up together, clean the house together. បាទអញ្ចឹងអាចថាក្នុងមួយសប្តាហ៍ម្ដងគឺយើងបង្កើតជាបរិយាកាសមួយគឺធ្វើការជាមួយគ្នាជាក្រុមអញ្ចឹងឲ្យដល់ជួបផ្ទះសម្អាតផ្ទះទាំងអស់គ្នា Don't worry if they make more mess than they clean. Make them do it together anyway. បាទអញ្ចឹងគឺយើងកុំព្រួយបារម្ភជាមួយនឹងកូនរបស់យើងពេលដែលយើងឲ្យគាត់ជួយសម្អាតផ្ទះជំនួយការឲ្យគាត់ជួយសម្អាតផ្ទះធ្វើឲ្យប្រឡាក់ជាងការដែលមិនទាន់ជួបទៅទៀត It is the idea of working together that's more important than the result. ព្រោះអ្វីដែលយើងចង់បានគឺជាគំនិតនៃការធ្វើការជាមួយគ្នាមិនមែនយើងចង់ឲ្យគាត់ជួយសម្អាតផ្ទះណា This is one of the most important thing for parents to do, self-regulation. បាទចំណុចមួយទៀតនេះគឺជាចំណុចដែលសំខាន់ក្នុងនាមជាឪពុកម្ដាយគ្រប់រូបគឺយើងត្រូវធ្វើ All living system must be able to self-regulate. ពីព្រោះគ្រប់ប្រព័ន្ធមានជីវិតទាំងអស់ដើម្បីឲ្យយើងលូតលាស់ជោគជ័យគឺយើងត្រូវតែមានការត្រួតបញ្ជាទៅលើខ្លួនឯង Being different, they have to work together, there will be conflict. អញ្ចឹងនៅពេលដែលភាពផ្សេងៗគ្នារឿងដែលខុសគ្នាមនុស្សដែលខុសគ្នាធ្វើការជាមួយគ្នាគឺដំណោះគឺតែងតែកើតឡើង So parents will have conflict between husband and wife. អញ្ចឹងធម្មតាទេឪពុកម្ដាយក៏តែងតែមានដំណោះជាមួយនឹងរឿងស្វាមីភរិយាឆ្លោះគ្នាហើយ Because they're different. Father is different than mother. ហើយបានពេលខ្លះគាត់ឆ្លោះគ្នាដោយសារតែភាពផ្សេងៗគ្នាឪពុកខុសពីម្ដាយ I said if you've been married for about 6 months and you don't have a fight with your husband or your wife, be very careful. បាទអញ្ចឹងគឺខ្ញុំតែងតែជម្រាបជូនថាបើសិនជាឧទាហរណ៍អស់លោកស្រីដែលយើងរៀបការជាមួយគ្នាហើយលើសពី6ខែទៅនៃថ្ងៃអាពាហ៍ពិពាហ៍បើយើងអត់ឆ្លោះគ្នាអត់ប្រកែកគ្នាអត់មានដំណោះតរសោះគួរតែព្រួយបារម្ភទៅ Maybe you don't care for each other enough. បាទប្រហែលជាយើងមិនសូវខ្វល់អំពីគ្នាយកចិត្តទុកដាក់ជាមួយគ្នាឲ្យបានគ្រប់គ្រាន់ទេ Conflict is a natural part of a living system. តែប៉ុន្តែដំណោះហ្នឹងវាជាផ្នែកមួយដ៏សំខាន់នៃប្រព័ន្ធមានជីវិត If your children don't fight,
That's not a good sign. បាទបើសិនជាកូនរបស់យើងមិនចេះឆ្លោះគ្នាមិនចេះវាយគ្នានេះគឺជាសញ្ញាដែលមិនល្អមិនប្រក្រតីទេ I have 8 brothers and sisters, 8 in the family. សម្រាប់ខ្ញុំកើតមកមានបងប្អូន8នាក់ទាំងខ្ញុំមួយដែរថាបងប្អូនខ្ញុំ7នាក់ទាំងខ្ញុំ8នាក់ So you can imagine there is not 1 hour that nobody start fighting somebody else. អញ្ចឹងគឺអស់លោកស្រីឯងសម័យមើលគឺ8នាក់នៅជាមួយគ្នានឹង1ម៉ោងមិនថា1ម៉ោងឆ្លោះគ្នាទេ1ម៉ោងឆ្លោះគ្នាទេ And my father used to get very angry. បាទហើយឪពុកខ្ញុំក៏តែងតែមានអារម្មណ៍ក្តៅក្រហាយឬក៏មូម៉ៅពេលខ្លះ He said, why you cannot be like your cousin? បាទគាត់និយាយថាហេតុអីក៏កូនឯងទាំងអស់គ្នានឹងមិនដូចបងប្អូនចរមួយសោះចឹងហា Such a good children, they don't fight, you know. បាទគេនោះជាកូនដែលល្អមិនចេះឆ្លោះគ្នាដូចកូនឯងនឹងទេ It's true, they don't fight. បាទជាការប៉ុណ្ណាបងប្អូនចរមួយខ្ញុំមិនចេះឆ្លោះគ្នាមែន But if you look at it now, បាទប៉ុន្តែបើសិនជាយើងក៏លេខមើលទៅលើស្ថានភាពនៅពេលសប្តាហ៍ថ្ងៃនេះវិញ although my sister and my sister brother always fight together, we are as close as can be now. បាទត្បិតតែការពីយើងនៅពីក្មេងយើងឆ្លោះគ្នាយើងឆ្លោះវាយប្រហារគ្នាច្រើនមែនប៉ុន្តែរហូតដល់សប្តាហ៍ថ្ងៃនេះគឺយើងជាបងប្អូនដែលជិតស្និទ្ធជាទីបំផុតរហូតដល់សប្តាហ៍ថ្ងៃ I know where every one of my brother is what they're doing right now. បាទខ្ញុំរហូតដល់សប្តាហ៍ថ្ងៃខ្ញុំដឹងថាបងប្អូនប្រុសស្រីរបស់ខ្ញុំម្នាក់ៗគាត់នៅឯណាហើយគាត់កំពុងធ្វើអីសប្តាហ៍ថ្ងៃហ្នឹង But my cousin, when I asked them where's your sister, she said I haven't seen her for about 5 years. ប៉ុន្តែពេលដែលបងប្អូនចរមួយរបស់ខ្ញុំពេលខ្ញុំសួរថាឯណាទៅបងស្រីរបស់អ្នកគាត់ថាអូខ្ញុំមិនដឹងថាគាត់ទៅណាទេឥឡូវបាត់ជួបគ្នា5ឆ្នាំហើយ Fighting among siblings, among brothers sisters, actually make the system strong. អត់ទៅពិតការឆ្លោះគ្នារត់តំណោះជាមួយនឹងបងប្អូនបង្កើតនៅក្នុងគ្រួសារហ្នឹងវាជាសញ្ញាបង្ហាញពីប្រព័ន្ធមួយដែលរឹងមាំ Cat and dog do it all the time to prepare them for life. បាទយើងមើលដូចជាឆ្កែឆ្មាហ្នឹងវាធ្វើអញ្ចឹងដែរតាដល់អញ្ចឹងគឺជាដំណាក់កាលនៃការរៀបចំជីវិតមួយដ៏ល្អដ៏រឹងមាំនៅថ្ងៃអនាគត In the family we don't hurt each other very much. បាទព្រោះយើងនឹងថាបងប្អូនបង្កើតឆ្លោះគ្នាមែនប៉ុន្តែមិនទៅសម្លាប់គ្នាណាគ្រាន់តែមិនទៅធ្វើរឿងដែលធ្ងន់ធ្ងរទេ So it's practice for the real thing out there. អញ្ចឹងគឺជាដំណាក់កាលនៃការត្រៀមខ្លួនការអនុវត្តសាកល្បងដើម្បីរៀបចំពេលដែលជីវិតពិតពេលយើងធំទៅនៅក្នុងសង្គម Another thing, conflict is a kind of communication. បាទហើយម្យ៉ាងទៀតតំណោះវាអាចជាវាប្រៀបបានដូចជាដំណើរវាគឺជាដំណើរនៃការប្រស្រ័យទាក់ទងមួយអញ្ចឹង Husband and wife don't talk to each other is in trouble. បាទប្តីប្រពន្ធស្វាមីភរិយាដែលគាត់អត់និយាយដល់គ្នាគឺមានបញ្ហាហើយ But if they shout at each other, that's better than silence. បាទប៉ុន្តែបើសិនជាគាត់និយាយខ្លាំងដាក់គ្នាមែនសម្លុតគ្នាមែនវាគ្រាន់បើជាងការដែលយើងស្ងាត់អត់និយាយជាមួយគ្នាសោះនោះ Because they still communicating. ពូកាលណាគាត់ស្រ័យជាមួយគ្នានឹងវាជាមានលក្ខណៈជាការប្រស្រ័យទាក់ទងមួយដែរ So with my wife when we got married I said let's follow certain rule. បាទដូចជាភរិយារបស់ខ្ញុំពេលដែលខ្ញុំរៀបការឲ្យដំបូងគឺខ្ញុំនិយាយថាអូនណាយើងគួរតែគោរពទៅលើច្បាប់មួយដែលជាលក្ខជាមួយ I គ្នា said no matter how angry we are with each other we never stop talking. អញ្ចឹងថ្ងៃក្រោយទោះបីជាអូនដំបងឆ្លោះគ្នាខឹងគ្នាយ៉ាងណាក៏ដោយប៉ុន្តែច្បាប់មួយសំខាន់គឺកុំឈប់និយាយដល់គ្នា You can shout at me, I can shout at you, but we still talking. អញ្ចឹងថ្ងៃណាមួយអូនឯងអាចស្រែកឲ្យបងអាចស្រែកឲ្យអូនឯងវិញប៉ុន្តែធ្វើម៉េចកុំឈប់និយាយដល់គ្នាអូន Many divorces start with people stop talking to one another. បាទពួកយើងសង្កេតឃើញថាភាពការលែងលះរឿងប្តីប្រពន្ធជាច្រើនគឺផ្ដើមចេញពីការយើងខឹងគ្នាហើយឈប់និយាយដល់គ្នាហ្មង And the longer we don't talk to each other, the more difficult it is to talk. បាទហើយបើសិនជាយើងឈប់និយាយជាមួយគ្នានឹងយូរទៅវាកាន់តែយាទៅឱកាសនៃការត្រូវគ្នារកគ្នាវិញហ្នឹងគឺពិបាកហើយ Another thing that I said to my wife is no matter how angry we are with each other, we should never sleep in different bed. បាទច្បាប់ទី2ដែលខ្ញុំនិយាយជាមួយនឹងភរិយារបស់ខ្ញុំថាថ្ងៃក្រោយទោះបីជាអូនឯងឆ្លោះជាមួយបងខឹងបងយ៉ាងណាក៏ដោយបងខឹងអូនឯងខ្លាំងយ៉ាងណាក៏ដោយប៉ុន្តែពេលយប់ហាមគេងក្រែបែកគ្នា This idea that I angry with you, I take my pillow and sleep in the sofa, that's not a good idea. បាទអញ្ចឹងដូចជាកំណត់ការដែលបងខឹងជាមួយអូនឯងគឺបងថាឥឡូវបងទាញសឡុងនេះទៅខាងក្រៅគេនៅម្នាក់ឯងខាងក្រៅនេះមិនមែនជាកំណត់ដែលល្អទេ Also not good for the children to see that in the morning. បាទហើយនេះគឺជាមិនមែនជារឿងដែលល្អទេដែលកូនយើងឃើញឪពុកម្ដាយមានលក្ខណៈបែបហ្នឹងនោះ So we have to be able to self-regulate ourselves when we have conflict with each other.
bản chấtคือយើងត្រូវតែមានលទ្ធភាពនៃការត្រួតបញ្ជាឲ្យខ្លួនជាមួយនឹងខ្លួនឯងបានល្អពេលដែលយើងមានដំណោះនៅពេលណាមួយ Conflict between animal make them stronger. អញ្ចឹងដូចជាដំណោះនៅក្នុងជាមួយនឹងសត្វព្រៃក៏ជាលក្ខណៈមួយធ្វើឲ្យប្រព័ន្ធធ្វើឲ្យសត្វហ្នឹងគឺវារឹងមាំដែរ Two male tiger fight with each other. The winner make babies. The baby is the stronger baby. អញ្ចឹងដូចជាខ្លាឈ្មោលពីរវាមានដំណោះជាមួយគ្នាអញ្ចឹងអាចខ្លាឈ្មោលណាដែលវារឹងមាំវាមានឱកាសជន់ខ្លាញីពេលដែលកូនកើតមករឹងមាំដូចជាឪវាដែរ When father and mother have conflict, remember it's a conflict, not a contest. បាទអញ្ចឹងគឺថ្ងៃក្រោយពេលដែលម្ដាយឆ្លោះជាមួយឪពុកមានដំណោះជាមួយគ្នាអាហ្នឹងគេហៅថាដំណោះមិនមែនជាការប្រកួតប្រជែងទេ The difference between contest and conflict is that a contest is short term to decide who win, who lose. បាទភាពខុសគ្នារវាងការប្រកួតប្រជែងនិងដំណោះត្រង់ថាការប្រកួតប្រជែងគឺវាកើតឡើងក្នុងរយៈពេលខ្លីហើយជាគោលបំណងដើម្បីរកណាជាអ្នកឈ្នះ So when husband and wife, father and mother have conflict, the outcome should be not who win, who lose. The outcome should be strengthen the family. អញ្ចឹងគឺពេលដែលពុកម្ដាយគាត់ឆ្លោះគ្នាអញ្ចឹងគឺស្វាមីភរិយាឆ្លោះគ្នាអញ្ចឹងលទ្ធផលដែលយើងចង់បានមិនមែនចង់រកថាណាជាអ្នកឈ្នះណាជាអ្នកចាញ់ទេលទ្ធផលដែលយើងចង់បានគួរតែតើគំនិតណាតើយើងធ្វើម៉េចដើម្បីគ្រួសាររបស់យើងទៅមូលកាន់តែប្រសើរទៅនោះ So the result always that after this conflict or disagreement, the children should be better off. បាទអញ្ចឹងគឺលទ្ធផលដែលយើងចង់បានពីដំណោះរវាងយើងជាឪពុកម្ដាយហ្នឹងអញ្ចឹងគឺធ្វើម៉េចដើម្បីឲ្យកូនរបស់យើងក្លាយជាបុគ្គលកាន់តែមានភាពល្អប្រសើរជានេះ It's not important who wins, who lose. អញ្ចឹងគឺវាអត់សំខាន់ទេកាលណាជាប្តីប្រពន្ធយើងឆ្លោះគ្នាហើយប្រកែកគ្នាហើយយើងចង់រកណាជាអ្នកឈ្នះណាជាអ្នកចាញ់នោះ What do we want for our children? អញ្ចឹងពេលយើងប្រកែកគ្នាយើងមានដំណោះគឺយើងត្រូវគិតថាគំនិតរបស់យើងតើធ្វើម៉េចដើម្បីយើងរកគំនិតណាដែលល្អជួយឲ្យកូនរបស់យើងកាន់តែប្រសើរ But sometimes the situation can be very bad. បាទគ្រាន់តែពេលខ្លះស្ថានភាពខ្លះវាទៅជារឿងដែលអាក្រក់ទៅវិញ So there is no solution. អញ្ចឹងអាចថារឿងរ៉ាវអាក្រក់ខ្លះយើងមិនមានដំណោះស្រាយជាមួយគ្នា It is better to agree to disagree, to separate. បាទអញ្ចឹងគឺវាល្អប្រសើរទៅទៀតបើសិនជាយើងឯកភាពជាមួយនឹងភាពមិនឯកភាពគ្នាមិនថាចែកផ្លូវគ្នា We try and we try and we try but no solution. បាទលើឧបមាថាយើងជាប្តីប្រពន្ធយើងឆ្លោះគ្នាប្រកែកគ្នាប៉ុន្តែយើងព្យាយាមត្រូវគ្នាវិញព្យាយាមប៉ុន្តែដូចជាមិនស៊ីសង្វាក់គ្នា Better to separate. បាទអញ្ចឹងមជ្ឈបាយល្អប្រសើរបំផុតចែកផ្លូវគ្នាទៅ Rather than let the children suffer seeing the parent fighting every day until they become teenage. បាទព្រោះវាប្រសើរជាងការដែលយើងឲ្យកូនរបស់យើងជាទីស្រឡាញ់របស់យើងហ្នឹងបើកភ្នែកឡើងថ្ងៃណាក៏ឃើញឪពុកម្ដាយឆ្លោះគ្នាបើកភ្នែកឡើងឃើញឪពុកម្ដាយឆ្លោះគ្នាមិនល្អប្រសើរសម្រាប់កូនទេ But if we decided to break up, បាទប៉ុន្តែបើសិនជាយើងសម្រេចចិត្តថាឥឡូវលែងលះគ្នា we must not throw away the responsibility. បាទពេលដែលយើងមិនថាឧទាហរណ៍លែងលះគ្នាមិនមែនថាយើងត្រូវតែលែងលះអស់ទាំងការទទួលត្រូវនោះទេ So we have to continue to nurture the children. អញ្ចឹងយើងជាឪពុកម្ដាយទាំងសងខាងនេះយើងត្រូវតែបន្តអភិវឌ្ឍន័យថាការពារចិញ្ចឹមកូនរបស់យើងបន្តទៀត You can still be a super dad or super mom even though we separate. បាទទោះបីយើងលែងគ្នាក៏ដោយយើងនៅតែខ្លាចជាឪពុកនិងម្ដាយដែលអស្ចារ្យដដែល Not the best way to do it, but it's still possible. បាទការលែងគ្នានេះវាមិនជាជំរើសមួយដែលល្អទេប៉ុន្តែវាជាជំរើសមួយដែលប្រសើរដែរក្នុងស្ថានភាពខ្លះ